បាទជំរាបសួរប្រិមត្តរៀន podcast វិលត្រឡប់មកវិញជាមួយនឹងបាទគេហៅថា the finale episode របស់រដូវកាលទី2ដូចតែខ្ញុំនិយាយអញ្ចឹងថាមានភ្ញៀវតែមួយរូបគត់ដែលពេលដែលគាត់ចូលរួមខ្ញុំនឹងបញ្ចប់រដូវកាលទី2តែម្ដងដោយគ្មានលក្ខខណ្ឌហើយថ្ងៃនេះយើងមានវត្តមានពិសេសផងដែរជាមួយនឹងអតីតភ្ញៀវផងយើងដែលគាត់នឹងមកអង្គុយផ្ទាល់ធ្វើជា live reactor ក៏ដូចជា co-host បាទអូខេជម្រាបសួរបាទបាទជម្រាបសួរបាទមិញញ៉ាំបាយអស់2ចានបាទកាហ្វេអស់2កែវយើងកម្លាំងពេញបានប៉ុន្មានម៉ោងទេបាទ3ម៉ោងក៏បានដែរ3ម៉ោងបានដែរកាមេរ៉ាថតបាននាទីនិយាយច្រើនមែនតើ Let's go បាទដំបូងផុតបងសូមអរគុណមែនតើដែលអនុញ្ញាតឲ្យបងធ្វើ podcast ជាមួយដោយសារតែជាក់ស្ដែងនៅក្នុងការធ្វើ podcast នេះគឺវាមានយូរហើយបងព្យាយាមធ្វើឲ្យសង្គមយើងគាត់ស្គាល់បាទដូចជាបងឯងខ្ញុំដែរតាក់ទងជាមួយនឹងការគេថានិពន្ធចម្រៀងក៏ដូចជាធ្វើជាមួយនឹងវិស័យ hip hop ឲ្យវាគេថាគេទទួលយកថានឹងជាស្អីណាហើយដល់ពេលអញ្ចឹងគឺបងយល់អារម្មណ៍ថាយ៉ាងម៉េចប៉ុន្តែមិនមែនក្នុងន័យថាអូនឯងតែម្នាក់នៅក្នុងការធ្វើអ្វីដែលយើងធ្វើមកហ្នឹងឲ្យគេស្គាល់គឺមានសិល្បករជាច្រើនទៀតមានច្បងជាច្រើនទៀតដែលគាត់ធ្វើមកពីយូរហើយប៉ុន្តែគាត់ថាវាដល់ចង្វាក់មួយដែលទៅហ្មងដូចគ្នាដែរក្នុងការធ្វើ podcast ហ្នឹងបាទសម្រាប់ខ្ញុំឃើញទៅខាង Wanda មួយបាទមួយ team គឺគាត់ភាគច្រើនគាត់ចូលចិត្ត experiment ជាមួយរបស់ថ្មីគាត់ចូលចិត្ត try new thing អញ្ចឹងពេលដែលគាត់ធ្វើអាហ្នឹង success ទៅដូចបើកផ្លូវឲ្យអ្នកក្រោយដែលគាត់អត់ដែរសាក់អត់ដែរដឹងអញ្ចឹងណាបងត្រូវហើយឥឡូវយើងចូលសាច់រឿងគាត់ហ្មងព្រោះអីបងធ្លាប់ស្ដាប់គេថា music អូនឯងពីមុន like who you are right now អូនឯងធ្វើចម្រៀងដែរហើយមកពីខេត្តបងចង់បើនិយាយ personally មកបងចង់ដឹងថាអូនឯងធ្វើមិនដើម្បីពីមុនអូនឯងធ្វើតែលក្ខណៈដូចជាង pop ជាងចម្រៀងស្នេហាហើយរួចមកក៏បាត់បាទហើយបាត់មកក៏ you are who you are right now តើអូនឯងពេលដែលសម្រេចចិត្តថាទទួលយកថាអានេះវាអត់ត្រូវមួយយើងទេបាទយើងត្រូវស្វែងរកខ្លួនឯងបន្ថែមទៀតដើម្បីឲ្យថា you know like find your true self ហើយក៏ you know កាត់ឡើងទៅទៅជាផ្សេងបាទទៅជា Wanda ដែលគេស្គាល់សពថ្ងៃបាទបងឯងអាចចែកម្លែងតិចបានអញ្ចឹងរឿងហ្នឹងវាមានរឿងខាងក្នុងនឹងមិនតិចទៀតអូខេដោយសារតែពេលចាប់ផ្ដើមដំបូងខ្ញុំមើលទីផ្សារស្រុកខ្មែរដែរថាយើងធ្វើចម្រៀងប្រភេទណាដែលយើងដាក់ទៅចូលជាមួយនឹងមនុស្សដែលគាត់ស្រឡាញ់គាត់ពេញចិត្តអីអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមជាមួយនឹងរបៀប pop របៀប like យើង rap R&B យើងមានអីតទៅពេលថ្ងៃមួយខ្ញុំបានស្គាល់ខ្លួនឯងនៅបទចូលខ្ញុំចាប់ផ្ដើមអូខេនេះគឺជា the real Wanda នេះគឺជា Wanda ដែលខ្ញុំស្វែងរកនេះគឺជា Wanda មែនតើដែលខ្ញុំចង់បានអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមដូរ color ខ្លួនឯងតាំងពីបទចូលហ្នឹងមកហើយខ្ញុំគិតថាអាហ្នឹងខ្ញុំធ្វើត្រូវមែនតើដោយសារតែបើសិនជាយើងស្រឡាញ់អីយើងធ្វើហ្នឹង right អញ្ចឹងយើងក៏អត់បោះបង់ចោល R&B ឬក៏ប្រភេទបទអីមនោសញ្ចេតនាដែរដោយសារតែ color យើងនៅតែមានគ្រាន់តែថាយើងដូច Raven Black គាត់និយាយមុនហ្នឹងអញ្ចឹងគឺយើងស្វែងរក experience ថ្មីអ្វីដែលថ្មីជាមួយនឹងបារមីជាមួយនឹងខ្លួនឯងជាមួយនឹង fan ជាមួយនឹងគ្រប់គ្នាដែលតាមដានខ្ញុំអញ្ចឹងអានេះគឺជាកំឡុងពេលហ្នឹងគឺខ្ញុំស្វែងរកខ្លួនឯងខ្លាំងមែនទែនហើយខ្ញុំក៏អរគុណដែលខ្ញុំអាចស្វែងរកខ្លួនឯងបានលឿនត្រូវពេលចង់បកទៅកន្លែងចូលនឹងបន្តិចថាតើពេលហ្នឹងយើងតែងតែមានកូនចិត្តថាចង់ធ្វើបទ rap តាំងពីដើមមកតែយើងអត់ដឹងថាយើងត្រូវមកអាហ្នឹងអត់ឬមួយក៏ដល់ពេលធ្វើបទចូលហ្នឹងឃើញមកគឺដឹងតែខ្លួនឯងស្រឡាញ់លើអាហ្នឹងភ្លាមពេលធ្វើបទចូលហ្នឹងហ្មងបើនិយាយទៅតាំងពីដើមមកគឺខ្ញុំជាមួយនឹង rap music ហ្នឹងហើយគាត់ថាខ្ញុំត្រូវផាត់ color ខ្លួនឯងនៅពេលដំបូងយើង color យើង start មកជាមួយនឹងបទស្នេហាគឺយើងរៀបទីផ្សាររបស់យើងត្រូវដែរជំនាន់ហ្នឹងគឺខ្ញុំមើលតាមប្រភេទអារម្មណ៍មនុស្សគាត់ចូលចិត្តស្ដាប់របៀបស្នេហាជាណារបៀបឈឺទេរបៀបភ្លៀងហើយអូនហ្នឹងអាហ្នឹងគឺខ្មែរយើងចូលចិត្តរបៀបអញ្ចឹងហើយខ្ញុំក៏មើលតាមសម័យកាលដែរដល់ពេលដែលខ្ញុំគិតថាខ្ញុំហេតុអីក៏ខ្ញុំមិនព្រមនាំចូល hip hop flavor ថ្មីមួយឲ្យស្រុកខ្មែរបាទហេតុអីក៏ខ្ញុំព្រមនាំ flavor មួយទៀតហើយខ្ញុំគិតថាខ្ញុំអាចធ្វើបានតើហេតុអីបើខ្ញុំត្រូវដើរតាមផ្នត់គំនិតរបស់មនុស្សគ្រប់គ្នាទាំងអស់តម្រូវអារម្មណ៍គេពេកទៅពេលខ្លះយើងតម្រូវខ្លួនឯងព្រោះយើងត្រូវស្វែងរកខ្លួនឯង right អញ្ចឹងខ្ញុំដល់ចំណុចមួយដែលខ្ញុំចាប់ផ្ដើមរៀងឆ្លោះជាមួយនឹងខ្លួនឯងដែរដោយសារតែយើង fight យើងចង់ដឹងថា
មួយណាជា the real one ដែរ Yeah បាទបាទអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមខ្ញុំចាប់ផ្ដើម debate មួយខ្លួនឯងខ្ញុំគិតថាវាដល់ពេលមួយដោយសារតែខ្ញុំចំពេលដែលបារមីបង Laura shout out ទៅបង Laura គាត់ហៅខ្ញុំទៅមើលកុងត្រាដែរអូបើអាច tell story នឹងបន្តិចផងថាហេតុអីបានបងចង់ដឹងដែរហើយចាំបង share story បងស្គាល់ Laura តាមណាដែរអូខេអញ្ចឹងអាហ្នឹងចូលដល់រឿងខ្ញុំមួយបារមីជាមួយនឹងបង Laura គឺនៅពេលដែលគាត់ហៅខ្ញុំទៅជួបគាត់ដំបូងមើលកុងត្រាគឺខ្ញុំសឹងថាខ្ញុំ ignore គាត់មកដោយសារតែនៅពេលដែលយើងស្ដាប់កុងត្រាធម្មតាយើងអាចអៅរឿងអីទាំងអស់បានទេរឿងកុងត្រាមួយខ្ញុំមានបទពិសោធន៍ជាមួយកុងត្រាច្រើនមែនតើជីវិតខ្ញុំជាមួយនឹងកុងត្រាហ្នឹងគឺខ្ញុំមានបទពិសោធន៍ច្រើនហើយត្រឡប់ទៅបង Laura វិញពេលហ្នឹងបើតាមខ្ញុំចាំអានេះខ្ញុំចាំរឿងអស់ហ្នឹងច្រើនព្រោះវាជារឿងល្អហើយក៏ជារឿងកំ pl ែងមួយសម្រាប់ខ្ញុំដែរគឺខ្ញុំយើងមើលទៅវាមិនមែនឆ្លើយវាមិនមែនយើង ignore គាត់ហ្មងយើងអត់និយាយមួយគាត់ហ្មងឯងគ្រាន់តែថាយើងប្រយ័ត្នខ្ញុំមានតែពាក្យ3ម៉ាត់ទេខ្ញុំមានតែ okay yes and no បាទខ្ញុំទៅជួបគាត់ពាក្យ3ម៉ាត់ហ្នឹងហើយខ្ញុំបាត់មួយខែបាទខ្ញុំបាត់មួយខែហ្នឹងខ្ញុំទៅធ្វើអីគេខ្ញុំទៅធ្វើបទចូលតើខ្ញុំមានសមិទ្ធផលអីនៅក្នុងដៃបើខ្ញុំត្រឡប់ទៅវិញអូខេបងខ្ញុំសុំមើលកុងត្រាម្ដងទៀតដល់លើកនេះយើងកាន់បោកឲ្យគាត់មើលតែម្ដងបាទព្រោះខ្ញុំមានកំណត់មួយទៀតខ្ញុំគិតថាការឯករាជ្យគឺសំខាន់បាទការឯករាជ្យគឺសំខាន់ប៉ុន្តែក្រុមការងាររឹតតែសំខាន់នៅពេលដែលខ្ញុំយល់ព្រោះដោយសារបើសិនជាយើងឯករាជ្យយើងលយមែនយើងអស់ចាមែនប៉ុន្តែយើងមានរឿងច្រើនដែលយើងត្រូវធ្វើម្នាក់ឯង right ឧទាហរណ៍ថាថ្ងៃមួយយើងធំទៅយើងធំមែនតើយើងត្រូវកាន់ building 10តែយើងធ្វើម្នាក់ឯងកើតទេអត់កើតទេយើងប្រកាសជាត្រូវការបុគ្គលិកគាត់ថាថ្ងៃនេះយើងធ្វើការជាមួយគេថ្ងៃក្រោយយើងអាចធ្វើការជាមួយនឹងធ្វើជាដៃគូរបស់គេឬក៏ធំជាងគេឬក៏អីអាហ្នឹងគឺនៅលើសមត្ថភាពរបស់យើងវ៉ាវមិញអូនឯងបរៀនបងបន្តិចដែរតើតូនជាមួយនឹងរបៀបជួបដំបងរួចអត់តន់និយាយអីច្រើនទេណាការពិតអានេះគឺជាឧទាហរណ៍មួយដែរនៅក្នុងការធ្វើការជាទូទៅឧទាហរណ៍បើសិនជាបណ្ដាពេលហ្នឹងជួប Laura រួចអូខេពេលដំបូងអូខេសប្បាយចិត្តគាត់ហៅចូលខ្ញុំប្រកាសជាព្រោះអ្វីដែលអូនឯងប្រាប់អំបញ្ញមិញហ្នឹងគឺវាឲ្យតម្លៃទៅលើគេហៅថាស្នាដៃដែលភាសាខ្មែរយើងវាច្រើនចាស់តែសួរថាហើយរៀនចប់សញ្ញាបត្រអីគេខ្លះតែពាក្យហ្នឹងពាក្យបាត់ហ្នឹងបើនិយាយពាក្យលេងវាបាត់មែនបាត់ឈឹងបាទប៉ុន្តែអ្វីដែលអូនឯងបានធ្វើអំបញ្ញមិញហ្នឹងគឺតកតងជាមួយនឹងថាយើងចង់មើលថាខ្ញុំនឹងរុញឲ្យវាទៅដល់កម្រិតណាដែលយើងអាចបង្ហាញថាបើសិនជាយើងបានកម្រិតនេះយើងទទួលបានផលប៉ុណ្ណានិយាយថាប្រាក់ខែវិញទៅមក 1000 នេះទៅមកវិញមិន 2000 3000ព្រោះយើងមានគុណភាពរបៀបថាស្នាដៃយើងមួយដែលពួកគាត់ឃើញថាយើងអាចទៅណាកើតល្អមែនតើព្រោះពេលដែលអូនឯងនិយាយហ្នឹងបងចាំបាន Laura គាត់ Laura I'm sorry if I talk about you but it's a good story ព្រោះអីពេលដែលគាត់មកពីអាមេរិកភ្លាមគាត់តាក់ទងជាមួយនឹងក្រុមហ៊ុនច្រើនពួកគាត់ឆ្លាញ់វិស័យសិល្បៈនៅខ្មែរមែនទែនហើយគាត់ចង់ធ្វើឲ្យវិស័យតន្ត្រីចម្រៀងហ្នឹងទៅកម្រិតមួយទៀតគាត់តាក់ទងទៅហើយកាលនៅបងនៅក្រុមហ៊ុនចាស់អញ្ចឹងក៏បងត្រូវតំណាងក្រុមហ៊ុនទៅជួបគាត់អញ្ចឹងណានិយាយមួយគាត់តាក់ទងជាមួយនឹងចក្ខុវិស័យគាត់ទៅថ្ងៃក្រោយស្អីខ្លះហើយបងសប្បាយចិត្តមែនទែនដែលឃើញគាត់បានថាធ្វើអ្វីដែលគាត់និយាយបានហើយមនុស្សគាត់បងគាត់ថាអនឡាញធ្វើការមួយគាត់ហ្នឹងគឺអត់ខុសទេដោយសារគាត់ចូលចិត្តទៅលើអ្វីដែលមើលឃើញភ្នែកយើងធ្វើការមួយមនុស្សបែបហ្នឹងបាននេះវាថាយើងនិយាយមិនសូវនេះទេធ្វើចាញ់ដែលហៅថារបស់ដែលយើងថាអូខេខ្ញុំអាចធ្វើ1 2 3តែស្រាប់មកធ្វើអត់បាន3ធ្វើបាន1យូរទៅវាលេងប្រៃគេទៅមកប្រៃមែនអត់ហ្នឹងហើយដល់ពេលអូនឯងមកអង្គុយមួយបងអញ្ចឹងក៏បងនឹកឃើញពេលដែល audience បងគាត់ចេះសួរថាពេលណាអូនឯងឡើងមកអញ្ចឹងបងក៏នេះដែរបងក៏ stay true to my word ដែរពេលដែលបងប្រាប់គាត់ថាពេលដែលបានដាក់អញ្ជើញចុះបងនឹងបញ្ចប់ដោយការព្រោះអីបងជួយចាក់ទៅលើការចែកម្លែកបទពិសោធន៍ចែកម្លែកផ្នែកគំនិតក៏ដូចជាចែកម្លែកនៅសាច់រឿងរបស់បុគ្គលដោយបងនិយាយអញ្ចឹងថាបុគ្គលហ្នឹងគាត់អាចនិយាយរឿងពិតឬក៏មិនពិតអាស្រ័យទៅលើការទទួលខុសត្រូវផងគាត់ទេប៉ុន្តែអ្នកដែលគាត់ស្ដាប់ហ្នឹងគាត់នឹងទទួលបាននូវមេរៀនជីវិតហើយបងចង់សួរបន្ថែមបន្តិចព្រោះ Raven មិញជួយសួរល្អមែនតើពេលដែលអូនឯងក្នុង process នៅក្នុងការស្វែងរក color ខ្លួនឯងI like that word a lot
ពួក color ហ្នឹងវាវកបញ្ចូលទាំងសខ្មៅដែរ មានន័យមែនតើ បាទមានន័យបាទ ខ្ញុំតែមិនចេះក្រោយដែរគេប្រើភាសា color ហ្នឹងទៅលើ អត់ទេនៅក្នុងការថតរូបសំខាន់ color គឺអាចធ្វើឲ្យមនុស្សមានអារម្មណ៍សប្បាយចិត្តកើតទុកឬក៏នឹកឃើញរឿងអតីតកាលឬក៏មានក្តីសង្ឃឹមច្រើនប៉ុន្តែនៅក្នុងការស្វែងរក color អីហ្នឹងអានេះ title ហ្នឹងណា title បាទតើមានអ្នកណាគេដែលជួយជំរុញរឿងឬក៏យើងយកគេហៅថាការឈឺចាប់របស់យើងដែលយើងមានពីមុននៅក្នុងការបាត់បង់ណាពោះបងនិយាយមួយភ្ញៀវភាគច្រើនគឺបងផ្ដោតទៅលើសមិទ្ធផលល្អប៉ុន្តែសម្រាប់អូនឯងបងនិយាយហ្មងដែលបងឃើញពីក្រៅហ្មងណា you fail before បាទ ហើយ but you made it you know មានរឿងច្រើនដែល fail ខ្ញុំប៉ុន្តែដូចតែខ្ញុំធ្លាប់ផុសខ្ញុំមានការដែលខ្ញុំផុសមួយខ្ញុំអត់សូវចេះសរសេរ caption នៅលើ social media វែងទេខ្ញុំខ្លីៗកាត់ស្រួលយល់ប៉ុន្តែការខ្ញុំចាំកាលហ្នឹងខ្ញុំ2020ខ្ញុំគិតខ្ញុំផុសថាពាក្យថាបរាជ័យគឺជាបទពិសោធន៍ខ្ញុំ I'm like fuck that shit បរាជ័យគឺជាបទពិសោធន៍មិនមែនជា quote របស់ខ្ញុំទេ yes មិនមែនជាអ្វីដែលត្រូវបង្រៀនមនុស្សឲ្យប្រើពាក្យហ្នឹងទេព្រោះបរាជ័យមិនមែនជាបទពិសោធន៍ទេបើសិនជាយើងគិតថាបរាជ័យជាបទពិសោធន៍ចឹងថ្ងៃក្រោយយើងនៅតែបរាជ័យព្រោះវាជាបទពិសោធន៍របស់យើងបរាជ័យត្រូវតែខ្លាំងជាងបទពិសោធន៍បើសិនជាយើងបរាជ័យហើយងើបមកវិញយើងត្រូវតែខ្លាំងជាងបទពិសោធន៍ដែលយើងបរាជ័យអានេះគឺជាអ្វីមួយដែល inspire ខ្ញុំហើយខ្ញុំមានផ្នត់គំនិតនឹងមកវាធ្វើឲ្យខ្ញុំបានជួបជាមួយនឹង team ការងារខ្ញុំចង់ shout out ទៅបារមីដំបងដែលគាត់ជឿទុកចិត្តលើខ្ញុំគាត់មើលឃើញខ្ញុំហើយអរគុណមែនតើសម្រាប់ការផ្ដល់ជាកម្លាំងចិត្តរហូតមកដល់ឥឡូវខ្ញុំចង់អរគុណទៅកាន់ fan ខ្ញុំដែរដោយសារតែមានពួកគាត់ទើបខ្ញុំមានថ្ងៃនេះដែរហើយខ្ញុំក៏ចង់អរគុណទៅខ្លួនឯងបន្តិចដែរដែលបានធ្វើរឿងអស់ហ្នឹងទាំងដែលនេះគឺជាអ្វីដែលខ្ញុំធ្វើម្នាក់ឯងបាទ color everything គឺខ្ញុំស្វែងរកខ្លួនឯងខ្ញុំព្យាយាមដាក់សម្ពាធឲ្យខ្លួនឯងខ្ញុំព្យាយាមធ្វើការថ្ងៃយប់ខ្ញុំព្យាយាមកាត់បន្ថយពេលសម្រាប់ខ្លួនឯងសឹងថាគ្រប់បែបយ៉ាងពេលវេលាដែលជួបជុំគ្រួសារពេលវេលាដែលសំខាន់ខ្ញុំកាត់ចោលដោយសារហេតុអីខ្ញុំត្រូវការត្រឡប់មកវិញជាមួយនឹងអ្វីដែលខ្លួនឯង fail ខ្លួនឯងធ្លាប់ fail ដោយសារខ្ញុំ fail រឿង betray នៅពេលដែលគេចាក់ខ្ញុំនៅពេលដែលsomething like this គឺវាធ្វើឲ្យខ្ញុំទទួលយកបានបាទនៅពេលដែលចាក់ពីក្រោយខ្នងរឿងនឹងមួយគឺខ្ញុំទទួលយកបានហើយខ្ញុំជួបវាច្រើនមែនតើបងនិយាយរឿងចាក់ហ្នឹងនិយាយទៅបងគិតថាក្នុងបទពិសោធន៍មនុស្សជីវិតម្នាក់ហ្នឹងមានទាំងអស់ប៉ុន្តែគាត់ថាអ្នកខ្លះគាត់ដឹងក្រោយឬក៏ដឹងមុនបាទបើយើងទុកវាយូរកាន់តែពិបាកបើនិយាយបទពិសោធន៍ជីវិតបងវិញបងមានថ្ងៃហ្នឹងគឺដោយសារការចាក់ហ្នឹងឯងបាទចាក់ហ្នឹងបើន័យថាyou know បដំឆែបយូរំភើពេក no បងនិយាយថាយើងនិយាយថាវាអាចជាពាក្យសម្ដីវាអាចជាទង្វើវាអាចជាការមើលស្រាលឬក៏ការដែលគាត់ចង់បដៅយើងប៉ុន្តែគាត់ធ្វើឲ្យយើងនឹងមានអារម្មណ៍ថាយើងគួរតែទទួលបានពាក្យល្អជាងនឹងអញ្ចឹងណាអញ្ចឹងវានៅតាមកម្រិតបទពិសោធន៍មនុស្សរៀងៗខ្លួនប៉ុន្តែបើសិនជាមនុស្សនឹងមិនចេះឈឺទេគឺគាត់នឹងអត់ងើបទេហើយបើសិនជាគាត់បដ ாய் ឲ្យអាការដែលយើងធ្លាប់រងថាអំពើមិនល្អមកលើខ្លួនរួចទៅទៅត្អូញត្អែដោយមិនធ្វើសកម្មភាពលទ្ធផលចុងបញ្ចប់គឺយើងអត់មានអីទេមនុស្សដែលមានកំណត់គឺមនុស្សដែលរើពេលដែលគេកំពុងតែគៀបបើគឺយើងត្រូវធ្វើម៉េចកុំឲ្យឱកាសដែលយើងកំពុងតែមនុស្សដែលមានគេថាមានកម្លាំងខ្លាំងហើយមានគេថាទឹកចិត្តមោះមុតខ្លាំងហ្នឹងគឺពេលដែលគាត់កំពុងតែតល់ច្រកបើបងវិញបងថាមនុស្សអាចខុសគ្នាដែរគាត់ថាពេលបងពេលណាតែគេឲ្យបងទៅតល់ច្រកអីអញ្ចឹងនឹងកម្រាស់ប៉ុណ្ណាក៏បងដល់ឲ្យខ្ទេចដែរអាហ្នឹងបងតស៊ូអញ្ចឹងហ្មង you need to មនុស្សយើងគឺមាន limit គ្រប់គ្នាបាទមនុស្សគឺយើង set standard មកទោះបីជាយើងចិត្តព្រះមិនក៏ដោយយើងមាន limit របស់យើងអាចបើសិនជាអ្នកឯង cross the line អ្នកឯងត្រូវតែថយបន្តិចឬក៏ខ្ញុំត្រូវថយបន្តិចឬក៏ខ្ញុំត្រូវតែបុកចូលអាហ្នឹងគឺជាអ្វីមួយដែលបង្រៀនខ្ញុំពីដើមមកជាគ្រឹះរបស់ខ្ញុំហ្មងបើសិនជាធ្វើឲ្យមួយសុចរិតទៀងត្រង់គុណធម៌សច្ចធម៌អាហ្នឹងគឺជាមនុស្សផុសពិតអាហ្នឹងគឺជាអ្វីដែលយើងធ្វើទៅវាសាយភាយក្លិនល្អគេឈ្មោះល្អសម្រាប់ខ្លួនឯងដែរ Well that's good man ហើយអារឿងដែលយើងឆ្លងកាត់ច្រើនហ្នឹងក៏យើងឆ្លងកាត់តែច្រើនយើងកាន់តែតាន់បាទចាក់អត់ចូលទេមកមុខមិនមែនមុខក្រាស់ទេតាន់អត់ទេបងប្រើភាសាហ្នឹងដែរតាន់ហ្នឹងតែយើងគីឡូចាស់តាន់ណាបាយអត់ឈឺអត់ទេរឿងតាក់ទងមួយហ្នឹងអត់ឯងនិយាយថាយើងធ្វើជាមនុស្សល្អចិត្តស្មោះត្រង់អីហ្នឹងបងនិយាយត្រង់អានេះគឺជាគុណភាពនៃ
ការរស់នៅ បាទ ព្រោះគ្មានពីណាគេម្នាក់អាចដើរផ្លូវត្រង់រហូតទេប៉ុន្តែយើងត្រូវ aware ដោយសារយើងមានមនុស្សជុំវិញខ្លួនយើង បាទ គាត់ជួយទប់ហើយមានមិត្តភ័ក្តិមានមនុស្សជាទីស្រឡាញ់ឬក្រុមការងារដែលអូនឯងនិយាយមិញតាក់ទងជាមួយនឹងof course អ្វីដែលអូនឯងធ្វើមកហ្នឹងគឺអូនឯងជាអ្នកធ្វើទាំងអស់ក្នុងការស្វែងរក color ខ្លួនឯងប៉ុន្តែក្រុមការងារគាត់ជួយហើយបើន័យថាអ្នកនៅជុំវិញខ្លួនយើងតាំងចាក់តាំងជួយទាំងអីហ្នឹងគឺវាមានគ្រប់សពហើយ គ្រប់ទាំងអស់ ប៉ុន្តែជំរើសមិនយើងដែលបងធ្លាប់និយាយថាកុំឲ្យជំរើសដែលខ្លួនឯងជ្រើសរើសហ្នឹងជាជំរើសគេខុសត្រូវយកទៅ សំខាន់អ្នកឯងជ្រើសរើសផ្លូវហ្នឹងដើរផ្លូវហ្នឹងហើយទៅដល់កន្លែងណាគឺឲ្យមានពាក្យថាអញរើសផ្លូវហ្នឹងដើរឲ្យដល់ហ្នឹងហើយបើថាវាត្រូវក៏យកទៅបើថាខុស you do more it's not enough no regret more yeah no regret វាអញ្ចឹងឲ្យការរស់នៅតាក់ទងជាមួយនឹងនេះនឹងហើយដូចបងនិយាយអញ្ចឹងថាគ្មានវិណាគេល្អឥតខ្ចោះទេបងសួរមួយទៀតពូបងស្ដាប់ចម្រៀងអូនឯងមកបត់បងស្ដាប់ញឹកមែនទេពេលដែលបងធ្វើការថត B-roll អីហ្នឹងដោយសារ I think like parole បើបងចម្រៀងបើបងស្ដាប់ my honest opinion ណាខ្ញុំអត់សូវខ្វល់ពីចង្វាក់ទេខ្ញុំខ្វល់ពី parole ច្រើនជាងពួក parole Nightingale you know favorite song របស់ខ្ញុំ yeah ព្រោះអីនិយាយ principle ដែរដោយសារ parole ក៏ដូចជាគេថា melody ហើយនឹងសំឡេងអូនឯងពេលបត់ច្រៀងបត់ហ្នឹងបងយល់អារម្មណ៍ថាអូនឯងមនុស្សអត់សូវបាននេះទេគេថាអត់ចូលចិត្តសម្រាកមិនអត់សូវបានគេគឺអត់ចូលចិត្តសម្រាកបើន័យថាចាត់ទុកថាពេលណាដែលយើងខ្ជិលយើងបាត់បង់ឱកាសហើយចូលចិត្តថាអូខេបងដូចគ្នាបើគំនិតផងបងមកគាត់ថាអ្នកដេកច្រើនគឺមនុស្សខ្ជិលហើយពេលណាដែលយើងខ្ជិលយើងដេកច្រើនគេទៅមុនយើងហើយអញ្ចឹង advantage ផងបងអ្នកឯងគេខ្ញុំធ្វើការពេលដែលខ្ញុំធ្វើការដល់កម្រិតមួយដែលខ្ញុំគិតថាខ្ញុំហួសអ្នកឯងផុតហើយខ្ញុំអាចគេបន្តិចឲ្យអ្នកឯងចិត្តដល់ខ្ញុំទៅទៀតអានេះ creativity ផងបងណាគឺអញ្ចឹងហើយ always evolving ព្រោះបងធ្វើ content អីនេះគឺបងមើលហ្មងបើសម្រាប់ Raven ក៏បងមើលដែរតែឯកូននេះដល់ណាហើយអត់កើតទេវាចិត្តដល់ហើយឯងទៅទៀតព្រោះយើងចង់ lead I think you know this feeling បើសិនជាយើងចង់ lead យើងត្រូវតែ lead យើងមិនអាចចង់ lead គេឬយើងអង្គុយនិយាយអូខ្ញុំចង់ទៅដឹកនាំអ្នកឯងហើយយើងត្រូវតែ earn respect from people around you right បាទសម្រាប់ខ្ញុំខុសពីបងបន្តិចដោយសារតែដូចបងនិយាយចំណុចថាបើសិនជាយើងចង់ឈ្នះខ្លួនឯងយើងធ្វើការយើងអត់គិតថ្ងៃយប់ទេត្រូវអត់អាហ្នឹងគឺជាអ្វីដែលយើងថាយើងចង់ឈ្នះខ្លួនឯងយើងចង់សល់ backup សម្រាប់ខ្លួនឯងមាន vacation សល់ backup សម្រាប់ថ្ងៃក្រោយបានជួបជុំគ្រួសារអញ្ចឹងយើងធ្វើមុនហើយអញ្ចឹងយើងធ្វើទុកវាហើយនៅពេលដែលថ្ងៃណាដែលយើងអស់កម្លាំងយើងឈប់វាដែរយើងប៉ាក់វាដែរប៉ុន្តែសម្រាប់ខ្ញុំដែលខ្ញុំថាខុសបន្តិចហ្នឹងដោយសារតែសម្រាប់ខ្ញុំផ្ទាល់បើសិនជាមួយថ្ងៃហ្នឹងខ្ញុំអត់បានធ្វើអីដែលមានប្រយោជន៍ទេគឺខ្ញុំសោកខ្លួនឯងអានេះគឺជា quote របស់ខ្ញុំដែរតែមានប្រយោជន៍ហ្នឹងសម្រាប់ខ្លួនឯងឬមួយក៏សម្រាប់សម្រាប់ខ្លួនឯងព្រោះថាខ្ញុំចង់និយាយថាខ្ញុំអត់ដឹងថាខ្ញុំទៅត្រូវផ្ចាញ់ផ្សាណាគេខ្ញុំអត់ដឹងថាខ្ញុំត្រូវប្រកួតមួយខ្លួនឯងខ្ញុំត្រូវប្រកួតមួយណាគេ it's like ដូច Peaky Blinder អញ្ចឹងខ្ញុំដល់ពេលចុងក្រោយបើខ្ញុំស្គាល់ថាខ្ញុំប្រកួតមួយខ្លួនឯងខ្ញុំប្រកួតមួយខ្លួនឯងអាចឧទាហរណ៍មួយបានតែថ្ងៃធម្មតាតើអ្វីទៅដែលអាចថាជាមានន័យសម្រាប់យើងនៅពេលដែលខ្ញុំបានធ្វើ play ឬក៏ធ្វើចប់មួយបទអញ្ចឹងថ្ងៃណាមួយវា load ទៅដល់5ថ្ងៃខ្លះវា load ទៅដល់10អា creativity យើងដល់ពេលអញ្ចឹងវាបង្ខំឲ្យយើងអត់បានសម្រាប់ប៉ុន្តែយើងសប្បាយចិត្តយើង satisfy ជាមួយការងារយើងដោយសារតែយើងគិតថាអូធ្វើបាន2មិនក៏បានជួបម៉ាក់ថែម3ថ្ងៃទៀតដែរបាទយើងគិតអញ្ចឹងយើងយកអាកម្លាំងហ្នឹងគឺជា inspiration គ្រួសារគឺជាអ្វីមួយដែលធ្វើឲ្យយើងគឺកក់ក្ដៅមែនតើធ្វើឲ្យយើងចង់ជួបគាត់ធ្វើឲ្យយើងចង់ឥឡូវម៉ាក់ខ្ញុំគាត់មកលេងខ្ញុំទៀតបាទដោយសារអីកូនអត់មានពេលវេលាឲ្យគាត់បាទអញ្ចឹងគាត់ឡើងមកផ្ទាល់គាត់ឡើងមកអើយកូនអញអើយកុំខំផឹងពេកមើលខ្លួនឯងផងអីចេះប៉ុន្តែខ្ញុំនិយាយថានៅក្នុងអាយុនេះគឺជាវ័យមួយដែលយើងចង់បានចង់មានចង់បានចង់ចេះចង់ដឹងដូចបងរៀនថតអញ្ចឹងគាត់អាយុ80គាត់ទៅជាអូលោកតារៀនថតដែរចឹងគាត់នៅតែរៀនរហូតដូចតែខ្ញុំដែរទេខ្ញុំរៀនរាល់ថ្ងៃរៀនរាល់ថ្ងៃរៀន mix master រៀនធ្វើ play រៀនអីផ្សេង creativity មួយថ្ងៃវារងចាំតែយើងទេណាស់តែយើងមិនចាប់តាត្រូវហើយបងគាត់ថាតារាបណាយើងនៅរៀនយើងនៅតែទៅមុខបើយើងឈប់រៀនគឺ that's it that's your limit ព្រោះបងក៏ធ្លាប់ផ្សាយបញ្យល
audience បងដែរដែលគាត់សួរថាមិនក៏ដាក់រៀនថតមកថាព្រោះអីពេលដែលបងធ្វើ content បរៀនពួកគាត់ទៅបងចេះថែមឲ្យបងពេលខ្លះបង discover while doing I think you too when like ពេលអូនឯងto say lyric ឬក៏អូនឯងគិតពី melody ណាមួយឬក៏ធ្វើ beat អីមួយអញ្ចឹង like through that process you find something else ប៉ុន្តែវាកើតឡើងចេញពីការធ្វើវាមិនមែនកើតឡើងចេញពីការបង្ងើយកន្តើយទេអាហ្នឹងវាគាត់ព្យាយាមធ្វើខ្លួនឯងដល់ពេលចេះច្រើនទៅអាហ្នឹងបានវាសិតតែបូកបញ្ចូលមកជា color របស់យើងទាំងអស់អញ្ចឹងបានថាខ្ញុំតែងតែនិយាយក្នុង reaction ច្រើនមែនថាអូបទនេះវាលយមែនតែមាន color វ៉ាន់ដាអាហ្នឹងអ្វីដែលខ្ញុំចង់បើថាតែគាត់រៀនធ្វើរៀនអីខ្លួនឯងទាំង beat ទាំងអីខ្លួនឯងគឺអារម្មណ៍របស់យើងគឺបញ្ចូលទៅទាំងភ្លេងទាំងចម្រៀងទាំង lyric ទាំងអីឥឡូវមាន mix master ក៏គេមានអារម្មណ៍គេដែរទៅអត់តាមបទ so អាហ្នឹងពេលដែលអញ្ចឹងអាហ្នឹងឯង uniqueness របស់យើងដូចចង្វាក់ drill ខ្ញុំអត់ចូលចិត្តស្ដាប់ទេតែពេលដែលខ្ញុំស្ដាប់ time to die កន្លែង drill លយតែថាអីមានរសជាតិវ៉ាន់ដាចូលអូខេអ្នកជំនាញ play នៅខាងនេះតែជួយ balance ដែរព្រោះគាត់អាចថតបានថាជំនាញស្ដាប់មកជំនាញស្ដាប់ហើយសម្រាប់មួយទៀតខ្ញុំគិតថា play ហ្នឹងក៏ខ្ញុំមានរឿងចង់និយាយខ្លះដែរ play ហ្នឹងគឺសំខាន់មែនតើបើសិនជាយើងធ្វើ beat មកយើងធ្វើអត់ត្រូវ lyric យើងដែលយើង ride the beat ហ្នឹងវាអត់ល្អដែរដូចយើងជិះសេះតាក់កលុកអញ្ចឹងវា something យើងដែលយើង beat ហ្នឹងវាធ្វើអត់ល្អអញ្ចឹងទៅយើងធ្លាក់ទៅចេះមួយវាធ្វើឲ្យធ្លាក់ quality នៃ bro បើសិនជា beat អត់ល្អធ្លាក់ quality នៃ bro តែបទខ្លះបើសិនជា beat លយ bro អត់លយក៏ឡើងដែរដោយសារអាហ្នឹងវាអត់ balance គ្នាវារៀងផ្អៀងបន្តិចតែ beat គឺសំខាន់មែនតើបាទ beat សំខាន់ហើយមួយទៀតខ្ញុំចង់ចូល beat ហ្នឹងខ្ញុំមានរឿង concern ខ្លះរឿង loop រឿងប្រជាជនស្រុកខ្មែរយើងគាត់ថាហេតុអីបានចេះតែយកបទ copy ពីគេ It's not copy អាហ្នឹងគឺជា sample loop ដែល rapper ផ្សេងគេយកមកប្រើទាំងអស់ហើយប៉ុន្តែសំខាន់តើ loop ហ្នឹងអ្នកឯងយករបស់គេទាំងកាកមកឬក៏កែច្នៃឲ្យទៅជា sample loop មួយដែលលយអាហ្នឹងគឺជាអ្វីមួយដែលសំខាន់ឧទាហរណ៍ថា beat ហ្នឹង loop ហ្នឹងវា BPM វា120 BPM tempo វា120ហើយយើងយកវាមកឆ្នៃយើងធ្វើ80កញ្ចូល170កញ្ចូល200កញ្ចូលអាហ្នឹងគឺយើង strong យើងខ្លាំងយើងមាន creativity ក្នុងការធ្វើវាហើយសំខាន់ kick snare អីផ្សេងទៀតតើយើងចេះរើ sound ហ្នឹងត្រូវនៅឲ្យវាចូលជាមួយនឹង sample loop មួយហ្នឹងអញ្ចឹងអា loop ហ្នឹងគឺគេបើកឲ្យប្រើទាំងអស់ប៉ុន្តែ loop ខ្លះគេអត់ free ទេ loop ខ្លះគេ free ឲ្យយើងអញ្ចឹងអារបស់ free ហ្នឹងសួរថាយើងចេះកែច្នៃរបស់ free ហ្នឹងឲ្យទៅជាគ្រាប់ពេជ្រអត់យើងចេះកែច្នៃសម្រាមឬក៏អីហ្នឹងឲ្យទៅជារបស់មានតម្លៃអត់អានេះគឺជាអ្វីដែលគេគ្រប់រូបត្រូវតែយល់ពីចំណុចមួយហ្នឹងដែរមិនមែនថាគេ free មកយើងយកពីគេមកទាំងការទេអាហ្នឹងគឺអត់កើតទេហើយនេះជាអ្វីដែលខ្ញុំចង់ផ្ដាំដែរដោយសារតែខ្ញុំក៏មានបទពិសោធន៍ជាមួយអា loop ហ្នឹងច្រើនដែរបាទគេថាបត់ខ្ញុំចេះបត់ខ្ញុំចុះខ្ញុំបកស្រាយតាំងបត់ចូលមែនបើហើយការជំនាន់ហ្នឹងខ្ញុំបកស្រាយរឿង loop បត់ចូល Oh my god វាខាតពេលខ្ញុំដែរព្រោះដោយសារតែឥឡូវគឺការងារច្រើនមែនទែនបងការងារច្រើនខ្ញុំគិតថា hip hop បើយើងអ្នកតាម hip hop ដែរវាជារឿងធម្មតាព្រោះអី hip hop គឺវាសំឡេងច្រើនដូចបណ្ដានិយាយអញ្ចឹងគឺពេលខ្លះ lyric គឺត្រូវឲ្យអា play ហ្នឹងវាមករុញអាហ្នឹងបន្ថែមដើម្បីឲ្យវាហិតតែ meaningful ឲ្យកាន់តែ impactful ពេលដែលយើង clear អីមួយបើយើងនិយាយធម្មតាគឺវាអត់សូវជ្រាបទេគេស្ដាប់ទៅអញ្ចឹងត្រូវជួយហើយមក hip hop beat មួយគឺមាន sound ច្រើនណាស់ដែលយើងដាក់ចូលមកវាអត់ដូចថាភាពទៅចង្វាក់ផ្សេងណាដែលវាចង់និយាយថាវាមិនអាច melody មួយអាចដឹកមុខទៅរហូតបានទេអានេះគឺយើងត្រូវដូរ sound ទៅរហូតហើយបើយើងអង្គុយតែចាំធ្វើតែខ្លួនឯងមកមួយលោកអើយការចេញបត់ដូចវណ្ណដាគាត់និយាយមិញមួយថ្ងៃទៅ5បត់ឡើងទៅ5បត់ហើយបើអង្គុយធ្វើ sound ខ្លួនឯងមួយថ្ងៃហ្នឹងតន់ចេញបត់បាទឯងស្ដាប់មើលចុះមើលឡើងទៅពិភពមួយទៀតហ្នឹងអរេបងទីបងមកវិញបងធ្លាប់រៀនផ្នែក electronic music ដែរនៅមហាវិទ្យាល័យអញ្ចឹងបងដឹងបាទដែលគាត់ថាបើសិនជាអ្នកដែលកំពុងស្ដាប់មិនទាន់យល់ថា loop ជាស្អីឬក៏ជាស្អីពេលខ្លះគាត់រៀន confuse ដែរណាឧទាហរណ៍តើសឡឆាក្តៅចុងភៅម្នាក់ចេះធ្វើសឡឆាក្តៅចុងភៅម្នាក់ទៀតក៏ចេះធ្វើសឡឆាក្តៅប៉ុន្តែហិលតិចហិលខ្លាំងបាទអញ្ចឹងអាហ្នឹងគឺឆាក្តៅដូចគ្នាឈ្មោះដូចគ្នាប៉ុន្តែរសជាតិខុសគ្នាណាហើយធ្វើបំរើអ្នកដែលកំងហ្នឹងខុសគ្នាដែរណាហើយបើតាក់ទងមួយការថតរូបដូចគ្នាការថតរូបបងនិយាយហែកគេខ្លួនឯងហ្មងអូនអ្នកថតរូបអ្នកធ្វើវីដេអូប្រើ preset ដែរទេសំខាន់លើយើង color grade មកក្រោយនេះតា mix master ដាក់ final product នេះអ្វីដែលបងឃើញគាត់នេះច្រឡំហ្នឹងគឺគាត់វាថាដូចព្រួយអញ្ចឹងគាត់បាញ់ទៅតែមួយទិសណា
គាត់អត់ដឹងថានឹងការពិតវាធំផ្ទាំងនឹងវាធំហើយវាត្រូវគ្រប់ទាំងអស់វិស័យទាំងអស់ហើយបងតែងតែនិយាយថាអ្នកដែលបកកែថតរូបខ្លាំងគឺមិនមែនអ្នកដែលគាត់គ្មានពីណាគេមានបង្កើតប្លង់ថតរូបថ្មីអូនពួកប្លង់ហ្នឹងវាមានមក100ឆ្នាំហើយតាំងពីអ្នកកំណូតាំងអីហ្នឹងវាយូរហើយប៉ុន្តែសំខាន់ថាអ្នកហ្នឹងគាត់អាច discover អាហ្នឹងមុនគេឬក៏ introduce អាហ្នឹងឲ្យគេបានដែរឬក៏អត់ហើយពេលណាដែលគាត់ hit អាហ្នឹងមុនគេធម្មតាគេឲ្យតម្លៃទៅលើអ្នកដែលគាត់រកឃើញអាហ្នឹងមុនគេហើយដូចអូនឯងនិយាយចឹងថាសម្រាមយកមកឆ្នៃធ្វើជាដុំពេជ្រហ្នឹងពីមុនសម្រាមណាឥឡូវគេមាន like ឆ្នៃបានបងធ្វើជាធម្មពលធ្វើជាអីទៀតអញ្ចឹងមិនថាអាហ្នឹងវាវិវត្តទៅតាមសម័យកាលទៅតាមការពិវត្តនៅក្នុងបច្ចេកវិទ្យាដូចគ្នាអូខេឥឡូវយើងនិយាយ loop ឲ្យបងសួរបន្ថែមទៀតព្រោះតាក់ទងមួយ lyric ហ្នឹងបងសួរអត់តន់ចប់បងថាពេលដែលអូនឯងទៅសេ lyric ទៅសេអីហ្នឹងអារម្មណ៍ដែលដាក់ទៅក្នុងការច្រៀងហ្នឹងពាក្យច្រើនគឺអូនឯងបញ្ចេញអារម្មណ៍ខ្លួនឯងទៅតាមចម្រៀងដែលខ្លួនឯងនឹកម៉ាក់នឹកដាយស្រឡាញ់ពួកគាត់បទពិសោធន៍ជីវិតគាត់ឬក៏ដូចបទពិសោធន៍ខ្លួនឯងហ្នឹងអូនឯងដាក់ទៅច្រើនអត់ដូចបងនិយាយថា favorite song របស់បងគឺ Nightingale អញ្ចឹងសម្រាប់ Nightingale មួយគឺខ្ញុំដាក់អារម្មណ៍ស្រឡាញ់របស់ខ្ញុំប្រហែលដែលខ្ញុំស្រឡាញ់ហើយនឹកទៅគាត់គឺខ្ញុំផ្ញើឲ្យគាត់ទាំងអស់អូខេបាទអាហ្នឹងគឺមួយថ្ងៃហ្នឹងគឺខ្ញុំ chill មែនតើមួយថ្ងៃហ្នឹងគឺខ្ញុំ like វាមិនវា sad ដែរយើងធ្វើបទហ្នឹងវា sad ដែរប៉ុន្តែយើងបានផលិតជា good music ដែលវាអត់ចេះស្លាប់good music ហ្នឹងយើងស្ដាប់បាន100ឆ្នាំទៀត20ឆ្នាំទៀត50ឆ្នាំទៀតយើងនៅស្ដាប់បានសំខាន់យើងត្រូវលះបង់ខ្លួនឯងមួយថ្ងៃដែរសម្រាប់ record បទហ្នឹងឧទាហរណ៍យើងថតបទ Daydreamer គឺមួយថ្ងៃហ្នឹងគឺខ្ញុំ sad ទៀតហើយដោយសារតែយើងត្រូវបញ្ចូលអារម្មណ៍ខ្លួនឯងជាមួយនឹងចម្រៀងតែអ្នកស្ដាប់មកក៏ទទួលបានដូចគ្នាដែរទទួលបានអារម្មណ៍ហ្នឹងមកដូចគ្នាបើសិនជាយើងចេះតែធ្វើចេះតែសេដាក់ចូលក៏អ្នកស្ដាប់មកដឹងទេឥឡូវសាកប៉ារ៉ូលអញ្ចឹងយើងច្រៀងអត្តន័យយើងច្រៀងសលេងផ្សេងវាអត់ចូលទេលើណាក៏រកពាក្យជួនបានដែរបើតាមពិតទៅប៉ុន្តែសំខាន់គឺអារម្មណ៍ហើយនឹងពាក្យពេចន៍ដែលយើងប្រើមួយឃ្លារបស់យើងមួយហើយយើងបញ្ចូលអារម្មណ៍ជាមួយនឹង tone របស់យើងច្រៀងមកហើយគេស្ដាប់មកទទួលយកបានហើយនឹងភ្លេងជួយរុញបន្ថែមទៀតបាទអត់បងសួរហ្នឹងហើយបងសួរហ្នឹងដោយសារបងធ្លាប់រៀនតាក់ទងមួយនឹងការនិពន្ធការសរសេរថ្នាក់ហ្នឹងឈ្មោះថា writing to heal និយាយទៅកាលហ្នឹងបង go through depression ណាហើយបងក៏ take course ហ្នឹងទៅសេពី pain ខ្លួនឯងនៅក្នុង essay នៅក្នុងសាលាហើយបងសួរ side role អូនតាំងពីឆ្នាំ2010មានបញ្ហា conflict ខ្លាំងមែនទែនហើយទៅក៏គេឲ្យ take classes that help ហើយមួយហ្នឹងគឺជាគេហៅថាone of the solution ហើយបងក៏ទៅសេពីរឿងខ្លួនឯងបញ្ហាខ្លួនឯងជាសំណេរជាអីចឹង actually អង់គ្លេសបងដល់សប្តាហ៍គឺវាវេយ្យាករណ៍មក it's not good ប៉ុន្តែ somehow somewhat ដោយសារតែបងយកគេហៅថា method នៅក្នុងការសរសេរហ្នឹងបញ្ចេញអារម្មណ៍ខ្លួនឯងផងហើយរកដំណោះស្រាយផងនៅក្នុងការសរសេរទៅជាបាននិទេសល្អហើយអញ្ចឹងបងក៏បានទៅជាទម្លាប់មួយដែរពេលដែលបង stress out អញ្ចឹងគឺបងសរសេរ not a song តែ like kind of like សំណេរដែលនិយាយពីអារម្មណ៍ខ្លួនឯងឬក៏ព្យាយាមរកដំណោះស្រាយអញ្ចឹង find a way out អញ្ចឹងទៅអញ្ចឹងបងសួរនឹងព្រោះខ្ញុំគិតថាមនុស្សម្នាក់គេមានដំណោះស្រាយមានរបៀបរបបនៅក្នុងការប្រាប់សាច់រឿងខ្លួនឯងទៅពិភពលោកខុសៗគ្នា right ដោយខ្លួនឯងនេះចឹងតន្ត្រីករ artist ចឹង hip hop artist ចឹងគឺ like your art is kind of like you know right Raven ចឹង whenever I see Raven doing reaction it's him ដូចបងចឹងពេលបងធ្វើទៅមួយថត like podcast now also become a part of me it's me it's like that you know ប៉ុន្តែតើធ្វើអ្នកដែលបងគាត់ថាតម្លៃខ្លាំងមែនតើណាគឺធ្វើឲ្យអ្នកដែលមិនមែនជាយើងយល់អាហ្នឹងអានេះខ្ញុំអាហ្នឹងគឺជា skill មួយដែលពិបាកបំផុតដែលយើងអាចធ្វើឲ្យគេយល់ពីយើងទៅលើពាក្យដែលយើងនិយាយហើយនៅលើចម្រៀងដែលយើងច្រៀងទៅនិយាយទៅគឺធ្វើវាមានបលឹងគេស្ដាប់មកគេពួកតាមដែលស្ដាប់អូនឯងនិយាយមកគឺបងអរគុណមែនតើដោយសារបងគាត់ថាមនុស្សពីច្រើនឃើញផ្នែកនេះពីអូនឯងដែល like you just normal person you know វាធម្មតាព្រោះបងអត់ដែលមានឱកាសនិយាយមួយអូនឯងច្រើនដោយសារពេលដែលបងទៅធ្វើការបងដូចអូនឯងចឹង I'm zone in I do my work done gone តែ like as a friend sit down ប៉ាក់តែដូចក្នុង podcast ចឹង I get to know you more now right I Raven មកហ្នឹងដោយសារhonestly បងរៀង concern ដែរដោយសារពេលដែលបងជួបភ្ញៀវគឺបងចង់ឲ្យភ្ញៀវគាត់ comfortable ហ្នឹងមិនមែនថាដើម្បីស្រួលបងទេណា he come here to help me not help you អរគុណមែនទេបាទបងនិយាយមែនអូនដោយសារគាត់ចំណាយពេលច្រើនដោយសារគាត់ធ្វើការមួយអីចឹងណាអញ្ចឹងទៅបងក៏ okay it's good ព្រោះពេលខ្លះទៅបងក៏អត់ដឹងរឿងមួយចំនួនដែរហើយ like someone who know you បងគាត់ថាចង់ឲ្យអូនឯងហ្នឹងគេថាចែករំលែកនៅបទពិសោធន៍ជីវិតខ្លួនឯងដើម្បីឲ្យអ្នកដែលគាត់ស្ដាប់គាត់បានរៀនផងព្រោះ I think អ្វីដែលអ្នកដែលស្ដាប់ភាគច្រើនគាត់បានដឹងក្នុងនាមដែលជាអ្នកស្ដាប់ណាគាត់
គាត់ឃើញតែ artist គាត់ឃើញតែការងារទេបាទគាត់ final product គាត់ឃើញតែការងារទេបាទគាត់ស្គាល់វណ្ណាជាវណ្ណានៅក្នុងចម្រៀងទេចុះវណ្ណាថាគាត់ជួបនឹងក្រៅគាត់ពងញ៉ាំនំបញ្ចុកញ៉ាំអីហើយគាត់បានតែនិយាយជាមួយគាត់មិនដឹងថាវណ្ណាចូលចិត្តនំបញ្ចុកបាទតគាត់នេះចឹងណាដល់អញ្ចឹងអាហ្នឹងគឺ that's why I say thank you for coming and sharing អរគុណបង and sorry to hear that you got depression ប៉ុន្តែដូចបងនិយាយមុនហ្នឹងអញ្ចឹងថាការសរសេរគឺជួយ depression ច្រើនត្រូវអត់បងនៅពេលដែលយើងបានសរសេររៀបរាប់ពីអារម្មណ៍របស់ខ្លួនឯងគឺ creator ឬក៏ artist ណាមួយនៅពេលដែលបានសរសេរអីចេញពីអារម្មណ៍ខ្លួនឯងគឺជួយច្រើនមែនតើហើយខ្ញុំយល់អារម្មណ៍ព្រោះថាខ្ញុំធ្លាប់ depression ដែរខ្ញុំធ្លាប់គិតច្រើនដែរដោយសារតែយើងជួបបញ្ហាផ្សេងបញ្ហាគ្រួសារអត់សូវមានទេណាតែបញ្ហាដែលខាងក្រៅបញ្ហាការងារបញ្ហាផ្សេងអញ្ចឹងខ្ញុំចង់ត្រឡប់ទៅខាង writing បន្តិចការសរសេរការសរសេរមួយគឺយើងត្រូវប្រើអារម្មណ៍ច្រើនមែនតើគឺយើងត្រូវ focus បើមិនជាយើងធ្វើបទកំសត់មិនមែនថាយើងត្រូវកំសត់តាមបទទេប៉ុន្តែយើងត្រូវនឹកឃើញរឿងពីមុននឹកឃើញរឿងឈឺចាប់ពីមុនយកមកសរសេរបងឧទាហរណ៍ថាខ្ញុំសរសេរបទ move on អញ្ចឹងខ្ញុំត្រូវសរសេរបទពីស្នេហាចាស់របស់ខ្ញុំលើកឡើងមកឲ្យគេស្ដាប់ហើយនេះគឺជា technique នៃការសរសេររបស់ខ្ញុំគឺខ្ញុំយកជីវិតពិត like real shit របស់ខ្ញុំយកមកប្រាប់ទាំងអស់គ្នាហើយទាំងអស់គ្នាស្ដាប់ទៅក៏ចែករំលែក like ទៅជាអារម្មណ៍មួយដែលខ្ញុំ inspire ឲ្យទាំងអស់គ្នាកាត់ចិត្តពីស្នេហាក៏មកឈឺចាប់តាមស្នេហាទៀតអាហ្នឹងគឺជាអ្វីដែលខ្ញុំបកកែខាងហ្នឹងខ្ញុំបកកែខាងលួងពួកគាត់ឲ្យត្រឡប់មកវិញអាហ្នឹងគឺជាអ្វីមួយដែលអ្នកសរសេរត្រូវតែមានយើងត្រូវតែខ្លាំងខាងហ្នឹងបាទយើងហៅខ្លួនឯងថាជាកវីមួយដែលថាយើងសរសេរអីយើងយល់ពីអារម្មណ៍ fan យើងយល់ពីអារម្មណ៍ខ្លួនឯងយើងយល់ពីអាហ្នឹងគេហៅថាដាក់ព្រលឹងនៅក្នុងចម្រៀងបងនិយាយមុនហ្នឹងអញ្ចឹងយើងដាក់ soul នៅក្នុង music របស់ហ្នឹងបើសិនជាយើងអត់មាន color យើងអត់មាន everything នៅក្នុងហ្នឹងទេIt's not music man It's not music you have to find your own color អាហ្នឹងបានគេហៅថាជាខ្លួនឯងជា music មួយដែលបង្កើតមកមានស្នាដៃបំផុតខ្ញុំ respect មែនទែនសម្រាប់អ្នកណាក៏ដោយដែលគាត់ធ្វើខ្លួនឯងហើយបង្កើតចេញជា color ខ្លួនឯងនៅពេលដែលខ្ញុំឃើញnew rapper នៅស្រុកខ្មែរខ្ញុំឃើញអ្នកថ្មីគាត់ចេញមកមាន color របស់គាត់ that's the one ឬក៏អ្នកបន្ទាប់ទៀតគាត់មកគឺខ្ញុំសប្បាយចិត្តមែនទែនដោយសារតែខ្ញុំឃើញ industry mini grow ហើយវាជាមហិច្ឆតារបស់ខ្ញុំវាជាអ្វីដែលខ្ញុំចង់ឃើញស្រុកខ្មែរមានថ្ងៃហ្នឹងខ្ញុំចង់ឃើញស្រុកខ្មែរ like collaboration ជាមួយអ្នកផ្សេងមិនចាំបាច់តែខ្ញុំដូចជា like ឧទាហរណ៍ថា Lasima ឬក៏ឧទាហរណ៍ Club Your Hand ឬក៏ឧទាហរណ៍ខាង CG ឬក៏ឧទាហរណ៍ខាងណាផ្សេងគាត់ collaboration របស់គាត់អាហ្នឹងគឺជាអ្វីដែលធ្វើឲ្យខ្ញុំសប្បាយចិត្តមែនតើក៏ដូចជា rapper ផ្សេងក៏ដូចជាប្រជាជនខ្មែរគឺសប្បាយចិត្តទាំងអស់នៅពេលដែលឃើញ music ស្រុកខ្មែរសាយភាយអញ្ចឹងអានេះក៏ជាមហិច្ឆតាបន្ទាប់របស់ខ្ញុំមួយទៀតដែរនៅពេលដែលខ្ញុំគិតថាខ្ញុំចង់ពង្រីកឥទ្ធិពលនៃចម្រៀងរបស់ខ្មែរទៅឲ្យបានកាន់តែច្រើនទៅអ្វីដែលខ្ញុំកំពុងតែធ្វើរាល់ថ្ងៃអញ្ចឹងអានេះគឺជាគោលដៅធំរបស់ខ្ញុំដូចឥឡូវជាក់ស្ដែងយើងបានឃើញមានការ collaboration គ្នាច្រើនឆ្លង label ឆ្លងអីអញ្ចឹងហើយខ្ញុំជាអ្នកមើលក៏ខ្ញុំមើលទៅក៏សប្បាយចិត្តដែរដោយសារពេលដែលគាត់ចង់និយាយថាម្នាក់នៅក្នុងមួយក្រុមគាត់មានរសជាតិរៀងខ្លួនតែពេលដែលគាត់ចូលគ្នាវាចេញជាអីថ្មីមួយហើយខ្ញុំជឿថា artist ពេលដែលគាត់បានធ្វើការមួយអ្នកផ្សេងដែលមកពីពិភពផ្សេងអញ្ចឹងក៏គាត់អាច inspire ចេញអីផ្សេងបន្តទៀតផងដែរហើយអ្វីដែលខ្ញុំចង់សួរមួយទៀតបកទៅកន្លែង depression ឬមួយក៏ការបាក់ទឹកចិត្តអីហ្នឹងខ្ញុំដឹងថារាល់ថ្ងៃវណ្ណាform ចម្រៀងហ្នឹងគឺជា best way of expression លើអារម្មណ៍របស់យើងហីតែខ្ញុំចង់សួរថាក្រៅពីចម្រៀងហ្នឹងតើមានវិធីអីផ្សេងទៀតអត់ដែលយើង ជួយឲ្យយើងទៅជាអារម្មណ៍ល្អវិញឬក៏មិនខ្ញុំគិតថា podcast នេះគឺមានសារៈសំខាន់មែនទែនសម្រាប់ទាំងអស់គ្នាដោយសារតែខ្ញុំយកជីវិតពិតរបស់ខ្ញុំប្រាប់ពីទាំងអស់គ្នាដែរហើយក៏ជាអ្វីមួយដែលខ្ញុំចង់និយាយយូរដែរអានេះគឺជា podcast របស់ខ្ញុំលើកទី1អរគុណដល់បងរៀនថតតបងអរគុណបងគឺខ្ញុំមានរឿងនិយាយច្រើនមែនទែនដូចខ្ញុំធ្លាប់ comment នៅលើ IG របស់បងពេលហ្នឹងបង live ខ្ទង់មក 3-4 យប់ហើយខ្ញុំចេញពី event មកបាទខ្ញុំ just like oh my god ខ្ញុំមានរឿងច្រើនដែលត្រូវនិយាយព្រោះរឿងខ្លះខ្ញុំទប់មក 5-6 ឆ្នាំហើយរឿង betray រឿង depression រឿង anxiety រឿងអីផ្សេងដែលខ្ញុំមានដោយសារតែសិល្បៈមួយនេះប៉ុន្តែខ្ញុំនៅតែព្យាយាមព្រោះខ្ញុំចង់ឃើញសិល្បៈមួយនេះទៅមុខទៀតខ្ញុំមកចង់ថាខ្ញុំហេតុអីក៏ខ្ញុំមកដល់ចំណុចធំនេះហេតុអីក៏ខ្ញុំឈប់ហេតុអីក៏ខ្ញុំត្រូវបកទៅក្រោយ
វាអត់មានពាក្យនឹងសម្រាប់ខ្ញុំដោយសារតែខ្ញុំ set ខ្លួនឯងមកខ្ញុំមានមហិច្ឆតាមកខ្ញុំមើលខ្លួនឯងតាំងពីថ្ងៃតែខ្ញុំចាក់ចេញពីផ្ទះថ្ងៃទី1មកអញ្ចឹងខ្ញុំចាក់ចេញពីផ្ទះថ្ងៃទី1ហ្នឹងខ្ញុំមាន depression បាត់ហើយបាទដោយសារអីបងមនុស្សដែលធ្លាប់យើងញ៉ាំតុបាយជាមួយគ្នាជាមួយនឹងម៉ាក់ជាមួយនឹងប៉ាហើយយើងមកបាយកញ្ចប់នៅក្រុមឆាត់នេះឯងបាទបាទអាហ្នឹងគឺជាអ្វីមួយដែល inspire ខ្ញុំដែលធ្វើឲ្យខ្ញុំ like every time ដែលខ្ញុំញ៉ាំបាយគឺខ្ញុំឃើញមុខគាត់បាទគឺជាអ្វីមួយដែលខ្ញុំអត់ដឹងថាខ្ញុំខុសគេឬអីទេប៉ុន្តែគឺពួកគាត់រស់នៅជាមួយខ្ញុំហ្មងខ្ញុំមានអារម្មណ៍ថាពួកគាត់ផ្ដល់ភាពកក់ក្ដៅឲ្យខ្ញុំមែនតើហើយពួកគាត់ក៏ជាអ្នកដែល support ខ្ញុំខ្លាំងដែរបងឃើញអូនបងឃើញវីដេអូមួយកាលនៅកំពង់សោមនៅកោះដូងបងឲ្យបានទៅស្ដាយមែនតើប៉ុន្តែអូនឯងនិយាយថាប៉ាម៉ាក់ឲ្យមកនៅភ្នំពេញគាត់មិនព្រមមកឲ្យឈប់លក់គាត់មិនព្រមឈប់បាទហើយអញ្ចឹងខ្ញុំអត់ចេះប្រម៉ូតផលិតផលខ្ញុំមកលក់ផលិតផលឥឡូវខ្ញុំប្រម៉ូតម៉ែឪខ្លួនឯងបាទបង for me personally សម្រាប់បងផ្ទាល់ខ្លួនហ្មងរឿងបងដូចគ្នាអូនប៉ាម៉ាក់បងនៅប្រទេសមានជ័យពួកគាត់រៀនចប់ទេគាត់ឆ្លាញ់គ្នាដោយសារគាត់ទៅជំរុំជួបគ្នាតាមផ្លូវអត់ដែរការទេហើយបងខឹងហើយបងក៏មិនថាចំណែននរណៃតែបងសប្បាយចិត្តពេលដែលខ្លួនឯងមានទំនាក់ទំនងល្អជាមួយឪពុកម្ដាយដោយសារបងពីក្មេងបងទៅនៅវត្តដល់អញ្ចឹងទៅពេលដែលបងបានអាហារូបករណ៍ទៅនៅក្រៅប្រទេសតំណែងបងមួយអ្នកផ្ទះគឺអត់សូវឆ្និតទេប៉ុន្តែបងដឹងអារម្មណ៍មួយចង់ឲ្យពួកគាត់ស្នប់បាទហើយប្រឹងរាល់ថ្ងៃហ្នឹងប្រឹងមែនតើគាត់ always ដូចប៉ាម៉ាក់អញ្ចឹងគឺគាត់ស្រឡាញ់កូនគាត់គ្រប់គ្រងកូនរហូតដល់កូនបានវាថាសង្ឃថាកូនហ្នឹងមានលុយវល់លៀងក៏គាត់មិនចង់បានមួយរៀលពីកូនដែរធ្វើម៉េចឲ្យកូនហ្នឹងមានក្តីសុខហើយដល់យើងជាកូនណាប៉ាម៉ាក់យើងមានគ្រប់គ្រាន់ហើយមកនៅភ្នំពេញតែទិញទេឲ្យគាត់អត់ហ៊ានប្រាប់គាត់ឥឡូវគាត់ដឹងបាត់ហើយបាទចេះហៅគាត់បាទអញ្ជើញគាត់មករួចគាត់ចេះថាអូយមិនទៅទេចង់លក់កាហ្វេនៅប្រទេសមានជ័យហ្នឹងឯងបាទយើងធ្វើមិនដល់អញ្ចឹងទិញម៉ាស៊ីនកាហ្វេផ្ញើគាត់ទេហើយដូចយ៉ាងណាអញ្ចឹងផ្សាយទិញកាហ្វេប៉ាម៉ាក់ខ្ញុំបើបងឃើញឡើយហ្នឹងបងនឹកឃើញគ្រាន់បើមានអញ្ចឹងដែរព្រោះបងដឹងអារម្មណ៍ហ្នឹងអាហ្នឹង I can share that feeling with you ព្រោះអារម្មណ៍មួយគឺសប្បាយចិត្តដែលគាត់មានក្តីសុខអារម្មណ៍មួយទៀតគឺខឹងដែលថាចង់ឲ្យគាត់សប្បាយចិត្តជាមួយយើងដែរពេលដែលយើងមានក្តីសុខសំណុកសុខស្រួលហើយមានអង្គច្រកឆ្នាំងបាទចង់ឲ្យគាត់សំណុកចង់ឲ្យគាត់សប្បាយចិត្តរាល់ថ្ងៃគាត់ទៅបាទចង់ឲ្យហត់ទៀតទេគាត់តែថាគាត់សំណុកគាត់ឈឺគាត់ប្រាប់ខ្ញុំថាអញមិនចេះនៅទេសនុកពេកដេកមើលទូឲ្យអញចេះទេតគាត់បានចេញកម្លាំងចេញអីគាត់បានជួបពួកម៉ាក់គាត់ជួបមួយគាត់សប្បាយសម្រាប់មួយថ្ងៃហ្នឹងអាហ្នឹងគឺដូចខ្ញុំនិយាយថាបើសិនជាមួយថ្ងៃហ្នឹងខ្ញុំអត់បានធ្វើអីមួយខ្ញុំខឹងខ្លួនឯងគាត់ដូចគ្នាគាត់អ្នក inspire ខ្ញុំអញ្ចឹងមិនថាមួយថ្ងៃបើគាត់មិនបានលក់ដូរទេគាត់ឈឺគាត់នៅសុកគាត់ចង់ជួបមួយគាត់ចង់ជួបចៅនៅផ្សារគាត់ចង់ជួបអ្នកចិត្តខាងរបស់គាត់អញ្ចឹងខ្ញុំប្រឈប់គាត់អត់បានទេអ្វីដែលគាត់មានសេចក្តីសុខត្រូវអត់គាត់បាទខ្ញុំអត់អាចម៉ែឯងត្រូវតែមកនៅមួយខ្ញុំប៉ែឯងត្រូវតែមកនៅមួយខ្ញុំអត់ឲ្យគេមើលមកថាលក់ដូងឲ្យកូនមកច្រៀងប៉ុណ្ណាណីឲ្យម៉ែឯងម៉ាក់ប៉ានៅលក់ដូងអីនៅផ្សារអីចេះថុកចាស់ហើយខ្ញុំបើសិនជារូបភាពហ្នឹងលេចចេញទៅក៏ខ្ញុំអត់មានអីត្រូវខ្មាស់ដែរម៉ាក់ប៉ាខ្ញុំគាត់អ្នកលក់ដូរមែនបាទខ្ញុំចេញពីអ្នកលក់ដូរមែនខ្ញុំចេញពីតកូលគ្រួសារខ្ញុំលក់ដូររកស៊ីមែនខ្ញុំអត់មានអីដែលត្រូវមើលជីវិតខ្លួនឯងហើយមើលជីវិតគេខ្ញុំមើលតែខ្លួនឯងទេខ្ញុំត្រូវគិតថាអើយអញឥឡូវរកលុយសល់ឲ្យកូនដល់ពេលថ្ងៃណាមួយយើងឈប់រកសល់ឲ្យកូនយើងរកឲ្យចៅយើងទៀតទៅអញ្ចឹងវាដូចតាប៉ាម៉ាក់យើងទេយើងបានរូបភាពហ្នឹងតពីពួកគាត់មកអញ្ចឹងបាទអញ្ចឹងអានេះមួយគឺជាអ្វីដែល push ខ្ញុំទៅរហូតពីមួយថ្ងៃទៅមួយថ្ងៃឲ្យខ្ញុំមានកម្លាំងចិត្តទៅរហូតបងលើករឿងហ្នឹងមកនិយាយដោយសារបងឲ្យតម្លៃទៅលើមនុស្សដែលគាត់ដឹងគុណម៉ែឪមិនក៏ដោយឪពុកម្ដាយយើងសំខាន់បាទហើយបើសិនជាមានឱកាសធ្វើឲ្យទំនាក់ទំនងហ្នឹងកាន់តែល្អនឹងកាន់តែប្រសើរតែមនុស្សដែលមានកំណើតដែលរស់ស៊ីគេហៅថាហុងស៊ុយខ្ពស់គឺមនុស្សដែលដឹងគុណម៉ែឪមនុស្សដែលអត់ដឹងគុណម៉ែឪគឺចប់ហើយវាដូចមិនឡើងហ្មងយើងយ៉ាប់តិចព្រោះអត់មានក្តីសុខអត់មានក្តីសុខហើយអត់មានកោដៅព្រោះពួកគាត់ពីច្រើនពេលខ្លះដូចបងជឿថាអូនឯងពេលខ្លះពេលគាត់ឃើញអូនឯងធ្វើអីដែលរៀងថាគាត់អាចបដៅបានម៉ែគាត់បដៅអញ្ចឹងគាត់ចេះប្រាប់យើងហើយគាត់មិនដឹងថាកូននឹងស្ដាប់មិនស្ដាប់ទេប៉ុន្តែអ្វីដែលគាត់និយាយមកហ្នឹងគឺគាត់ចង់ឲ្យយើងហ្នឹងទៅមុខហើយមកជឿថាគ្មានម៉ែឪណាចង់ឲ្យកូនខ្លួនឯងវាថាធ្វើអីមិនចេញជាលទ្ធផលទេបាទ 100% គឺម៉ែឪចង់ឲ្យកូនល្អបាទ
ក្នុងលក្ខន្តិកៈណាក៏ដោយបាទគាត់ខចង់ឃើញកូនជោគជ័យទេហើយដូចបានដានិយាយអញ្ចឹងបើអាហ្នឹងគាត់អ្វីដែលគាត់ចង់ធ្វើគឺគាត់សប្បាយចិត្តលើអាហ្នឹងយើងចង់ឲ្យតែគាត់សប្បាយចិត្តហ្នឹងយល់ណោះ like បាទគាត់សប្បាយចិត្តយើងធ្វើការយើងបានអាហ្នឹងគឺក្តីសុខហើយបាទអូនណានិយាយរឿងពាក្យជោគជ័យហ្នឹងបងថាគាត់អត់ជោគជ័យទេ I think he has bigger plan បងនិយាយមែនខ្ញុំទៅតែចាប់ដើមបង No បងសង្កេតមើលបងនិយាយបងកម្រប្រើពាក្យហ្នឹងមកជាប់នឹងខ្លួនឯងដោយសារអីពាក្យហ្នឹងគឺជាគោលដៅមួយដែលយើងប្រើពាក្យហ្នឹងហើយគឺយើងឈប់ធ្វើរបស់ដែលយើងធ្វើហើយបើន័យថាចប់ហើយអត់ទេដូចបងអញ្ចឹងចប់ season 2ចូល season 3 ទៀតធ្វើតទៅទៀតហើយរៀនមួយជីវិតបាទរៀនរហូតធ្វើរហូតសូម្បីតែ podcast ហ្នឹងក៏មួយទៀត podcast ហ្នឹងក៏ដាក់ថារៀន podcast មានពាក្យហ្នឹងពីមុខរហូតដោយសារអី it's a learning process អញ្ចឹងដូចបងនិយាយពីដើមមកអញ្ចឹងថាក្នុងនេះបងចង់ដឹងពីមុនឆ្លងកាត់អីយើងនិយាយហើយបច្ចុប្បន្នបងគិតថាមនុស្សភាគច្រើនឃើញហើយខ្លះដែរហើយអូនឯងក៏បាននិយាយរឿងមួយចំនួនដែរតែចង់ដឹងទៀតថាជាមួយនឹងកម្រងទៅថ្ងៃក្រោយដែលបើនិយាយទៅសមិទ្ធផលទៅ time to rise ចុះបើក្នុងនាមជាអ្នកក្រៅហ្មងបងគាត់ថា you make us proud ធ្វើឲ្យអ្នកដែលគាត់ associate ជាមួយនឹងជាតិសាសន៍គឺខ្ញុំថា 99.99% គឺឲ្យតម្លៃទៅលើបទហ្នឹងដោយសារវាមានប្រពៃណីខ្មែរយើងផងជាមួយនឹងលោកតាកុងណៃបងគាត់ថាបទហ្នឹងបើអត់គាត់ក៏ពិបាកដែរបាទព្រោះគាត់គឺជាអ្នកដែលធ្វើឲ្យបទហ្នឹងវាមានគេហៅថាតសញ្ញាណរឹងខ្លាំងមែនតើតាន់ណាប្រលឹងនៅក្នុងបាទជាខ្មែរសតហ្មងហើយយើងថែមជាមួយនឹងហៅថាតន្ត្រីសម័យ hip hop ចូលទៅទៀតអានេះវាថាលក្ខណៈដូចចុងភៅដែលចេះធ្វើម្ហូបច្រើនមុខឆ្នៃចេញមកមុខទៀតតែស្ដាប់មើលទៅគឺត្រូវហើយមួយ visual ផងshout out to your whole crew visual crew Jay, Juvi and all that oh my god Andy you so តាំងការគេថាតាំងសោតតាតាំងចក្ខុគឺឃើញទាំងអស់ស្ដាប់ឮមើលឃើញវាទៅជាកញ្ចប់មួយដែលល្អហើយធ្វើឲ្យទទួលបានការស្ដាប់ហើយដូចជាការទស្សនាដល់100លានបាទបងនិយាយមកជីវិតបងមកធ្វើ YouTube ដូចដល់ហើយ100លាន you know it's like for me I don't care ប៉ុន្តែគាត់ថាបងនិយាយថាបើសិនជាយើងឲ្យយើងអង្គុយរំពឹងហ្មងណាមិនដឹងដល់ពេលណាទេប៉ុន្តែអ្វីដែលបងចង់លើកមកនិយាយហ្នឹងត្រង់ថាអរគុណមែនតើទៅដល់ខាងបារមីក៏ដូចជាអូនឯងដែរដែលគាត់ដឹងថាយើងចេញមកពីកំណើតណាដែលអត់ចោលអាហ្នឹងយល់ទេព្រោះអាហ្នឹងគឺថ្ងៃក្រោយទៀតឧទាហរណ៍កូនបងអញ្ចឹងឥឡូវទៅ5ឆ្នាំហើយថា10ឆ្នាំទៀតវាចេះស្ដាប់ចម្រៀងអូនឯងបើណាអត់មានចប៉ីមានអីអញ្ចឹងវាអាចសាបបាទពេលហ្នឹងគាត់អត់សួរបងថាប៉ាអាហ្នឹងភ្លេងមិនអីមិនអញ្ចឹងយើងទៅឲ្យគាត់ស្ដាប់វាមានគេថាហេតុផលដែលបញ្យោលដែលមនុស្សភាគច្រើនអត់សូវឃើញទេគាត់តែឃើញរឿងអីផ្សេងព្រោះរបត់ឥឡូវសប្តាហ៍ថ្ងៃគេទំនោរទៅអវិជ្ជមាននឹងវាច្រើនអញ្ចឹងក្នុង podcast គឺព្យាយាមធ្វើឲ្យវាវិជ្ជមានហ្នឹងគឺចង់ឲ្យពួកគាត់របស់តែយើងមានអារម្មណ៍អត់ល្អមួយវាហើយយើងយកទៅមើលក្នុងអារម្មណ៍អត់ល្អហើយគឺវាអត់មានអីល្អចេញមកកើតទេប៉ុន្តែបើសិនជាយើងចំណាយពេលគិតព្រោះមនុស្សតែធម្មតាដូចបងនេះហ្នឹងឯងអញ្ចឹងបងទៅដល់ឆាដល់រួចមកនិយាយខុសសុំទោសហួយអញ្ចឹងទៅអានេះអូខេប៉ុន្តែគាត់ថាពេលណាដែលយើងរៀនទប់រៀនយល់រៀនស្ដាប់រៀនសង្កេតខ្លះទៅវាធ្វើឲ្យអ្វីដែលនឹងកើតឡើងវារៀងនេះដែរព្រោះពេលខ្លះអាហ្នឹងវាជានេះអញ្ចឹងណាហើយតាក់ទងជាមួយនឹង time to rise ហ្នឹងបងអត់ដឹងថាក្រុមការងារគាត់បានប្រាប់ទេពេលបងតាក់ទងទៅមួយ Peter ហ្នឹងគឺក្នុង episode នេះបងនឹង monetize មានន័យថា podcast បងគឺអត់មាន sponsor ទេបាទហើយបងឃើញថាអូនឯងធ្វើជាមួយនឹងបារមីធ្វើ campaign ជាមួយនឹង100លានរៀលសម្រាប់លោកតាកុងណៃOh yeah. So we're going to monetize this episode ទាំង YouTube ទាំង Facebook 100% of income from monetization going to him. Oh my god. Right? អរគុណជំនួសលោកមើលមិនអរគុណទេ it's not for me it's យើងទាំង3នាក់ធ្វើអាហ្នឹងឲ្យកើតឡើងហើយវាជាឱកាសល្អដែរដោយសារលុយ free នោះហើយយើងនេះទៅណោះហើយបានប្រហែលយើងជប់មួយខែយើងលុយធ្លាក់មកជូនគាត់ហ្មងព្រោះកុំឲ្យថាខាតចោលហើយយើងថាឲ្យបងប្អូនដែលគាត់ស្ដាប់ហ្នឹងគាត់ដឹងពីរបស់មួយរបស់ល្អមិនដែល free ទេណាបាទអានេះគឺ also បងមិនចង់និយាយពាក្យហ្នឹងចេញទេប៉ុន្តែរបស់ free ក៏ដែរល្អដែរបងបាទ That's what I said ចង់បានកាមេរ៉ាល្អតថ្លៃហ៊ានចំណាយទិញហ្នឹងហើយបានគុណភាពមកល្អហ្នឹងហើយឥឡូវត្រឡប់ទៅសាច់រឿងយើងវិញ
អនាគតអូនឯងមហិច្ឆតារាល់ថ្ងៃឃើញបងគិតថាអូនឯងទៅផ្លូវហ្នឹងឯង collaborate ជាមួយនឹងអាធីនៅខាងក្រៅនៅថៃអូនឯងទៅសិង្ហបុរីហើយទីទៀតហ្នឹងទៅ Big Mountain Festival នៅឈៀងរ៉ៃនៅណាច្បាស់ដែរបងតែនៅលើភ្នំឯងចេះថៃដែរតែភ្លេចឈ្មោះដឹងតែនៅដឹងថាពួក festival ហ្នឹងបងចង់ទៅដោយសារមាន band ថៃដែលបងជា fan ចង់ទៅតែបាទ Body Slam Body Slam Body Slam អញ្ចឹងទៅក៏ឃើញហើយបងមានអារម្មណ៍ថាគ្រាន់បើវិញព្រោះធម្មតានេះ festival គេមានន័យត្រូវហៅអូនឯងទៅបងមើលអញ្ចឹងបងមើលលក្ខណៈថាវាយអញ្ចឹងណារួចមកបានយើងរកចម្លើយវិញថាអូអាហ្នឹងដូចថាបងឆ្លប់ចង់កាត់របស់ដែលគេ invite ទៅហ្នឹងគេសួរបងថា who are you why you here បាទយើងរៀបចម្លើយមកបាទខ្ញុំចង់បញ្ជាក់ពី Big Mountain តិច Big Mountain គឺមិនមែន invite ទេគឺខ្ញុំគឺជា artist កិត្តិយសនៅក្នុង Big Mountain អូ just អញ្ចឹងមិនមែនខ្ញុំទៅចូលរួមទស្សនាទេគឺខ្ញុំ perform បាទហើយខ្ញុំសប្បាយចិត្តមែនតើដោយសារតែខ្ញុំពេលខ្លះខ្ញុំសួរខ្លួនឯងនេះតាខ្ញុំអង្គុយសួរខ្លួនឯងពេលខ្លះខ្ញុំនិយាយមួយសង្ហាទេក៏មានដែរជុំយើងមានថ្ងៃហ្នឹងដែរណាអាពាក្យហ្នឹងគឺតាមឡងពួកខ្ញុំហ្មងគឺដោយសារតែនៅពេលដែលពួកខ្ញុំសប្បាយចិត្តរឿងអីមួយឬក៏ខកចិត្តរឿងអីមួយពួកខ្ញុំសួរគ្នាយើងមានថ្ងៃហ្នឹងដែរអាហ្នឹងគឺសំខាន់មែនតើហើយខ្ញុំចង់ត្រឡប់ទៅ Big Mountain វិញគឺខ្ញុំនឹង perform ហើយក៏ជាការ perform លើកទី1របស់ខ្ញុំដែរសម្រាប់ Music Festival ដោយសារតែអានេះគឺជាមហិច្ឆតាមួយទៀតហើយបើសិនជាខ្ញុំនិយាយទៅគឺខ្ញុំមកដំបូងគឺខ្ញុំគិតថាខ្លួនឯងនឹងជួបរឿងអីគេខ្លះខ្ញុំអាហ្នឹងខ្ញុំមើលដឹងដែរប៉ុន្តែវាចាប់ផ្ដើមជ្រៅទៅសម្រាប់ខ្ញុំបាទខ្ញុំមើលឃើញថាក្នុងសិល្បៈមួយនេះខ្ញុំចាប់ផ្ដើមជ្រៅទៅមែនតើអញ្ចឹងខ្ញុំស្គាល់ច្រើនមែនតើអ្វីដែល affect មកអារម្មណ៍របស់ខ្ញុំអ្វីដែលធ្វើឲ្យខ្ញុំ strong អ្វីដែលធ្វើឲ្យខ្ញុំ on អ្វីដែលទាញខ្ញុំទៅណាអ្វីដែលខ្ញុំត្រូវថយមកជាហ៊ានដើម្បីទៅមុខ10ជាហ៊ានគឺខ្ញុំជួបច្រើនមែនតើនៅក្នុងហ្នឹងអញ្ចឹង Big Mountain នេះគឺខ្ញុំនឹងរៀនពីខ្លួនឯងម្ដងទៀតហើយខ្ញុំនឹងទៅមើលថាតើជា version មួយណាដែលខ្ញុំតើជា version បន្ទាប់ឬក៏ជា version មួយដែលខ្ញុំអត់ចង់បានអូខេព្រោះថាអ្វីក៏ដោយនៅពេលដែលយើងរៀនមិនប្រកាសថាយើងអត់ចូលចិត្តគណិតប៉ុន្តែយើងនៅតែរៀនកណិតទេពេលខ្លះបាទព្រោះពេលខ្លះគណិតវាស្មុគស្មាញអញ្ចឹងបើឧទាហរណ៍ថាសិស្សខូចដូចខ្ញុំការនៅរៀនម៉ោងគណិតខ្ញុំកិច្ចដែរបាទពេលខ្ញុំរៀនអត់យល់ខ្ញុំអង្គុយដេកខ្ញុំឈឺក្បាលខ្ញុំកិច្ចដែរបាទអាហ្នឹងគឺរឿងពិតរបស់ខ្ញុំហើយខ្ញុំមិនមែន inspire ឲ្យគេកិច្ចម៉ោងអីដូចខ្ញុំទេ no ខ្ញុំធ្វើតាមអានេះមិនមែនតម្រាប់ល្អទេដោយសារតែខ្ញុំខូចដែរខ្ញុំទៅធ្វើ play ខ្ញុំទៅលួចទៅលេងហ្គីតាលេងអីមួយពួកម៉ាក់ខ្ញុំឬក៏ចូល game ឬក៏អីអាហ្នឹងគឺរឿងពីមុនរបស់ខ្ញុំហើយតទៅពេលវានៅតែ inspire យើងដល់ឥឡូវតែចំណុចមួយហ្នឹងវានៅ inspire យើងរហូតដល់ថ្នាក់គេថាតើរឿងដែលកើតឡើងហ្នឹងទាំងដែលយើងដឹងថារឿងហ្នឹងល្អហើយវាយើងធ្វើឲ្យយើងសួរខ្លួនឯងម្ដងទៀតតើរឿងហ្នឹងវាល្អពិតមែនអត់បាទវាធ្វើឲ្យខ្លួនឯងមិនខ្លះឧទាហរណ៍យើងទៅកាន់តែជ្រៅទៅពេលវេលាសម្រាប់គ្រួសារតិចទៅហើយដូចខ្ញុំនិយាយខ្ញុំ mention តាំងដើមគឺគ្រួសារសំខាន់សម្រាប់ខ្ញុំមែនតើអញ្ចឹងពេលវេលាដែលយើងមានឲ្យពួកគាត់តិចទៅមានឲ្យខ្លួនឯងតិចទៅអាហ្នឹងក៏ជាអ្វីមួយដែលខ្ញុំគួរតែគិតពីខ្លួនឯងម្ដងទៀតដែរចូល chapter ថ្មីសិតតែរបស់ដែលយើងត្រូវលះបង់ហើយយើងគិតថាតើយើងធ្វើអាហ្នឹងទៅគឺសុបាយចិត្តអត់វាជាយើងអត់យើងអត់អាចបង្ខំខ្លួនឯងឲ្យទៅធ្វើហ្នឹងបានទេប៉ុន្តែខ្ញុំក៏សរសើរវណ្ណដាថងមួយដែរថាយើងក៏មិនមែនតាមខ្លួនឯងសុទ្ធដែរបាទជាពិសេសពេលដែលយើងព្យាយាមមកដំបូងយើងព្យាយាមពុតតាមទីផ្សារខ្លះយើងដាក់បញ្ចូលខ្លួនឯងខ្លះហើយយើងដាក់ទៅម្ដងតិចឲ្យនាំឲ្យអ្នកស្ដាប់យើងទទួលយើងហើយខ្ញុំចង់សួរមួយទៀតដែរពេលដែលនេះអញ្ចឹងមានកម្រងថានិយាយដល់រឿងទៅក្រៅស្រុកហ្នឹងហើយចង់និយាយថាក្រៅពី Hype Trend តើដែលចង់និយាយថាអាចមានឱកាសទៅ collaboration ជាមួយនឹង label ផ្សេងនៅ Thailand អីអត់ខ្ញុំសុំអត់និយាយជាក់លាក់ពីគម្រោងរបស់ខ្ញុំប៉ុន្តែខ្ញុំអាចបង្ហើបបាន
คือខ្ញុំអាចនឹងមាន Oh my god គឺខ្ញុំអាចនឹងមាន international club បាទហើយច្រើនដែរហើយការ perform festival ប៉ុន្តែខ្ញុំសុំលាក់សិនគឺនៅមានហោហែដែរប៉ុន្តែអ្វីដែលសំខាន់នោះគឺខ្ញុំត្រូវត្រឡប់ក្រោយគិតពីខ្លួនឯងដែរថាតើខ្ញុំចង់ជាមួយនឹងរឿងទាំងអស់ហ្នឹងអត់បាទយើងចង់ទៅទៀតឬក៏យើងចង់យ៉ាងម៉េចប៉ុន្តែមហិច្ឆតាយើងចេះតែប្រាប់ហើយប៉ុន្តែអ្វីដែលយើងត្រូវកលេចមើលខ្លួនឯងក៏យើងមើលដែរខ្ញុំ excited ខ្ញុំសប្បាយចិត្តនៅពេលដែលខ្ញុំមកដល់ចំណុចនេះខ្ញុំសប្បាយចិត្តមែនប៉ុន្តែការសប្បាយចិត្តហ្នឹងក៏វាឲ្យយើងគិតដែរបាទយើងត្រូវមាន limit សម្រាប់ការសប្បាយចិត្តដែរ បាទ No so it's not too much យើង It's not too much យើងសប្បាយយើង yes ដែលដូចអ្នក philosopher អញ្ចឹងណាគាត់វាថាមើលជីវិតមក reflect ខ្លួនឯងព្រោះបងគួយស្ដាប់ទៅតាក់ទងជាមួយនឹងគេថាសាច់រឿងដែលអូនឯងឆ្លងកាត់ក៏ដូចជាជាមួយនឹង collaboration ហ្នឹងបងសួរទៅឆោតពេល collaborate មួយ high train និយាយបានបើនិយាយបាទបើនិយាយបាននិយាយអត់បានមិននិយាយទេព្រោះយើងចាក់ស្ដែងព្រោះធម្មតា internal communication យើងកុំឲ្យខូចការងារ high train ហ្នឹងបើធម្មតាគេថា collaboration យើង discover គេក៏គេ discover យើងសម្រាប់អាហ្នឹងខ្ញុំចង់បកទៅកាន់shout out to iFero ចង់បកទៅកាន់ High Cloud បន្តិចអូខេបាទ High Cloud គឺជា label របស់ថៃដែរដែលជា label មួយហើយពេលហ្នឹងគឺយើងមាន collaboration រវាងបារមី Hype Trend ជាមួយនឹង High Cloud អូខេបាទ and then អាហ្នឹងគឺជា project Run the Town បាទជា project Run the Town នៅពេលដែលយើងទៅខ្ញុំទៅជួបគេខ្ញុំជួបឯងពួកគាត់ស្រឡាញ់ពួកគាត់ពេញចិត្តខ្ញុំពួកគាត់ចូលចិត្តពួកគាត់ចូលចិត្តខ្មែរខ្លាំងមែនតើខ្ញុំអត់ដឹងថាគាត់ប៉ុន្តែគាត់ស្រឡាញ់ខ្ញុំខ្លាំងមែនតើគាត់ស្រឡាញ់តន្ត្រីរបស់យើងគាត់ស្រឡាញ់អ្វីដែលយើងណែនាំឲ្យពិភពលោកស្គាល់ពីមរតកបុរាណរបស់យើង shout out ទៅ Time to Ride គឺនៅពេលដែលពួកយើងចប់ភារកិច្ច Run the Town នឹងមួយគ្នាគឺខ្ញុំជាមួយនឹង Hype Trend បាននិយាយរឿងសហការគ្នាបន្ទាប់បាទសហការគ្នាបន្ទាប់គឺខ្ញុំធ្វើមួយបទជាមួយនឹង OG Bobby and then OG Bobby ធ្វើមួយបទជាមួយនឹងខ្ញុំ It's a fair trade right fair trade បាទប៉ុន្តែសម្រាប់ High Cloud គឺគាត់ pay ខ្ញុំសម្រាប់ collaboration ជាងអាហ្នឹងគឺផ្សេងទៀតប៉ុន្តែសម្រាប់ High Cloud សម្រាប់ហ្នឹងវាជា standard មួយបាទ standard មួយបាទcollaboration គឺត្រូវ pay គឺត្រូវ get pay អញ្ចឹងខ្ញុំសុំអត់និយាយពីតម្លៃខ្លួនរបស់ខ្ញុំដោយសារតែកុំអីអូន អូខេមែនព្រោះកុំអត់មានលុយឲ្យទេ podcast នេះ free កុំនិយាយលើឈឺក្បាលហើយផឹកចាក់តែទៅចាក់តែហ្នឹងហើយ it's okay it's good បើសិនជាថាបានថ្លៃបងជួយអរព្រោះយើងខ្មែរទៅធ្វើការមួយថៃទៅបានថ្លៃតែអាហ្នឹងជាយើងចង់ជាអ្វីដែលយើងចង់ strive ឲ្យមាន standard ហ្នឹងសម្រាប់ទាំងយើងទាំងគេឲ្យត្រូវមានបាទព្រោះអីអាហ្នឹងពេលដែលយើងមានអាហ្នឹងទៅគឺចង់និយាយថាសិល្បៈហ្នឹងគឺវាមានតម្លៃបាទយើងចឹងតែពេលដែលមានតម្លៃទៅអ្នកធ្វើក៏គាត់ហិតតែធ្វើជាងមុនមានកម្លាំងចិត្តធ្វើជាងមុនរបស់ល្អកើនកាត់ទៅច្រើនត្រូវចែកម្លែកតិចធ្លាប់ធ្វើ content នៅក្នុងស្រុកតម្លៃខ្លួនបងពេលបងធ្លាប់ធ្វើមួយខាងក្រៅវាក៏ចាច់ហ្មងបាទបានគុណ5គុណ10អញ្ចឹងវាថ្លៃប៉ុន្តែយើងមានតម្លៃថាអេគាត់បានដែរថានេះបាទគេឲ្យតម្លៃយើងបាទអញ្ចឹងមិនថាយើងកុំមើលងាយខ្លួនឯងបាទយើងធ្វើមកឲ្យខ្លួនឯងនៅខាងក្នុងនេះឲ្យវាមានគោលដៅមានឆន្ទៈច្បាស់លាស់ទៅមានស្នាដៃទៅពេលដែលយើងទៅគឺយើងទៅយើងមានគេថាសភាវុធគ្រប់គ្រាន់កុំឲ្យទៅដល់គេថាខ្មែរមកដែរឆ្វេងនឹងឆ្វេងស្ដាំនឹងស្ដាំវានិយាយទៅបងគាត់ថាអ្នកមួយចំនួនគាត់អត់ចាប់អារម្មណ៍អាហ្នឹងឧទាហរណ៍ណៃទៅតំណាងជាតិទៅច្រៀងអញ្ចឹងដែលគេថាមកពីខ្មែរពាក្យមួយម៉ាត់ហ្នឹងខ្លួនឯងគេដាក់សម្ពាធខ្លួនឯងមួយរែកទៅហើយតែខ្លួនឯងទៅរៀង mess up គេអ្នកក្រោយទៅអូកុំហៅពួកហ្នឹងមកអត់កើតទេបងគិតអញ្ចឹងអាហ្នឹងអានេះដំបងឡាយក៏ជាសម្ពាធមួយឲ្យខ្ញុំដែរវាមិនមែនជាសម្ពាធធំអីទេប៉ុន្តែយើងត្រូវបង្ហាញថាខ្មែរយើងគឺថ្លៃថ្នូរបាទខ្មែរយើងគឺថ្លៃថ្នូរគោរពរំទុំមានគុណធម៌និងសច្ចធម៌នៅពេលដែលខ្ញុំជួបពួកគាត់គឺពួកគាត់ respect ខ្ញុំដោយសារតែខ្ញុំមានចំណុចអស់ហ្នឹងបើសិនជាយើងទៅដល់យើងលេមលើតើ
cái trong sầm nè sầm na cái trong vậy mới dương cái no vợt nó còn chỉ ọt hơi tiền chẳng nhung cái thằng bà sân gì nhung nó bà sân gì nhung ấy nè bà sân gì nhung chia mình nữ tập bông nhưng mà toàn đăng po miền đăng ba đáy bà sân gì nhung chia mình nữ tập bông để nhung từ featuring chỉ môi đăng artist nơi sọc Thái thưa chủng riêng nơi Thái nó bà sân gì nhung chia mình nữ tập bông nhung cái thằng nhung thưa play money art đó bà nhung cái thằng nhung thưa play money art mình tênสำหรับ generation คอยสมัยพวกกอดcollaboration chỉ môi đăng kia cứ nhung hiệp play art mình tên để sao tại nhung hiệp play ở kia thử play đây dương respect cái respect dương hua pe สมัยการមួយដែលត្រូវអើយអ្នកឯងខ្មែរអើយអ្នកឯងថៃ no ចម្រៀងគ្មានព្រំដែនទេបាទចម្រៀងអត់មានព្រំដែនទេគឺណាស់តែយើងអ្នកតម្លាក់ព្រំដែនឲ្យវាតើបាទចម្រៀងគឺអត់មានព្រំដែនទេមិនប្រកាសថាភាសាខ្មែរបានស្ដាប់បានណា no ដូចអ្នកខ្លះស្ដាប់បទកូរ៉េគាត់ថាគាត់ fan like Pink វីដេអូអញ្ចឹងបាទ fan K-pop music អញ្ចឹងទៅគាត់ស្ដាប់កូរ៉េអត់បានទេប៉ុន្តែគាត់ស្រឡាញ់សំឡេងគាត់ស្រឡាញ់ melody ស្រឡាញ់ tone ហ្នឹងអញ្ចឹង music របស់ខ្មែរយើងក៏អញ្ចឹងដែរភាសារបស់ខ្មែរយើងព្រោះទៀតគាត់ស្ដាប់ចូលទៅគឺមានន័យគឺមានសំឡេងល្អមានអីគឺអាហ្នឹងគឺជាដូចបាត់បងអញ្ចឹងខ្ញុំអត់ expect ថា pro up ប៉ុណ្ណឹង pro like wow បាត់បង crazy I like the vibe ប្រវត្តិសាស្ត្របន្តិចចុះខ្មែរយើងធ្លាប់មានប្រវត្តិ collaborate មួយថៃពីជំនាន់ទសវត្សរ៍60ដូចជាបទស្នេហ៍ឆ្លងវិហារបាទអ្នកមីង D Sweet ជាមួយនឹងតារាចម្រៀងថៃគឺច្រៀងខ្មែរលីថៃប៉ុន្តែគាត់ថា view ដែរហើយមិនដឹងថា deal គេនឹងមិនទេកាលហ្នឹងព្រោះសាច់រឿងណាហើយបើអូនឯងនិយាយមិនហ្នឹងនិយាយត្រូវហើយព្រោះធម្មតារបស់ខ្លះយើងអត់ដឹងទេព្រោះវិស័យហ្នឹងវាធំបាទហើយបើនិយាយថាក្នុង genre hip hop នេះបងក៏អត់តន់ឃើញពីមុនណាបើនិយាយតែមិនថាអត់មានទេណានិយាយថាអត់តន់ឃើញតន់ឃើញមាន collaborate ចឹងដែរអញ្ចឹងបងនេះនឹងដោយសារជាមួយនឹងការ collaborate ជាមួយនឹងខាងក្រៅអានេះបងនិយាយបើសិនជា high train ស្ដាប់ខ្មែរបានខឹងបងទៀតនេះបងនិយាយអារម្មណ៍ពិតទេណាបងនិយាយអារម្មណ៍ពិតណាបើសិនជាពិភពលោកនេះលែងទទួលស្គាល់ការពិតហើយស្អប់ខ្ញុំចុះអូចំណងជើងចម្រៀងអានេះគឺជាចំណងជើងរបស់ podcast ហ្នឹងមកអូខេបងនិយាយត្រង់ជាទូទៅក្នុងនាមបងធ្លាប់ធ្វើការនឹងក្រៅដែរជាមួយនឹងបរទេសពេលយើងធ្វើ collab មួយគេបើអ្នកផ្សេងគាត់អត់ដឹងគាត់មើលមកគាត់ថាម្នាក់នេះគាត់ទៅខាងក្រៅដើម្បីឲ្យបរទេសហ្នឹងយងនេះបងនិយាយពី perspective របស់បងឯណាដែលបងធ្លាប់ឮផ្ទាល់តិចពីមុនមកមិនមែនតែមកលើទេវាយូរហើយបងធ្វើការមួយបរទេសថតរូបថតអីចឹងហើយក៏មានកលៈទេសៈមួយចំនួនយើងហៅបរទេសមកខ្មែរយើងឬក៏គាត់ធ្វើការមួយយើងណាយើងយងគាត់ពេលដែលយើងធ្វើអញ្ចឹងពេលច្រើនមនុស្សអត់សូវលើកអាហ្នឹងមកនិយាយលើនិយាយថាឥឡូវបងនិយាយថាឲ្យអស់សាច់អត់លាក់ហ្មងគឺបាត់បងណាបាទ I think it blow up because ចំណងជើងខ្មែរបាទ right ហើយវា trend មួយនិយាយទៅគឺវាបកប្រែបាន2 I know តែគាត់ថាយើង I know បងពេលដែលគេសួរបងថាមានន័យថាម៉េចបង explain ហើយប៉ុន្តែក្នុងសម្រាប់មហាជនដែលគេថាគាត់ស្ដាប់លឺភ្លាមនឹកឃើញពាក្យអី right មិនពាក្យខ្មែរបងហើយណាមួយនេះផងប៉ារ៉ូលអូនឯងហ្នឹងនិយាយដាក់ខណៈជាង emphasize ហ្នឹងតិចដែរបើនៅខ្មែរហៅថា brother អញ្ចឹងអាហ្នឹងយើងបកប្រែអញ្ចឹងគាត់ថាធម្មតាចម្រៀងគេមិនដែលដាក់នេះឆ្កឺតអញ្ចឹងទេយល់ទេវាមានគេថាប្រកបបច្ចិតឈៀងដែរហើយបងរៀងចាស់ដែរបងឲ្យលឺពាក្យហ្នឹងអូអាហ្នឹងបងនិយាយថាក្នុងន័យហ្នឹងថាបទហ្នឹង blow up I think you play a big part ហើយ also quality behind train shout out to them របស់ដែលអត់ល្អហើយដាក់ជាមួយមនុស្សដែលហៅថាអាច raise អានឹងបានអត់កែទេប៉ុន្តែបើសិនជាគាត់ស្នាដៃគាត់មានហើយ match with the right people it blow up ហើយបងគាត់ថាបទនេះចង់ blow up ជាងអាបទយើងពីមុនវាលឿនណាអូនលឿនមែនតាលឿន60 million 16 និយាយទៅដំបូងមួយថ្ងៃ1លានខ្ញុំតាមអូតែហៅបងនិយាយចឹងដោយសារតែមើលបទគាត់ពីមុន take a little time to get there ព្រោះបងនិយាយនេះមិននិយាយថាលើកជើងអូនឯងទេបងនិយាយក្នុងជំនាញថាខ្មែរធ្វើការមួយបរទេសដែលជាទូទៅគឺយើងគិតថាបរទេសយិតយើងប៉ុន្តែ it's not like that ព្រោះយើងត្រូវឲ្យតម្លៃទៅលើអ្នកណាក៏ដោយឲ្យតែមានសមត្ថភាពនៅក្នុងការយកបរទេសមកយើងហើយយើងលើកគេរួចអាហ្នឹងគឺធ្វើឲ្យគេខ្លាចថា
ធម្មតាគេនៅសុខភូមិគេមានរសជាតិរបស់គេគេស្ដាប់ច្រើនហើយតែពេលដែលយើងចូលទៅអានេះយើងមានរសជាតិរបស់យើងទៅគឺថ្មីហើយបាទអញ្ចឹងបានវា blow up ហើយមួយទៀតរឿងខ្ញុំចង់សួរ process មួយបងសំកាត់មួយតើ process ពេលដែលទៅធ្វើការនៅថៃជាមួយពួកគាត់អញ្ចឹងតើវាលំបាកជាងយើងធ្វើនៅនេះយើងពេលដែលយើងទៅហើយ process ហ្នឹងគឺយើង involve អីខ្លះទាំង beat ទាំងការ arrangement អ្វីទាំងអស់ហ្មងឬមួយក៏គ្រាន់តែយើង say lyric អីចឹងការ Young Man ខ្ញុំសុំត្រឡប់ទៅការ Young Man ព្រោះ Young Man គឺជា deal ដំបូងដែលយើងផ្ដោះប្ដូរគ្នា music video ផ្ដោះប្ដូរគ្នា and ការ Young Man ខ្ញុំធ្វើទាំងអស់ខ្ញុំធ្វើជាមួយនឹង producer ខ្ញុំដែរ shout out to មុតភិរិនហើយ Yat 223 yes sir shout out to them oh my god ពួកគាត់ talent មែនតើពួកគាត់ជួយធ្វើ beat របស់ខ្ញុំពួកគាត់ជួយរក scene រកប្រឡោះប្រហោងណាដែលយើងស្ដាប់ទៅវាធ្វើឲ្យ beat នឹងរាក់ beat នឹងរៀងទាបអីចេះគឺពួកគាត់ជួយ complete ខ្ញុំដែរព្រោះថាតិចយើងបងតិចយើងតែស្ដាប់ចាប់ពី5ម៉ោងឬក៏7ឬក៏10ម៉ោងជាមួយនឹង speaker ហើយយើងស្ដាប់អីលេងដឹងហើយយើងប្រកាសជា oh my god ត្រូវការ tea break ត្រូវការ cafe break ឬក៏ smoke break អីសម្រាប់ខ្លួនឯងអញ្ចឹងពួកគាត់ហ្នឹងហើយគឺជាអ្នកដែលស្ដាប់ទៅបើសិនជាយើងសលេងនេះមិនសលេងនោះមិនចឹង shout out to them ហើយពួកគាត់គឺជាទំពាំងហើយកំពុងតែដោះហើយសង្ឃឹមថាមិនមានអ្នកកាច់ទំពាំងទេបាទហើយឥឡូវយើងត្រឡប់មកកាន់ Young Man ហ្នឹងនៅពេលដែលខ្ញុំមានសមិទ្ធផលចុងក្រោយខ្ញុំសម្រេចខាង team ខាងបារមីគឺ fly ពួកគាត់មកធ្វើ music video the whole team and then គេ fly យើង the whole team វិញទៅធ្វើបទបងនៅនោះខ្ញុំ record នៅខ្មែរដែរប៉ុន្តែខ្ញុំថែម edit យើងថែមខ្លះនៅថៃដែរអញ្ចឹង process មួយហ្នឹងគឺវា fair trade មែនតើដោយសារតែយើងទៅមកមួយគ្នាអត់មានយើងមានកុងត្រាប៉ុន្តែយើងអត់មានលក្ខខណ្ឌមួយដែលផ្ដល់សម្ពាធឲ្យគ្នាអញ្ចឹងវាស្រួល work មែនតើបាទយើងធ្វើយើងមានទុកពេលឲ្យគ្នាច្រើនទៀតដូចបងឃើញហើយបន្ទាប់ពី Young Man តម្រាំតែដល់បត់បងគឺយើងចាយពេលយូរដែរដោយសារតែយើងមានការងារច្រើនរៀងខ្លួនពួកគាត់ perform សឹងរាល់ថ្ងៃខ្ញុំក៏មាន perform ខ្ញុំមានseason 2ខ្ញុំត្រូវធ្វើខ្ញុំមានការងារច្រើនខ្ញុំត្រូវទៅជួបនេះជួបនោះគឺមួយថ្ងៃខ្ញុំត្រូវទៅដោះស្រាយការងារដោះស្រាយបញ្ហាប៉ុន្តែខ្ញុំសប្បាយចិត្តនឹងអ្វីដែលខ្ញុំបានធ្វើចឹងខ្ញុំត្រឡប់បកមកខាង Hype Train ហើយបាមីបន្តិចទៀតគឺការងារដែលអត់មានសម្ពាធ plane ដែលពួកខ្ញុំចូលចិត្ត Pro ដែលពួកខ្ញុំស្រឡាញ់ថត MV ចេញមកពេញចិត្តអានេះគឺជាអ្វីមួយដែលខ្ញុំអាចនិយាយថាជាការងារមួយដែលខ្ញុំស្រឡាញ់ហើយគឺផ្ដល់តម្លៃឲ្យគ្នាខ្លាំងមែនតើដាក់ទៅមហាជនចូលចិត្តទៀតបាទហើយគឺ work មួយពួកteam របស់គាត់គឺសប្បាយខ្លាំងបាទសប្បាយដោយសារតែយើង respect គ្នាទៅមកយើងឲ្យតម្លៃគ្នាទៅមកបងសួរនោះដោយសារបងសង្កេតឃើញថាវាថាទំនាក់ទំនងហ្នឹងវាដូចលក្ខណៈវាបានយូរបាទវាជាទូទៅcollaboration ដែលបងធ្លាប់ឃើញខ្លះគាត់អូខេម្ដងហើយចប់បាទ10ឆ្នាំក្រោយជួបគ្នាទៀតតែនេះដល់ថ្នាក់ដល់ក្លឹបនៅខ្មែរយើងឥឡូវអញ្ជើញពួកគាត់មកច្រៀងនៅអីទៀតទៅឡើយអីស្លេកyou know អានេះឯងគឺជាផោះតាំងដែលបងនិយាយថាខ្មែរយើងលើកគាត់បាទបងមែនបាទគឺយើងចែករំលែកការងារគ្នាក្រៅប្រទេសធ្វើបាទគឺយើងបើកទីផ្សារឲ្យគ្នា right fair trade you know គាត់មកធ្វើឲ្យទីផ្សារស្រុកខ្មែរយើងស្គាល់គាត់ហើយយើងទៅវិញគាត់ធ្វើឲ្យថៃស្គាល់យើងឥឡូវមាន festival មានអីយើងទៅជា special guest you know ចឹងបើអត់មានអាហ្នឹងមកទេក៏រឿងហ្នឹងអត់កើតឡើងរឿងទាំងអស់ហ្នឹងអត់កើតឡើងសុទ្ធតែរឿងចំណេញទាំងសងខាងដែរហើយដែលយើងមិនធ្វើវាគាត់ថាវា hot ដែរបាទចំណាយពេលចំណាយនេះច្រើនអស់ចុះអស់ឡើងទៅវិញទៅមកកាត់ឯងមុននិយាយលេងចាញ់បណ្ដោយរនឹកពីអត់ឃើញមុនហ្នឹងអូតាក់ទោមួយនឹងនេះការងារដែល collaborate ហ្នឹងគឺបងគិតថានេះវាសំខាន់ណាស់នៅក្នុងការងារជាសិល្បករជា artist ជាអីក៏ដោយកុំមានតែឯងបើន័យថាអូខេយើងនៅក្នុងផ្ទះយើងផ្ទះប៉ុនយើងនៅតែយើងអីទេប៉ុន្តែយើងត្រូវមានអ្នកចិត្តខាងយើងត្រូវមានអ្នកទល់មុខផ្ទះយើងហើយយើងចង់បង្កើតជាហៅថាសហគមន៍មួយដែលល្អគឺវាត្រូវតែមានការឆ្លងទៅវិញទៅមកហើយពេលខ្លះគាត់ក៏រៀនពីហ្នឹងក៏រៀនពីគាត់ដែរព្រោះរបស់ខ្លះគឺយើងគាត់ថាយើងមានគ្រប់សពតែគេមានអារបស់ដែលយើងមិនដែលឃើញដាក់ពងតំណងណាចាក់យកមករៀងលាយឡំបន្តិចនេះបន្តិចទៅឆ្នៃទៅវាចេញជា flavor មួយផ្សេងទៀតអញ្ចឹងបើថា
បងលើកទឹកចិត្តឲ្យទៅច្រើនជាមួយនឹងកម្មវិធីនឹងខាងក្រៅនឹងពួកដូចគ្នានឹងការរៀនសូត្រប៉ុនបងការឆ្លងកាត់ប៉ុនបងគឺតាក់ទងជាមួយនឹងអាការដែលធ្វើការមួយគេហ្នឹងឯងប៉ុន្តែគាត់ថាយើងធ្វើការមួយគេតើអារម្មណ៍ល្អដែរមិនតែទៅទាំងបខំទៅទាំងដូចបងគាត់ថាបើសិនជាបារមីបខំមកណៃឲ្យទៅនេះវណ្ណាត្រូវតែច្រៀងមួយ hype train ណាពេញចិត្តមិនខ្វល់ as a fucking no អ្នកស្ដាប់អូអាគាត់នេះអត់សប្បាយចិត្តទេមកកុំឲ្យរហូតចឹងមិនថាអាហ្នឹងវាសំខាន់ណាស់ហើយអ្នកខ្លះគាត់ចេះថាartist ផងដូចពួកបង creator ផងខ្លាញ់តែនិយាយថាធ្វើការអារម្មណ៍ល្អមិនធ្វើការកើតវាមែនណាប៉ុន្តែអ្វីដែលខុសគ្នាហ្នឹងឧទាហរណ៍បទពិសោធន៍នៅក្នុងការដែលធ្វើជ្រូយូរឆ្នាំមានថាបទពិសោធន៍ដែលខ្លះយើងធ្វើច្រើនណាយូរទៅយើងចេះ control ហ្នឹងខ្លះដែរក៏មានពេលខ្លះទៅក៏យើងតែតាមនេះដែរយើងត្រូវតែយើងជាមនុស្សតែមនុស្សគឺគេហៅថា mistaken like prone to make mistake មានថាយើងនឹងតែងតែមានកំហុសហើយប៉ុន្តែទាំងអស់ហ្នឹងគឺពេលយើងដឹងថាអូអាហ្នឹងកំហុសហើយយើង note 1ដានកំហុសអូអានេះធ្វើត្រូវហើយធ្វើច្រើនទៀតបើដឹងថែមឬក៏អូឈប់ធ្វើអាផ្សេងទៀតព្រោះឆ្អែតអីអាហ្នឹងគឺដូចគ្នាអញ្ចឹងក្នុងការ collaborate គឺយើងមើលឃើញអាហ្នឹងអញ្ចឹងដែរហ្នឹងហើយRaven មានន័យបន្ថែមមកដូចក៏និយាយដល់រឿងកំហុសខ្ញុំចង់សួរដែរតែមាននៅក្នុងរយៈពេលតាំងពីយើងចូលបត់ចូលមកចេញបត់ចូលមកហើយយើងចាប់ផ្ដើម blow up តើមានកំហុសមួយណាដែលយើងចាំដល់រាល់ថ្ងៃដែលថារៀងចាំហ្មងដកក្នុងចិត្តដែលយើងថាយើងដើរខុសអីចឹងកំហុសរបស់ខ្ញុំហ្មងយើងសម្រាប់ខ្លួនឯងនិយាយទៅសម្រាប់ខ្លួនឯងបាទដែលថាយើងចាំដកក្នុងចិត្តថាអូពេលហ្នឹងបើអញដើរអញ្ចេះវិញអាច better អញ្ចឹងខ្ញុំគិតថាកំហុសរបស់ខ្ញុំគឺបើសិនជាខ្ញុំត្រឡប់ពី timeline តាំងពីចូលរហូតដល់ចូល2ហ្នឹងខ្ញុំគិតថាកំហុសរបស់ខ្ញុំគឺខ្ញុំបដោយ album ទី1របស់ខ្ញុំពេកអូបាទខ្ញុំចាយពេលជាមួយវាច្រើនពេក3ឆ្នាំប្រូ3ទៅ4ឆ្នាំគឺខ្ញុំចាយពេលជាមួយវាច្រើនមែនតើប៉ុន្តែខ្ញុំមាន quote មួយទៀតខ្ញុំមាន quote មួយថាកំហុសហ្នឹងល្អបាទកំហុសបើសិនជាយើងធ្វើកំហុសហើយយើងគិតថាកំហុសហ្នឹងគឺជាកំហុសល្អប៉ុន្តែយើងកុំត្រូវគិតថាវាល្អទាំងអស់ពេកយើងអត់សូវធ្វើបាបចិត្តខ្លួនឯងយើងអត់សូវធ្វើបាបចិត្តខ្លួនឯងទោះបីជាវាបដោយយើងដឹងតែយើងខឹងខ្លួនឯង 3-4 ឆ្នាំតម្រាំតែយើងបញ្ចប់វាបានប៉ុន្តែវាចេញទៅជាអីចេញទៅជាថ្នាំយើងគៀបវាដូចជាបត់ Wooden Box ឆាត់ឲ្យទៅប្រពន្ធបងទាបាទបងតម្រាំតែផលិត Wooden Box នឹងមួយខ្ញុំត្រូវចាយអារម្មណ៍ខ្លួនឯងទៅចាយច្រើនមែនតើជាមួយនឹងការផលិតបត់នឹងមួយហើយខ្ញុំឃើញថាបត់នឹងគឺជួយមនុស្សបានច្រើនមែនតើបងវាដូចជាថ្នាំមួយដែលយើងដែលពេលខ្លះសំបីតែ pharmacy អត់មានណាបងថ្នាំ pharmacy អត់មានណាហើយយើងអាចផលិតបានហើយដូចការ concert របស់ខ្ញុំ shout out ទៅ School Tour ខ្ញុំជួបលោកគ្រូសិលធម៌ម្នាក់ឃើញបាទគាត់សរសេរថា body មិនហើយនឹង Wooden Box គឺជួយគាត់ពី depression ខ្ញុំបងគាត់ធ្វើឲ្យខ្ញុំសប្បាយចិត្តពេញមួយថ្ងៃដោយសារហេតុអីដោយសារតែចម្រៀងយើងបង្កើតទៅជាថ្នាំជួយមនុស្សបានអញ្ចឹង music គឺមានប្រយោជន៍ខ្លាំងមែនទែនអត់មានតន្ត្រីជីវិតអត់ន័យទេបាទអញ្ចឹងបានគេថា music គឺជា best art form ហ្មងសម្រាប់ express ខ្លួនយើងពួក music គឺជាពួកម៉ាក់ music គឺជាដៃគូmusic គឺជាគ្រួសាររបស់យើងនៅពេលដែលយើងគិតដិតដល់មែនទែនទៅតែខ្ញុំអត់ដឹងដែរសម្រាប់អ្នកដែលអត់ចេះស្ដាប់ music សុទ្ធខ្ញុំអត់ដឹងថាគាត់ relax ខ្លួនឯងមិនខ្ញុំអត់ដឹងថាគាត់ relax មិនទៅបើគាត់អត់ស្ដាប់ music គាត់អាចនឹងស្ដាប់សលេងព្រៃភ្នំអីចឹងណាគាត់ប៉ុន្តែសម្រាប់ខ្ញុំអត់ដឹងថាបងដែរអីអត់ទេគឺវ័យប៉ុនយើងគឺវ័យ enjoy មួយ music enjoy ជាមួយបទណាព្រោះល្អហើយតែនិយាយមែនប្រូថាគិតទៅថាចំណាយពេលយូរនឹងរៀងខុសប៉ុន្តែខ្ញុំគិតថាអត់ខុសទេព្រោះអីអ្វីដែលយើងចំណាយហ្នឹងគឺគេមើលឃើញទាំងអស់គុណភាពនៅក្នុងហ្នឹង Skull One គឺអ្នកស្ដាប់គាត់មើលឃើញគាត់ទទួលបានទាំងអស់ហើយមួយទៀតគឺវាជា debut album របស់យើងសំខាន់ខ្លាំងដែរ first album man first album យើង debut មកគឺយល់ទៅគឺ3ឆ្នាំហ្នឹងខ្ញុំគិតថាអត់ខាត់ទេបាទដំបូងខ្ញុំគិតខ្ញុំរៀង attack ខ្លួនឯងខ្ញុំវាយប្រហារខ្លួនឯងដែរអរគុណបងដោយសារតែដំបូងហ្នឹងខ្ញុំមើលឃើញថាហេតុអីក៏ខ្ញុំត្រូវចាយពេលជាមួយនឹងវាជាប់លូបជាមួយនឹងវារាល់ថ្ងៃបងបត់18បត់
18 bot ជាប់លូបស្ដាប់4ឆ្នាំមក come on ស្ដាប់ទៅស្ដាប់មកកែភ្លេង Rampage រហូតចង់10ភ្លេងតម្រាំតែ fit បានមួយ bot ហ្នឹងបាទ Demon ដំបងទៅ version ផ្សេងទៅ and then ខ្ញុំកាត់អា loop bot Demon ហ្នឹងឆ្នៃចេញពីអី it's like អាហ្នឹងនៅក្នុងរឿងឬអីពេលហ្នឹងខ្ញុំមាន spy ពីរឿងខ្មោចខ្ញុំចូលចិត្តមើលខ្មោចច្រើនខ្ញុំចូលចិត្តមើលខ្មោចខ្ញុំចូលចិត្តមើលអីហើយខ្ញុំក៏មាន demon នៅក្នុងខ្លួនខ្ញុំដែរដោយសារមនុស្សណាអត់មាន demon យើងតែងតែមានផាតមួយពណ៌សផាតមួយពណ៌ខ្មៅនៅក្នុងខ្លួនយើងហើយដូចកំហឹងយើងអញ្ចឹងបើសិនជាយើងចេញទៅហើយដោយសារអីយើងទប់លេងជាប់អញ្ចឹងបានវាចេញទៅជាកំហឹងអញ្ចឹងស្ដាប់វាខ្ញុំទាញទៅ bot demon មិញគឺខ្ញុំស្ដាប់ខ្ញុំចូលចិត្តbot demon ហ្នឹងហើយវា inspire ខ្ញុំច្រើនមែនទែនដោយសារវាជួយដេញ demon ខ្ញុំដែរវាជួយដាស់សតិខ្ញុំដែរពេលខ្លះអញ្ចឹងខ្ញុំគិតចាត់ទុក bot demon ហ្នឹងគឺវាសំខាន់ហើយខ្ញុំបន្ទាប់មកគឺ wooden box គឺដើមក្បាលហើយនឹងចុងក្បាលហ្នឹង bot ពីរហ្នឹងស៊ីពេលខ្ញុំ7 ឆ្នាំទៅមកគឺបត់ដើមបត់បញ្ចប់គឺខ្ញុំត្រូវ fight ជាមួយខ្លួនឯងរហូតអើយផ្ដើមមិនឲ្យលយបញ្ចប់មិនឲ្យអស់ចាយើងចម្រាញ់ឲ្យដល់យើង perfect សម្រាប់យើងហ្មងបានយើងដាក់ចេញទៅអញ្ចឹងអាហ្នឹងបកដល់រឿងដល់ខ្ញុំនិយាយថាអត់ខាតហ្នឹងដោយសារអីសម្រាប់ខ្ញុំជាអ្នកស្ដាប់តែខ្ញុំខាតពេលខ្ញុំជាប់ loop ជាប់ loop តែ loop ហ្នឹងគឺអត់ខាតដោយសារអីឥឡូវសម្រាប់ខ្ញុំទោះឥឡូវយើងដល់ Skull 2 យើងដល់ Skull 2 season 1 នៅ season 2 ទៀតប៉ុន្តែសម្រាប់ខ្ញុំ Skull 1 នៅតែពិសេសដោយសារអីគឺខ្ញុំស្ដាប់ទៅគឺខ្ញុំយល់វណ្ដាថាជាណាគេយល់វណ្ដាថាជាណាគេហ្មងហើយខ្ញុំ relate ខ្លាំងលើហ្នឹងដល់អីទៅសេពី struggle យើងតាំងពីដំបូងមកដល់យើងនៅចំណុចមួយដែលយើងអាចថា success មួយចំណុចបាទហើយខ្ញុំក៏ហ៊ាននិយាយដែរថា Skull 1គឺទឹកដៃសរសេរហ្នឹងគឺ the best ចេញពីខ្ញុំហ្មង like real shit ហ្មងគឺ no cap in my rap no cap in my rap ទទួលបានគ្មានមួកមែនបាទគ្មានមួកនៅក្នុងចម្រៀងនេះ stop playing with me ក៏ប្លែងថាដែរហ្នឹងសบายខ្លះយើងសบายខ្លះហ្មងតែនិយាយហ្នឹងពេលណានិយាយថា you ខាតពេលការពិតactually you are sitting in front of a product that also takes 3 years to make podcast នេះ on I fail so many time like បងមែនថានេះពេលដែលបង fail ហ្នឹងគឺ I know I can do more ប៉ុន្តែបងធ្វើវាអត់បានយល់ទេបើថាបងមានកម្រងគាត់រៀបកម្រងហ្នឹងមួយឆ្នាំរៀបចំលុយហ្នឹងមួយឆ្នាំហើយចាប់ដើមធ្វើវាអត់ដូចចិត្តទេធ្វើទៀតដល់ពេលរួចមកបាក់ហ្មង COVID អត់ធ្វើហ្មងហើយខឹងថា why it taking so long ប៉ុន្តែ in the meantime មើល podcast គេមើលរួចរបៀបថា like ចេះតែព្យាយាមរកអា rhythm ខ្លួនឯងឲ្យធ្វើមិនកុំឲ្យបងចាប់ដើមឃើញ solution ពេលដែលបងចាប់ដើមថតវិញភ្លាមហ្មងគឺអារម្មណ៍ដែលមកបានណាដូចខ្លួនឯងពេលដែលចុញ album ថ្ងៃទី1ហ្មងអា that feeling បាទគ្មានពីណាគេប្រាប់ខ្លួនឯងបានទេហើយខ្លួនឯងទៅប្រាប់គេក៏គេអត់យល់ដែរ you know that and it's like អាហ្នឹងគឺនៅមួយខ្លួនឯងមួយជីវិតហ្មងបើន័យថាពេលណាដែលខ្លួនឯងចេះប្រើអារម្មណ៍ហ្នឹងគឺខ្លួនឯងនឹងមានកម្លាំងធ្វើការទៅមុខរហូតហើយរបស់ពេលខ្លះអូខេ take time មិនដែរបងយល់ព្រោះខ្លួនឯងដឹងតែខ្លួនឯងអាចធ្វើបានប៉ុណ្ណេះហើយ you don't just do that you do more បាទបើខ្លួនឯងធ្វើតែប៉ុណ្ណឹងនៅតែប៉ុណ្ណឹងតែបើខ្លួនឯង push okay you know you're at 120 but you go for 150បាទអញ្ចឹង you gonna pass that ស្គាល់មួយម្នាក់ឯងជាមួយ team oh my god ស្គាល់មួយបងទៅឃើញ I was there I saw បងយកប្រពន្ធបងទៅអូបាទ record with them អូនបងនិយាយប្រាប់បើបងប្រាប់គេគ្មានអ្នកជឿទេបងនិយាយមែនបងនេះបងនិយាយចង់និយាយរឿងប្រពន្ធបងពេលដែលណៃតាក់តូនទៅគាត់រួចគាត់ប្រាប់បងថាបងវណ្ណាឆាតមកអត់ចង់ reply ទេណាបាទនិយាយឲ្យគេប៉ុណ្ណឹងតែ it's a good story រួចមកបងថាអូនតែគ្នាឆាតមកគ្នាចង់នេះហើយព្រោះបងដឹងថា intention មិនអញ្ចឹងណាហើយគាត់ថាគាត់ដូចអត់មាន confidence ទេហើយបងក៏ប្រាប់ថាអូនណាអត់ confident តែធ្វើ do it for me បងលេងគេថា husband card please do it for me ព្រោះឲ្យបងដឹងថាគាត់ capable ហើយគាត់ថា must be something special អញ្ចឹងណាហើយបងគាត់ឲ្យមើល message ទៅគាត់ថាអូខេអូនទៅបងសុខចិត្តជូនខ្លួនឯងទៅជូនទៅអញ្ចឹងទៅឲ្យហើយអញ្ចឹងទៅដល់ពេលរួចមកសូមឲ្យគាត់ខ្លួនគាត់ហ្នឹងណាក៏គាត់របៀបថា question ខ្លួនឯងរហូតដែរព្រោះគាត់ស្រឡាញ់គាត់
ឲ្យតម្លៃវិស័យហ្នឹងរាល់ថ្ងៃហ្នឹងគាត់នៅតែរុញគាត់ដែររៀបចំបន្ទប់ស្ទូឌីយោលើហ្នឹងធ្វើទៅគាត់ច្រៀងហ្មងប៉ុន្តែ like it's okay គាត់ថាបងអរគុណមែនតើដែលអូនឯងឲ្យគាត់វាថា find another path of her ដែរដែលគាត់ទទួលបានសារគេមួយចំនួនដែរហើយសួរពីអង្គុយស្ដាប់ដែរបងសួរគេទៅសំឡេងពីណាគេហ្នឹងព្រោះការពិតសម្រាប់បង I just like feel very happy that people like value the vocal you know បាទ like សម្រាប់គាត់អត់ខ្វល់គាត់ល្បីមិនល្បីគាត់អត់ខ្វល់ហ្មងហើយប៉ុន្តែ like being a part of that song ហើយចម្រៀងហ្នឹងដែលបងឃើញថាទៅជួយមនុស្សអីហ្នឹងណាបាទ it feels good បង oh my god it feel good អាហ្នឹងវាជារឿងមួយដែលបងថា Raven ក៏ធ្លាប់ឆ្លងកាត់ដោយបងអញ្ចឹងមកធ្វើវីដេអូតាក់ទងមួយនឹងថតអញ្ចឹងមានអ្នកដែលគាត់មានការងារធំត្រូវគាត់មានប្រាក់ខែរឿងគ្រាន់បាយអញ្ចឹងគាត់មកប្រាប់បងគាត់ចាប់អោបហើយគាត់ប្រាប់ថាពូខ្ញុំអរគុណមែនទែនដោយសារពួកឯងខ្ញុំមានការងារសប្ងៃ honestly សម្រាប់បងមិនបាច់ឲ្យបង$10,000 $20,000 ឬក៏$50,000បើសិនជាលឺមនុស្សម្នាក់ដែលបងមានគោលដៅថាបងចង់ឲ្យគាត់ចេះអាហ្នឹងហើយដែលយើងអត់ដែលរំពឹងថាវានឹងបានដល់កម្រិតណាហើយមានមនុស្សមកប្រាប់អញ្ចឹងហើយមិនតែម្នាក់ទេច្រើនគឺវាថាបិទភ្នែកចិត្តមានតែអត់តន់ចង់បិទទេមិនថា it's kind of one goal take តែបងមានកម្រងធំយូរនេះទៀតតែគាត់ថានេះវា like okay it makes sense right think like your song បងគាត់ថាគាត់ឯងក៏មិនមានកម្រងថាអូបទនេះគេយកទៅស្ដាប់ទៅបទ demon ហ្នឹងគេ release demon អីដែរគឺ it's actually you do it because you feel that យើងអារម្មណ៍យើងវាអញ្ចឹងណាបាទអញ្ចឹងអ្នកផ្សេងគាត់ស្ដាប់យើងបានទៅក៏ទទួលបានអានឹងអញ្ចឹងដែរសំខាន់អារម្មណ៍របស់យើងបើសិនជាយើងអត់ដាក់អារម្មណ៍ពិតទៅផងគេ relate មួយយើងបានព្រោះអ្វីដែលយើងឆ្លងកាត់អ្នកផ្សេងក៏គេឆ្លងកាត់ដូចគ្នាគាត់ថាពេលខ្លះយើងជួយចាក់បំពេញអ្វីដែលគេអត់ទាន់បាននិយាយអ្វីដែលគេអត់ទាន់បាននិយាយគេចង់និយាយចេញពីចិត្តគេយើងជួយនិយាយជំនួសគេគឺវាដូចជាថ្នាំមួយដែលខ្ញុំបាននិយាយអញ្ចឹងat least គេស្ដាប់មកថាអូខ្ញុំមិនមែនម្នាក់ឯងបាទសំបីរវ៉ាន់ដាគាត់ប៉ុណ្ណឹងគាត់នៅតែពិបាកចិត្តដូចខ្ញុំដែរ you know like yeah មានទេ gone ដូចបងនិយាយយ៉ាងថាមានមុនហ្នឹងខ្ញុំឮថាមានអ្នកនិយាយថាអរគុណមែនតើសម្រាប់ផ្ដល់ការងារអីឲ្យគេ right បាទខ្ញុំជួបរឿងហ្នឹងច្រើនខ្ញុំតែងតែផ្ដល់ឱកាសឲ្យគេហើយនៅពេលដែលគេមានឱកាសគេតបស្នងខ្ញុំក្នុងរូបភាពផ្សេងនេះគឺជាអ្វីដែលខ្ញុំឈឺបំផុតហើយខ្ញុំអត់ចង់និយាយរឿងហ្នឹងត្រឡប់មកវិញទេប៉ុន្តែខ្ញុំគិតថាបើសិនជាខ្ញុំមិនចែកចាយរឿងហ្នឹងទេមិនមែនតែខ្ញុំទេថ្ងៃក្រោយអ្នកទាំងអស់គ្នាអាចជួបរឿងហ្នឹងដែរអញ្ចឹងខ្ញុំដូចជាសារដាស់តឿនក៏ដូចជានិយាយឲ្យបានធូរពីទ្រូងដែរអូខេអញ្ចឹងខ្ញុំចង់ត្រឡប់ទៅរឿង betray ហ្នឹងបន្តិចបាទខ្ញុំ betray ខ្ញុំត្រូវគេ betray តាំងពីដំបូងដែលខ្ញុំ start សិល្បៈមកបាទនៅពេលដែលខ្ញុំចាប់ផ្ដើមមកដំបូងខ្ញុំមកដល់ពេញ channel ខ្ញុំត្រូវបានលុប Facebook ខ្ញុំត្រូវបាន guard hack បាទអានោះសិតជារឿងផ្ទៃក្នុងទាំងអស់តែពេលហ្នឹងឲ្យគេកាន់ឲ្យយកបានកាន់ខ្លួនឯងពេលហ្នឹងគឺយើងជាសម្បត្តិរួមអូខេគឺជាសម្បត្តិរួមដែលយើងគិតថាយើងទុកចិត្តគាត់ទុកចិត្តយើងប៉ុន្តែអាការស្រឡាញ់របស់ខ្ញុំវាខុសពីគេនៅពេលដែលខ្ញុំរាប់អានថាជាបងឬក៏ជាប្អូនក្តីស្រឡាញ់ខ្ញុំតែងតែផ្ដល់ឲ្យស្មោះត្រង់ហ្មងសម្រាប់ខ្ញុំគឺខ្ញុំស្មោះត្រង់មែនតើគុណធម៌សច្ចធម៌រស់នៅក្នុងខ្លួនខ្ញុំហ្មងខ្ញុំមិនដែល snitch ខ្ញុំមិនដែលធ្វើបាបចិត្តណាគេដែលថាឲ្យពួកគាត់ថាគាត់ចង់ធ្វើខ្ញុំវិញអានេះគឺនៅពេលដែលគិតមែនតើទៅនៅពេលដែលសនុកពេកហ៎បងស្រួលពេកនៅពេលដែលយើងគិតថាយើងមិនគួរជឿលើអ្នកណាទាំងអស់ប៉ុន្តែយើងផ្ដល់ឲ្យមួយផ្លែតទុកចិត្តឲ្យបន្តិចវាទៅជារឿងបែបហ្នឹងគឺធ្វើឲ្យយើងពិបាកចិត្តមែនតើវាធ្វើឲ្យយើងកាន់តែប្រយ័ត្នទៀតពេលដែលយើងព្យាយាម open ហើយយើងបានរឿងហ្នឹងមកវិញយើងកាន់តែតឹងបងខ្ញុំសឹងតែថាខ្ញុំលះបង់ music ហ៎បងចង់បោះបង់ចោលហ្មងពេលហ្នឹងសង្កត់ថាខ្ញុំលះបង់ music របស់ខ្ញុំដោយសារតែខ្ញុំឈឺចាប់រឿងហ្នឹងច្រើនពេកខ្ញុំលះបង់ខ្ញុំគិតថាខ្ញុំផ្លាស់ប្ដូរជីវិតខ្ញុំមួយដោយសារតែខ្ញុំអត់ចង់ត្រឡប់ទៅផ្ទះវិញខ្ញុំអត់ចង់ឲ្យម៉ាក់ប៉ាខ្ញុំឃើញថាបើសិនជាកូនលែងមានភាពជោគជ័យសម្រាប់ឲ្យគាត់ហើយខ្ញុំអត់ហ៊ានចូលផ្ទះហើយបងហ្នឹងហើយបាទព្រោះខ្ញុំប្រាប់គាត់ថាថ្ងៃណាមួយដែលខ្ញុំជោគជ័យមកខ្ញុំដើរចូលផ្ទះវិញអានេះគឺជា quote មុននឹងខ្ញុំចាក់ចេញពីគ្រូសាមក commitment ខ្លាំងណាស់ខ្ញុំ commitment សង្កត់ថាប្រាប់គាត់ថា
បើសិនអសឆ្អឹងដឹកដល់ឆ្អឹងទៅផ្ទះទៅបាទសឹងថាចេញទៅគឺបន្ថយជាមួយនឹងរឿងគ្រប់បែបយ៉ាងគឺអត់មានអីដែលថាកាច់បំបាក់ខ្ញុំបានប៉ុន្តែរឿងផ្ទៃក្នុងដែលធ្វើឲ្យខ្ញុំឈឺចាប់គឺជារឿងមួយដែលធ្វើឲ្យខ្ញុំពិបាកចិត្តបានអានឹងគឺជារឿងមួយដែលខ្ញុំឈឺចាប់នៅពេលដែលយើងຕົកចិត្តនៅលើអ្នកណានៅពេលដែលយើងរហូតដល់ថ្នាក់ខ្ញុំសាក់នៅលើដៃ like trust no fucking body ខ្ញុំសាក់នៅលើដៃហ្មងគឺខ្ញុំអត់ត្រូវជឿតែគេទាំងអស់ដោយសារបាទគឺធ្វើឲ្យខ្ញុំគឺវាប៉ះពាល់ផ្លូវចិត្តខ្ញុំមែនតើហើយរឿងហ្នឹងនៅពេលដែលយើងជួបមនុស្សម្ដងគឺយើងត្រូវ build ខ្លួនឯងម្ដងទៀតដោយសារអីដោយសារតែភាពទុកចិត្តហ្នឹងវាធ្វើឲ្យយើងកាត់មនុស្សអស់ច្រើនយើងត្រូវកាត់ចោលសាច់ណាដែលស្អុយបាទសាច់ណាដែលស្អុយយើងត្រូវកាត់ចោលហើយយើង move on យើងទៅជួបខ្ញុំពិបាករាប់អានមនុស្សថ្មីខ្ញុំនិយាយត្រង់ហ្មងខ្ញុំសឹងថា no friend នៅក្នុង industry នេះហ្មងសឹងថាអត់មាន industry អត់មានពួកម៉ាក់នៅក្នុង industry ហ្នឹងឯងខ្ញុំសុំនិយាយចឹងហ្មងដោយសារតែខ្ញុំពិបាករាប់អានមនុស្សពេកដោយសារតែខ្ញុំជួបរឿងច្រើនពេកខ្ញុំមាន trust issue រឿងខ្ញុំទុកចិត្តគេច្រើនពេកហើយមនុស្សខ្ញុំវាចិត្តទុនដែរដោយសារតែខ្ញុំទុកចិត្តណាគេខ្ញុំតែងតែឡៃវាពេកមានពាក្យពេកសម្រាប់ខ្ញុំអាពាក្យពេកហ្នឹងវាធ្វើបាបខ្ញុំហើយបន្ទាប់ពីជួបបញ្ហានៅសៀមរាបនឹងមកខ្ញុំមានរឿងច្រើនមែនតើនៅសៀមរាបនឹងគឺខ្ញុំជួបបញ្ហាច្រើន and then ខ្ញុំក៏ចាប់ផ្ដើមគិតពីខ្លួនឯងម្ដងទៀតខ្ញុំត្រូវរៀបចំទុកចិត្តមនុស្សណាម្ដងទៀតអញ្ចឹងវាធ្វើឲ្យខ្ញុំខាត់ខ្លួនចេញពីសង្គមមួយនេះមកតង់ទៀតហើយខ្ញុំត្រូវបែងចែកពិភពលោកនឹងទៀតហើយតែពេលហ្នឹងគឺយើង alone ណាតែម្នាក់ឯងអាច share ជាមួយណាគេបានខ្ញុំ alone ខ្ញុំមកវិញខ្ញុំចង់ share ប្រាប់សង្ហាខ្ញុំមិនដឹងប្រាប់មិនពួកម៉ាក់ចង់និយាយថាមានតែសង្ហាដែលស្ដាប់អារម្មណ៍ខ្ញុំស្ដាប់ទៅយល់ពីខ្ញុំហើយនៅពេលដែលខ្ញុំជួបរឿងហ្នឹងហើយខ្ញុំមកពេញវិញខ្ញុំនៅមានរឿងទូចមានរឿងផ្សេងនេះដែលខ្ញុំត្រូវដោះស្រាយរហូតទៀតអញ្ចឹងខ្ញុំត្រូវខាត់ហើយបានខ្ញុំ build ខ្ញុំមាន team ខ្ញុំតែងធ្វើបារមីដែរអញ្ចឹងមុនបារមីតពីអ្នកសង្ហាហ្មងអាចនិយាយថាពីអ្នកសង្ហា I saw it បងឃើញបើសិនជាខ្ញុំចង់បោះបង់ចោលយូរខ្ញុំប្រាប់សង្ហាហ្មងថាអើយសង្ហាឯងគិតថាឯងឈប់ហើយបើសិនជាខ្ញុំប្រាប់តាំងពេលហ្នឹងមកប្រហែលជាអត់មាន time to write ទេដឹងប្រហែលជាអត់មាន run the town ប្រហែលជាអត់មានបាន show ទៅកាន់ international ទេដឹង man ខ្ញុំគិតថាខ្ញុំគួរតែអត់ធ្វើចឹងវិញដោយសារអីខ្ញុំគិតថាខ្ញុំមិនអាចចាំណាគេបានទេខ្ញុំមិនអាចចាំណាគេបើរឿងហ្នឹងខ្ញុំមិនធ្វើអ្នកណាអ្នកធ្វើបាទខ្ញុំគិតអញ្ចឹងទោះបីជារឿងហ្នឹងខ្ញុំអត់បានធ្វើឲ្យវាធំដុំអីក៏ដោយប៉ុន្តែយើងទាយអត់ដឹងទេរឿងហ្នឹងមកសុកវាមកយើងទាយអត់ដឹងទេបើសិនជាយើងមានផលិតផលល្អដំណាំយើងមានគ្រាប់ពូជល្អវាប្រកាសជាចេញផ្លែផ្កាឲ្យយើងហី right អញ្ចឹងនៅពេលដែលខ្ញុំគិតត្រូវវិញយើងមានអា bright side ចូលមកខ្លួនយើងវិញយើងគិតថាអត់ទេចេញពីផ្ទះមកប៉ុណ្នេះហើយយើងបើជ្រុលជាមិនជោគជ័យយើងមើលឃើញខ្លួនឯងថាមិនជោគជ័យយើងបបាក់ទឹកចិត្តខ្លួនឯងរួចហើយយើងសាក់ងើបមកមើលយើងសាក់ព្យាយាមទៀតមើល nothing to lose right why not try ហេតុអីក៏យើងត្រូវស្ដីឲ្យខ្លួនឯងព្រោះមនុស្សខ្ញុំចូលចិត្តស្ដីឲ្យខ្លួនឯងថាឲ្យខ្លួនឯងនៅពេលដែលខ្ញុំអត់បានធ្វើរឿងអីមួយដែលខ្លួនឯងឲ្យអស់ចិត្តវាអត់អស់ចិត្តមែនហើយខ្ញុំក៏ត្រឡប់មកវិញមែនត្រឡប់មកវិញហ្នឹងខ្ញុំចូលពេញខ្ញុំជួបបងឡូរ៉ាបានធ្លាទៅដល់រឿងកុងត្រាហ្នឹង and then មួយខែក្រោយខ្ញុំយកបទចូលឲ្យគាត់ស្ដាប់ហើយ release បទចូលហ្មងគឺយើង timeline មួយខែមុននឹងយើង release បទចូលហ្នឹងបាទ timeline យើង set យើងមាននៅក្នុង Spotify ពេលហ្នឹងមានក្នុងនឹង Apple Music មានអីហើយរៀប team រៀបអីតម្រាំតែ oh my god ពេលហ្នឹងបារមីនៅ small team ដែរបងយើង small team ដែរយើង start មកជាមួយនឹងបារមីគឺ small មែនទែនបុគ្គលិកបើតាមខ្ញុំចាំប្រហែលជាដំបង5នាក់6នាក់ប៉ះទាំង CEO 6នាក់ oh my god 5នាក់6នាក់ and then យើង work ខ្ញុំ work លើ music ពួកគាត់ work លើ production ចុះថារឿងឧទាហរណ៍ថាមាន music video ឬក៏មានអីពួកគាត់ work ចុះខ្ញុំអត់ខ្វល់ទេខ្ញុំដឹងថាខ្ញុំធ្វើ music របស់ខ្ញុំយើងចែកគ្នាធ្វើហើយ team ទូចហើយយើងចេញមកជាមួយរូបភាពមួយដែលគេទទួលស្គាល់ដែរ
បាទអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមថាអូខេស្តង់ដាបត់ចូលជំនាន់ហ្នឹងអែមណាបាទអូខេខ្ញុំចាំខ្ញុំ perform ខ្ញុំមាន perform នៅសាលាទៀតស៊ីសវត្តទៀត Oh my god អូ crowd surf crowd អីឡើងវិញហ្នឹងអូអែមទៅកន្លែងណាក៏លឺដែរតើសឹងថាដាក់កាសនឹងតិចហ្នឹងក៏នៅតែលឺដែរគ្រប់កាលនោះលុគ្រប់កន្លែង Bro why you so ចូលគេថាឯងដែរនោះធ្វើ content why so ចូល No okay I think it's good អរគុណមែនតើណៃបើកទលាយខ្លាំងតើតោមួយនឹងរឿងដែលឆ្លងកាត់នឹងបងគាត់ថាជាមួយនឹងអារម្មណ៍ដែលយើងប្រឈមរឿងដែលនេះអីហ្នឹងវាថាគេធ្លាប់ betray ពីអីហ្នឹងបាទ I think I can relate to that បងអាចនេះបានដោយសារបងគាត់ថាអ្នកដែលបងរាប់អាននៅក្នុងវិស័យនេះក៏មិនច្រើនដូចគ្នាដែរតិចមែនតើ Raven ក៏អញ្ចឹងដែរពួកបងធ្លាប់ដូចគ្នាធ្លាប់បាត់បង់ក្រុមហ៊ុនធ្លាប់បាត់បង់អាជីពហ្មងបាត់បង់អាជីពជាអ្នកថតរូបដោយសារតែគេយកឈ្មោះក្រុមហ៊ុនទៅបាត់តែគាត់ថា it's okay you know បើសិនជាយើងចង់រស់នៅធម្មតាដូចបងឃើញយ៉ាងណានិយាយថា normal is boring បាទ your Instagram you say normal is boring you know ធម្មតាគឺគួរឲ្យធុញមែន be different man អាហ្នឹងហើយយកប្រកប្រែខ្មែរក្មេងៗស្ដាប់ថាធម្មតាវាសាំបាទឲ្យវាកុំធម្មតាពេលខ្លះយើងខុសគេខ្លះទៅឲ្យតែយើងជាយើងប៉ុន្តែគាត់ថាមិនមែនខុសគេលក្ខណៈទៅគេទៅនេះអញ្ចឹងយើងទៅតែយើងឲ្យព្យាយាមអូសគេមកអីគាត់ថាយើងដឹងថាយើងមានអីដែរយល់ទេយើងមានកញ្ចប់សម្រាប់ឲ្យគេដែរថាណែអានេះផងខ្ញុំអ្នកឯងអាចសាកមើលទៅបាទអ្នកឯងយល់ពីសិល្បៈរបស់ខ្ញុំអត់ហើយវាអាចនឹងជួយអញ្ចេះបានអត់យើងសាករួមគ្នាព្រោះយើងមិនអាច expect តែចម្រៀងមួយបទចេញទៅដូចបងនិយាយថាយើង expect តែគេអារម្មណ៍មិនមកយើងព្រោះបើសិនជាយើងដឹងមុនហ្នឹងយើងត្រាស់ដឹងបាត់ហើយយល់ទេអញ្ចឹងរាល់សិល្បៈទាំងអស់ដែលធ្វើហ្នឹងគឺធ្វើចេញពីចំណេះដឹងផងយើងអ្វីដែលយើងឆ្លងកាត់ក៏ដូចជាគេហៅថាកម្លាំងញើសឈាមរបស់យើងដាក់ចូលពលឹងផងវាផងឯផងដែលពេលណាដែលយើង hit អានឹងបានកាន់តែខ្លាំងអ្នកដែលទទួលយកក៏បានតែកាន់តែច្រើនដែរអញ្ចឹងវាអញ្ចឹងទេហើយ that's បងស្ដាប់ដូចចឹងហើយមិនបងថាស្មានតែបានណាមានមនុស្សច្រើនស្គាល់មនុស្សច្រើនអត់ទេបងដំបងបារមីគឺតិចមែនតើតិចជាងក្រុមការងារណានៃទាំងអស់ដែលខ្ញុំស្គាល់ហ្មងបាទអត់ទេមិនតែជាងបងទេបងម្នាក់ឯងសម្រាប់ production ខ្ញុំធ្លាប់មានឱកាសចូល office បារមីដំបងបានដែរពេលហ្នឹងហើយតែខ្ញុំឃើញធ្លាប់ឃើញមែនថាខ្ញុំឃើញគុណភាពចម្រៀងគុណភាព poster អីចឹងខ្ញុំគិតថាធីមធំគ្នាច្រើនដល់ពេលខ្ញុំឡើងទៅOh my god ប៉ុន្តែឥឡូវis almost like 50នាក់ហើយហ្នឹងយល់ពេលហ្នឹងខ្ញុំនិយាយទៅចង់ clarify ឡើងហ្នឹងដែរដល់ពេលហ្នឹងគឺខ្ញុំរំភើបមែនតើខ្ញុំគ្រាន់តែជាអ្នកធ្វើ reaction ខ្ញុំគិតថា YouTube ធ្វើ YouTube ធម្មតាហើយពេលហ្នឹងបង Laura គាត់ឃើញគាត់ចូលចិត្តទៅលើវីដេអូ reaction ហ្នឹងជាពិសេសបទម៉ាពេលហ្នឹងគាត់ថាគាត់មើលដែរហើយពេលដែលគាត់ហៅទៅជួបទៅគាត់និយាយពិភាក្សារឿងហ្នឹងអញ្ចឹងគាត់ show love មកយើងយើងគ្រាន់តែជា YouTuber ធម្មតាម្នាក់ហើយពេលហ្នឹងគឺខ្ញុំ shock មែនតើថា wow CEO label មួយគាត់មើលវីដេអូយើង you know so គាត់ support yeah wow ពេលហ្នឹងគឺ you deserve it បងឯងអង្គុយតែនិយាយណែអត់ធ្វើមិនគេឃើញបងនិយាយអត់រសជាតិក៏គេមិនស្ដាប់ដែរថ្ងៃមុនបង live បងនិយាយថា reaction ចម្រៀងស្រុកខ្មែរបងគ្មានមើលណាគេគេវា Raven ទេ I don't care if my friend hate me or angry with me it's a fact ហើយពូបងជាអ្នកមើលគាត់បងមានសិទ្ធិក្នុងការបញ្ចេញបាទមិនមែនថាមើលស្រាលគាត់អ្នកផ្សេងអត់មានសមត្ថភាពធ្វើទេប៉ុន្តែ I learn something from your reaction that's why I have you here អរគុណហើយមួយទៀតខ្ញុំចង់និយាយពី fun fact របស់ Raven Bless គឺគាត់និយាយត្រូវអារម្មណ៍របស់ខ្ញុំច្រើនបាទបាខ្លះដែលខ្ញុំគិតថាខ្ញុំចាំបាច់ចេញបកស្រាយផ្ទាល់ហើយគឺគាត់ចេញបកស្រាយឲ្យខ្ញុំហើយគាត់មិនដែលអានេះខ្ញុំនិយាយប្រាប់ទាំងអស់គ្នាហ្មងរវាង Raven Bless និងខ្ញុំអត់ដែល send បទឲ្យគ្នាស្ដាប់សោះហ្មងបាទខ្ញុំមិនដែលឲ្យស្ដាប់បទហើយក៏ខ្ញុំសំបីតែរៀបចេញ Skull 2ក៏អត់បើកឲ្យខ្ញុំស្ដាប់ដែរអត់មកឲ្យស្ដាប់ទេពេលធ្វើការមួយគ្នា after party អញ្ចឹងណាអូតិចថាវ៉ាន់ដាបើកបទអីស្ដាប់អីអត់ទេបងជឿដូចបងធ្វើ podcast អញ្ចឹងមានផ្ញើសំណួរឲ្យអូនឯងមុនណាអូនបងសួរកខអត់ទេអូនបងសុខចិត្ត like ដូចអូនឯងអញ្ចឹងពេលធ្វើចម្រៀងធ្វើអីអញ្ចឹងយើងទៅ sale parole ស្អីអីវាត្រូវតែមកយើងស្វែងរកអាហ្នឹង
ហើយបងអញ្ចឹងបងមានថាពេលណាដែលបងបានធ្វើ podcast អូនគឺបង like I live in another dimension សម្រាប់បង it's like my own zone yeah បងអត់នេះសូវច្រើនខ្វាយខ្វល់អីទាំងអស់ I just know that I treasure every second of it បង ហើយពេលណាដែលបងធ្វើថាអូថ្ងៃហ្នឹងត្រូវថតអញ្ចឹងដេកគ្មានលក់ទេអូនអើយសាប់អូននិយាយមែនតាំងព្រឹកមកងើបឡើងរៀបបន្ទប់បោះបន្ទប់មើលនេះមើលនោះតែ I just want it to be like you know as good as I can វាដូចអូនឯងធ្វើចម្រៀង appreciate ទេបងអរគុណច្រើនអូនហ្នឹងហើយហើយយើងនិយាយយូរចិត្ត2ម៉ោងហ្នឹងណា I think we should find a place where we can kind of conclude the whole things យើងសរុបសេចក្តីដូច Raven អញ្ចឹងមានអីត្រូវចង់សួរនាំថែមសួរខ្ញុំចង់ឲ្យគាត់និយាយមុនសិនខ្ញុំបងថាចង់សួរនាំគាត់ថែមបើសិនចង់បងឲ្យវណ្ណាគាត់និយាយខ្ញុំចង់សួរដូចបងចែកជា3 section ហ្នឹងហើយយើងដល់ future តើអនាគតកាលទៅយើងមានកម្រងឬមួយក៏ plan សម្រាប់ខ្លួនយើងចង់អភិវឌ្ឍអីទៀតមិនបាច់និយាយកុំចំបានដែរគ្រាន់តែថាអ្វីដែលយើងចង់អរគុណធានាសម្រាប់សំណួរមែនទេសម្រាប់សំណួរនេះខ្ញុំបើគិតទៅខ្ញុំមិនដែរឆ្លើយហ្មងខ្ញុំដោយសារតែពេលសួរគឺខ្ញុំjust do my own thing yeah do my own thing យើងគុំនិយាយដែលយើងធ្វើឲ្យគេមើលហ្មងបាទខ្ញុំដោយសារអីដូច Raven Black គាត់និយាយគឺខ្ញុំអត់សូវនិយាយច្រើនទេត្រឡប់ខ្ញុំគឺខ្ញុំធ្វើហើយខ្ញុំអត់ចង់និយាយទៀតខ្ញុំធ្វើអ្វីដែលខ្ញុំស្រឡាញ់ខ្ញុំផ្ដល់អ្វីដែលជាខ្ញុំឲ្យទាំងអស់គ្នាស្ដាប់ជា color ជា everything របស់ខ្ញុំហើយដូចសួរខ្ញុំរឿង plan ពេលខ្លះខ្ញុំមាន plan ប៉ុន្តែអាចនិយាយបាទខ្ញុំអត់ដឹងថាប្រាប់ពីចំណុចណាគ្រាន់តែថាខ្ញុំមាន plan ល្អសម្រាប់សិល្បៈស្រុកខ្មែរទៅថ្ងៃច្រើនបាទឥឡូវខ្ញុំចង់ដូរមួយថាមិនមែនជា plan សម្រាប់គ្នាខ្លួនយើងតែយើង vision របស់យើងតើថ្ងៃមុខទៅយើងចង់ឃើញmusic community សិល្បៈរបស់ស្រុកខ្មែររបស់យើងទៅកម្រិតណាអ្វីដែលសំខាន់ហ្នឹងគឺខ្ញុំចង់ឃើញការនាំចេញនិងនាំចូលបាទនៅពេលដែលយើងធ្វើចម្រៀងយើងមិនអាចនាំចេញទៅក្រៅរហូតពេកទេយើងត្រូវនាំចូលខ្លះដែរតើយើងនាំអ្នកណាចូលបាទតើយើងនាំផលិតផលអីគេចេញផលិតផលយ៉ាងម៉េចចេញ instrument បែបណាយើងចេញទៅក្រៅ parole បែបណាចេញទៅក្រៅអាម៉េចយើងយកចូលមកក្នុងវិញអាហ្នឹងគឺជា plan មួយសំខាន់របស់ខ្ញុំដែរជា plan ដែលខ្ញុំអាចប្រាប់ទូទៅបានហើយខ្ញុំមានខ្លះទៀត share ចែករំលែកគឺ season 2អានេះគឺជា plan hot scoop បាទអានេះគឺជា season បន្ទាប់ពី season 1របស់ School 2ហើយខ្ញុំគិតថា color នៃ season 2វារៀងប្លែកពី season 1តិចតាមដែលខ្ញុំមើលឃើញព្រោះថាគឺឥឡូវ mood ខ្ញុំវាបានដូរហើយគឺ chapter ខ្ញុំត្រូវបានរៀបចំម្ដងទៀតហើយជំពូកថ្មីត្រូវបានរៀបចំហើយចឹង season 2នេះប្រហែលជាមានរូបភាពអីថ្មីច្រើនទៀតហើយអានឹងគឺជា plan មួយទៀតទី3គឺខ្ញុំ plan របស់ខ្ញុំគឺខ្ញុំ update ខ្លួនឯងឲ្យទៅមុខខ្លាំងជាងមុនទៀតដោយសារតែដូចបងរៀនថតមកកម្រិតទៀតបាទដូចបងរៀនថតយ៉ាងថាចប់ season នេះមាន season ក្រោយប្រកាសជាមានអីប្លែក guest ថ្មីអ្នក surprise អីថ្មីទៀតហើយបាទអញ្ចឹងដូចគ្នាសំខាន់ខ្ញុំចង់ upgrade music របស់ខ្ញុំឲ្យទៅខ្លាំងជាងមុនទៀតអញ្ចឹងបាទខ្ញុំរៀន mix master ខ្ញុំមិនមែនរៀនទេខ្ញុំចេះយូរហើយតាំងពីណាពីណីមកគ្រាន់តែថាយើងអត់មានបានពេលធ្វើទៅដល់ mix master ទេយើងធ្វើ product របស់យើងធ្វើភ្លេងយើងធ្វើ parole ហើយយើងដឹងថាយើងមាន producer របស់យើងមានអ្នកជួយ mix master របស់យើងគឺយើងដានបើសិនជាយើង take everything ខ្លួនឯងដូចចងកអញ្ចឹងបើសិនជាយើងធ្វើមួយ whole album ខ្លួនឯង you a genius តែអ្នកឯងក៏ចិត្តងាប់ដែរអស់កម្លាំងដែរគឺយើងអស់ creative បើយើងធ្វើខ្លួនឯងទាំងអស់ហ្នឹងហើយយើងមិនប្រកាសថាយើងចូលចិត្តគ្រប់កន្លែងណាបាទអញ្ចឹងយើងត្រូវការ team ទៅអី30 40 50នាក់ហ្នឹងយើងត្រូវការ team ទៅអីបើយើងធ្វើខ្លួនឯងបាន no អាកំណត់ហ្នឹងគឺវាលែងមានសម្រាប់ខ្ញុំហ៎បងវាលែងមានដោយសារតែខ្ញុំគិតថាយើងដល់ចំណុចមួយដែលយើងត្រូវផ្លាស់ប្ដូរខួរក្បាលគ្នាខ្លះហើយយើងអាចប្រើខួរក្បាលយើងទៅរហូតទេព្រោះតែអាយុ40ស្រួលបែកលើហ្នឹងតែប្រឹងប្រើខួរក្បាលច្រើនពេកយើងទៅជារឿងមួយផ្សេងហើយអញ្ចឹងរឿងខ្លះដែលវាចូលមកវា
វាប៉ះពាល់ខ្ញុំតិចតួចឬក៏អីខ្ញុំអត់សូវបារម្ភខ្ញុំអត់សូវខ្វល់ទេខ្ញុំអត់ទុកខ្ញុំអត់ទុកនៅក្នុងចិត្តទេប៉ុន្តែធ្វើអីក៏ដោយកុំឲ្យវាលើសពី limit ដូចឧទាហរណ៍ឥឡូវខ្ញុំចូលដល់រឿងចូល2ហ្មងបាទខ្ញុំចូលដល់រឿងចូល2ហ្មងហើយអីបើខ្ញុំនិយាយថាវា off limit វាលើសពី limit ដោយសារតែខ្ញុំជាមនុស្សដែលប្រកាន់គុណធម៌និងសច្ចធម៌ធំបំផុតមុននឹងនិយាយជាមួយនឹងខ្ញុំគួរតែមានគុណធម៌និងសច្ចធម៌របៀបអាហ្នឹងខ្ញុំនិយាយនៅក្នុងឧទាហរណ៍ខ្ញុំ debate ជាមួយអ្នកណាអញ្ចឹងបាទអ្នកឯងមានគុណធម៌និងសច្ចធម៌យើងនិយាយគ្នាបានបងប្អូនផឹកតែខ្វាញ់ដៃ KSK ខ្មែរស្រឡាញ់ខ្មែរក៏ប៉ុន្តែវាមានតែពាក្យថាក៏ប៉ុន្តែចូលមកក៏ប៉ុន្តែអ្នកឯងលើស limit ត្រង់ថាអីត្រង់ថាយកបទដែលបែកធ្លាយយកទៅស្ដាប់ធ្វើជាបរោលខ្លួនឯងសរសេរផុសចេញមកធ្វើដូចជាចម្រៀងរបស់ខ្លួនឯងបើសិនជាមានបញ្ហាចោលនៅផ្ទះរបស់ខ្ញុំតាមចាប់ចោលជារឿងត្រូវហើយដូចចូល2ចេញមកអានឹងវាដូចសរ៉ែនបលិសអញ្ចឹងអា intro វាអានឹងគឺខ្ញុំតាំងខ្លួនខ្ញុំជាបលិសខ្ញុំតាមចាប់ក្បួចពួកហ្នឹងមកទាំងអស់អញ្ចឹងនៅពេលដែលឧទាហរណ៍ថាគេលក់ផលិតផលហ្នឹងឲ្យយើងអ្នកទិញផលិតផលហ្នឹងពីចោលគឺចោលហើយខ្ញុំសរុបទៅអ្នកទិញផលិតផលពីចោលគឺចោលហើយត្រូវសប្បាយជាមួយនឹងញើសឈាមគេដែលចោលលួចណែជាចោលហើយបាទអាហ្នឹងគឺជាចំណុចមួយដែលខ្ញុំចង់និយាយហើយបើសិនជារឿងទាំងអស់ហ្នឹងវាអត់លើស limit ទេកំហឹងរបស់ខ្ញុំអត់មានទេកំហឹងរបស់ខ្ញុំអត់មានទេដោយសារអីពេលខ្លះបើយើងកលេចមើលទៅការឌឺដងគ្នាទៅមកវាធ្វើឲ្យសង្គ្រាម hip hop វាធ្វើមិនសង្គ្រាមទេ no fuck me like មិនជាសង្គ្រាមទេគឺវាធ្វើឲ្យ hip hop ហ្នឹងវាកាន់តែស៊ីជម្រៅជាងមុនវាធ្វើឲ្យ hip hop ហ្នឹងកាន់តែសប្បាយជាងមុន audience មើលមក oh my god មានចេះមានចោះអ្នកតាមក៏គាត់ excite តាមហ្នឹងដែរបាទវាធ្វើឲ្យ hip hop ហ្នឹងវារស់បានយូរវាសប្បាយប៉ុន្តែចុះឡើងវាជាសិល្បៈទាំងអស់វាជាសិល្បៈក្នុងការសរសេររៀងខ្លួនរបស់ artist ប្រឆិតប្រឈៀងគ្នាប៉ុន្តែធ្វើអ្វីក៏ដោយកុំឲ្យលើសពីអ្វីដែលថាគុណធម៌និងសច្ចធម៌នឹងសំខាន់បំផុត Don't cross the line Don't cross the line ណាក៏ដោយមែន Don't cross the line ព្រោះថាខ្ញុំមករឿងអីក៏ដោយខ្ញុំទុកបានទាំងអស់ប៉ុន្តែបើសិនរឿង cross the line មួយខ្ញុំជួបរឿងហ្នឹងមកដូចខ្ញុំនិយាយរឿង betray រឿងអីផ្សេងខ្ញុំជួបរឿងច្រើនហើយខ្ញុំមានកំហឹងដោយសាររឿងហ្នឹងក៏ច្រើនដែរប៉ុន្តែខ្ញុំអត់ដែលយកកំហឹងរឿងហ្នឹងខ្ញុំទៅសាច់ដាក់ណាគេវិញទេ No ដោយសារអីខ្ញុំគិតថាបើសិនជាវាចប់ហើយក៏ឲ្យវាចប់ទៅយើងមិនចាំ spread ឥទ្ធិពលអាក្រក់ឲ្យណាគេ So like លេងខឹងឯងបាទលេងខឹងឯងខ្ញុំអត់មានអីទៅខឹងទៀតព្រោះថាខ្ញុំ convert កំហឹងខ្ញុំទៅក្នុង track នឹងអស់ហើយធូរអីចេញមកបងសួរមិញសួរលេងផងតែសួរមែនតែនផងវាជា clear shot នៅក្នុង bot ហ្នឹងហើយខ្ញុំអត់មានអីត្រូវធ្វើកំហឹងខ្ញុំទៀតទេខ្ញុំ clear shot ដាក់ទៅក្នុង bot ហ្នឹងហើយណា Yes use your art to express your feeling ប៉ុន្តែកុំយកអាហ្នឹងទៅអនុវត្តក្រៅបាទព្រោះធម្មតាទេយើងរាល់ថ្ងៃហ្នឹងយើងសំណាងដែលនៅក្នុងវិស័យសិល្បៈផងយើងមានសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញអារម្មណ៍ខ្លួនឯងច្រើនហ្មងហើយនៅក្នុងនាមជាមនុស្សចាស់ម្នាក់ដែលចិត្តខ្សែមិនឮថាមនុស្សចិត្តខ្សែខ្លួនឯងក៏ឮអត់ទេអូនបងអាយុ100បងលេងគិតបើចេះបងនិយាយមកវិញចេះថាសំណុំពរទាំងអស់គ្នាមែនតើដែលគាត់កំពុងស្ដាប់ខាងណាក៏ដោយខាងណីក៏ដោយពោះបងស្គាល់ទាំងសងខាងអញ្ចឹងបងដឹងខាងណៃផងខាងណោះផងខាងកើតខាងលេខខាងត្បូងគឺស្ដាប់ចម្រៀង just enjoy the music ស្ដាប់ចម្រៀងក្នុងន័យចម្រៀងទៅហើយបាទស្ដាប់ចម្រៀងត្រូវយល់ន័យចម្រៀងដូចត្រូវបាទហើយរួចមកកុំយកថាអារម្មណ៍ពីចម្រៀងហ្នឹងទៅបញ្ចេញទៅដាក់អ្នកណាម្នាក់ព្រោះអីដូចបងស្ដាប់ចម្រៀងអនឡាញខ្ញុំបងត្រង់ស្រឡាញ់បាទអញ្ចឹងថាកុំនេះអីយើងនេះទៅចង់ឲ្យបងប្អូនគាត់ទទួលស្គាល់កន្លែងហ្នឹងព្រោះថានេះវាយើងកំពុងតែអភិវឌ្ឍទៅមុខហើយកុំឲ្យវាយឺតកុំឲ្យវាមានដាក់10ទៀតយើងទៅហើយតាំងពីខ្មែរស្រឡាញ់ខ្មែរបើស្រឡាញ់គ្នាបើខ្ញុំសុំនិយាយអាហ្នឹងវាដូចវា funny មួយដែរ KSK ខ្មែរស្រឡាញ់ខ្មែរបើស្រឡាញ់គ្នាកុំលួចគ្នាហ្នឹងវា like មីមបើស្រឡាញ់គ្នាកុំលួចគ្នាលឺនៅតែណាអញ្ចឹងមើលឯងហ្នឹងសុជីវធម៌ពេញបុកតែម្ដង podcast នេះ2ម៉ោងណា2ម៉ោងឯងរំពឹងមិញតែ1ម៉ោងជាងណា2ម៉ោងណាសប្បាយនិយាយបង let's go give respect get respect back right give respect get respect back ខ្ញុំស្រួលlike កុំឲ្យតែ cross the line yeah man
trong vậy xử lý nhúng rủ pe cho microphone ấy mày làm sao តាក់ដែរតាក់ដែរតាក់ផតតាក់ផត freestyle អូមែនតាបង beatbox បងខ្ញុំគិតថាខ្ញុំចង់ add flavor ឲ្យ podcast មួយថ្ងៃទៀតទៅថាមួយថ្ងៃធ្វើជា hip hop scene ឬក៏អីមួយមាន like drop the beat ឲ្យ free ឲ្យអ្នក rapper គាត់ freestyle or something yeah ដូច morning sway sway in the morning Team Westwood TV you should get drop គេធៀម beat ឲ្យ freestyle គេចាក់ឲ្យនេះហ្មងឬក៏គេ like គេគិតមួយ rapper ផ្សេងហើយគេធៀមមិនដែរអញ្ចឹងបានគេចូលទៅ freestyle អត់ដែរលឺចម្រៀងមកធ្វើកាលប្រហែល10ឆ្នាំមុនចាំពេលចាប់មកឲ្យស្ដាប់ភ្លេងកាបនទៅរៀនមកធ្វើភ្លេងគឺធ្វើ electronic hip hop ក៏អីគេបង hip hop ដែរមាន មាន hip hop ដែរបងមាន reggaeton hip hop ហើយនឹងស្អីគេ atmosphere design film score ពួកកាលមុនបងឆ្លាញ់ខាងនឹងដែរដល់ពេលមើលទៅដូចគ្មានអនាគតក៏ដូរទៅអូជំនាន់ហ្នឹងបាទមែនបងចង់ច្រើនពេកដល់ពេលអញ្ចឹងបងយកតែមួយបាទដូចគ្នាបងបាទចង់ច្រើនដល់ចោលដល់ពេលទៅចោលខ្លះខ្ញុំបើសិនជាខ្ញុំធ្វើតាមប៉ាម៉ាក់របស់ខ្ញុំប្រកាសជាទៅជាអីមួយផ្សេងដែលវ៉ាន់ដាផ្សេងដែលគេមិនស្គាល់ថាជាវ៉ាន់ដារាល់ថ្ងៃហ្នឹងជាអីទេដោយសារតែប៉ាខ្ញុំគាត់ចង់ឲ្យខ្ញុំទៅខាងច្បាប់ខាងមេធាវីខាងអីដោយសារតែគួរសារត្រូវតែមានមេធាវីត្រូវតែមានអីគាត់និយាយចេះហ្នឹងគឺជាផ្នត់កំណត់របស់គាត់ម៉ាក់ខ្ញុំគាត់ចង់ឃើញខ្ញុំឯងទៅរៀនពេទ្យហ្នឹងវាត្រូវ take time 8-9 ឆ្នាំទៀតតែមកតែចប់ឃើញអត់បងអញ្ចឹងមនុស្សខ្ញុំអត់អាចរងចាំអីទាំងអស់ដូចខ្ញុំនិយាយនៅក្នុង Young Man ខ្ញុំស្អប់ការរងចាំខ្ញុំមិនចាំអ្នកណាទេដល់ពេលអញ្ចឹងខ្ញុំចាប់ផ្ដើមគិតថាតែហេតុអីក៏ត្រូវធ្វើតាមពួកគាត់ដោយសារតែអានេះគឺជាជីវិតរបស់យើងត្រូវកំណត់មិនមែនខ្ញុំ disrespect ម៉ាក់ប៉ាអីទេខ្ញុំមិនគោរពតាមពាក្យសម្ដីរបស់គាត់ទេប៉ុន្តែការដែលយើងស្រឡាញ់យើងធ្វើអ្វីដែលយើងពេញចិត្តគឺវារលូនវាអត់ប៉ះពាល់ផ្លូវអារម្មណ៍យើងទៅថ្ងៃក្រោយអញ្ចឹងអានេះគឺជាចំណុចល្អមួយដែរសម្រាប់ឪពុកម្ដាយដែលគាត់ឲ្យកូនស្វែងរកខ្លួនឯងផ្ដល់ស្លាប់ឲ្យកូនហើអាហ្នឹងគឺជាការមួយសំខាន់ដែរបើសិនជាខ្ញុំមានអនាគតទៅខ្ញុំមានកូនខ្ញុំមានប្រពន្ធខ្ញុំមានអីក៏ខ្ញុំឲ្យកូនខ្ញុំ fly តាមចិត្តដែរខ្ញុំចង់ឲ្យកូនទទួលស្គាល់បទពិសោធន៍ជីវិតឲ្យច្រើនដែរបើសិនជាដួលងើបមកវិញត្រូវខ្លាំងជាងមុនដួលខ្លួនឯងងើបខ្លួនឯងអានេះគឺជាអានេះខ្ញុំអត់តមានបទពិសោធន៍ជាអីគេខ្ញុំអត់តដឹងទេអញ្ចឹងអូនណានិយាយអញ្ចឹងបាទប្រពន្ធបងអញ្ចឹងពេលកូនបងដួលអញ្ចឹងគាត់អត់ឲ្យបងជួយលើកទេគាត់ឲ្យកូនបងងើបខ្លួនឯងហ្មងគាត់ថាធ្វើអញ្ចឹងគឺគាត់ចេះឆ្លងកាត់បទពិសោធន៍ហើយគាត់ចេះដោះស្រាយបញ្ហាខ្លួនឯងមិនចាំបាច់តែយើងតែម៉ែឪចាំតែជួយដោះស្រាយចាស់ចិត្តចាស់កណិតអូខ្ញុំគិតច្រើនណាស់ខ្ញុំលុយខ្លួនឯងទុកឲ្យកូនទុកឲ្យអីក្រោយទៀតខ្ញុំត្រូវធ្វើអីសម្រាប់ឪពុកម្ដាយធ្វើអីសម្រាប់អនាគតគ្រួសាររបស់ខ្ញុំអាហ្នឹងយើងត្រូវលៃឲ្យហើយយើងត្រូវគិតឲ្យតាន់វ័យយើងកំពុងតែពេញកម្លាំងបើមិនជាយើងដល់30ដល់អីយើងចាប់ផ្ដើមមានទស្សនៈមួយផ្សេងមួយទៀតបាទដូចបងរៀនថតអញ្ចឹងគាត់ចិត្ត40អញ្ចឹងគាត់បត់ពិសោធន៍ច្រើនមែនទេបងបាទបទពិសោធន៍ច្រើនថ្ងៃនេះខ្ញុំក៏ចង់បានបទពិសោធន៍ពីបងដែរហើយបងក៏ចង់បានបទពិសោធន៍របស់ក្មេងៗដែររ៉ៃអញ្ចឹងយើងផ្លាស់ប្ដូរគ្នាវាល្អមែនតើត្រូវហើយព្រោះអ្នកខ្លះគាត់អត់ដឹងថាបងធ្វើ podcast ហ្នឹងជាច្រើនគាត់គិតថាធ្វើហ្នឹងដើម្បីសម្ភាសឬក៏នេះអីការពិតit's kind of an interview ប៉ុន្តែមិនមែនជា script មិនមែនជាការរៀបចំទុកមុនមិនមែនជាការគិតទុកមុនគឺជាការដែលមើលឃើញថាគាត់ត្រូវការកន្លែងមួយដែលគាត់អាចមកនិយាយពាក្យក្នុងចិត្តគាត់យល់ទេដោយមិនមានសម្ពាធដោយមិនមានការភ័យខ្លាចថានរណាម្នាក់នឹងវាតម្លៃគាត់ហើយសង្ឃឹមថាអ្នកដែលកំពុងតែស្ដាប់តាមឡានបើសិនជាតាមឡានមុំដល់ទេឲ្យរៀងវែងដែរនេះអញ្ចឹងមិនថាបើស្ដាប់តបាទនៅក្នុងបន្ទប់ទឹកនៅលើក្រេអីខ្ញុំគ្រាន់តែដាស់តឿនថាការដែលយើងធ្វើនេះឡើងគឺចង់ឲ្យអ្នកទាំងអស់គ្នាទទួលខ្ញុំទទួល Raven ទទួល Vanda ជាគាត់ជាខ្ញុំជា Raven មិនមែនចង់ឲ្យអ្នកទាំងអស់គ្នាថាVanda គួរតែទៅនេះធ្វើចែ Raven ធ្វើចែអត់ទេព្រោះអីគុណភាពនៃមនុស្សគឺមនុស្សហ្នឹងគាត់អញ្ចឹងប៉ុន្តែគាត់ថាយើងដឹងដែរកន្លែងណាដែលវារៀងជ្រុលទៅយើងក៏លំតូនណាយើងត្រូវចេះបត់បែនខ្លះដែរ Bruce Lee និយាយថា be water my friend be water my friend Bruce Lee ជា idol បងគឺ philosophy ផងគាត់ក្នុងការរស់នៅគឺធ្វើជាទឹកទៅបត់បែនតាមកលៈទេសៈប៉ុន្តែទឹកហ្នឹងមិនមែននេះទេគឺគេហៅថាទឹកដែលមានគុណភាពដែរមិនមែនគេថាទឹកល្អក់ទឹកអីយើងត្រូវយកមក
នេះវាថាដាំឲ្យវាពុះអីចឹងទៅយកមកឲ្យវាត្រជាក់យើងញ៉ាំបានហើយវាថាទឹកផឹកទឹកក្តៅឲ្យលាកងាប់ទឹកនឹងមានន័យច្រើនដែរគាត់ឲ្យធ្វើជាទឹកតែពេលខ្លះទឹកនឹងវាពុះដែរទឹកនឹងពុះដោយសារកម្ដៅដែលគេដាំដែរយើងមើលផ្ទាល់ចឹងដល់មានគេដាំឲ្យក្តៅទៅពុះមិនពុះតែដោយបងសួរមុននឹងអញ្ចឹងណាអ្នកទាំងអស់គ្នាកុំឆ្ងល់ថានិយាយឃើញដូរប្រធានបទដូរ style អីដោយសារយើងនិយាយមិញវែងពេកអញ្ចឹងទៅយើងក៏ take 5 minute break small break បាទ small break យើងលើកទី1ដែលខ្ញុំកាត់ break អញ្ចឹងដោយសារខ្ញុំក៏ឈឺពោះដែរមិញហើយអញ្ចឹងទៅឥឡូវយើងត្រឡប់មកវិញតាក់ទងជាមួយនឹងរឿងទឹកពុះហ្នឹងយើងអត់បែកប្រធានបទឲ្យកញ្ញាត់ដូចបងសួរណៃមុននឹងថាឈប់ខឹងហើយណៃក៏ថាឈប់ដែរហ្នឹងហើយការពិតបងអត់ត្រូវសួរពាក្យថាឈប់ខឹងហើយទេព្រោះអីពេលដែលបងស្ដាប់បងស្ដាប់បានម្ដងណានិយាយហើយបងស្ដាប់បានម្ដងគត់ហើយបងអត់សូវផ្ដោតទៅលើអីបងស្ដាប់ទៅលើថាអូខេគាត់មានអារម្មណ៍អញ្ចឹងហើយរួចមកដូចបងជាអ្នកស្ដាប់ក៏បងមិនចង់ទៅស្ដាប់វាទៀតដែរព្រោះអីបងគិតថាគាត់ដូចយើងនៅឯងអញ្ចឹងទោះបីបងធ្វើវីដេអូពេលខ្លះបងនិយាយទៅគេថាកុំនិយាយអញ្ចឹងយើងអត់សមយើងនិយាយនេះប៉ុន្តែខ្ញុំចង់ឲ្យអ្នកឯងទទួលខ្ញុំជាខ្ញុំបាទបងថាខ្ញុំក៏មានចំណុចខ្សោយខ្ញុំដែរចំណុចខ្សោយខ្ញុំគឺខ្ញុំពេលដែលដកកំណត់គឺខ្ញុំទប់អត់កើតបើមិនធ្វើអញ្ចឹងទេយើងអត់មានវាថាអារម្មណ៍ឬក៏ក្តីស្រឡាញ់ទៅលើអាហ្នឹងឲ្យវាច្រើនជាងមុននេះតិចទេបើសិនជាយើងអត់ speak up គេនៅតែជិះជាន់យើងបាទណែគាត់ថារំលឹកទៅវិញសម្រាប់អ្នកដែលគាត់ស្ដាប់បទទាំងបណ្ដាបទអ្នកណាក៏ដោយគឺឲ្យវានៅក្នុងចម្រៀងកុំយកអ្វីដែលនៅក្នុងចម្រៀងយកទៅគេថាប្រើប្រាស់ទៅលើក្នុងជីវិតពិតព្រោះពេលខ្លះអត្ថន័យខ្លះក្នុងចម្រៀងគឺល្អមែនយើងយកទៅប្រើបានយើងយកទៅជាកម្លាំងចិត្តបានប៉ុន្តែមួយចំនួនទៀតយើងស្ដាប់ឲ្យទៅស្ដាប់ឲ្យវាទៅអញ្ចឹងទៅត្រូវចែកដាច់ចម្រៀងជាមួយនឹង artist ពេលខ្លះអារម្មណ៍ artist គាត់មិនមែនតាមនៅដូចចម្រៀងនឹងរហូតទេគាត់ក៏ grow up ជាមនុស្សដូចយើងដូចតែគ្នាហ្នឹងអញ្ចឹងដូចខ្ញុំឥឡូវខ្ញុំចូលចិត្តស្ដាប់បទខានយេតែសួរឥឡូវរៀងចូលចិត្តខានយេអត់សូវចូលចិត្តទេបាទតែបទខានយេនៅស្ដាប់បងអត់ដែរចូលចិត្តខានយេវ៉េតែខ្ញុំបងស្ដាប់បទវាមែនបាទស្ដាប់អត់ Stronger is one of the best song he made ប៉ុន្តែសួរថាចរិតខានយេ no sometimes the good music មិនគាត់ថា artist ខ្ញុំគិតថាគាត់too real គាត់ too real គាត់ real មែនតើសម្រាប់ពិភពលោកមួយនេះជាហេតុដែលគេស្អប់គាត់ច្រើនដែរអានេះខ្ញុំមើលឃើញដោយសារតែគាត់ក៏ជា part មួយដែលខ្ញុំ grow up មកដែរគាត់ដោយសារតែគាត់គឺជាមនុស្សធំមួយនៅក្នុង industry hip hop right គាត់គឺជាអ្នកធំអ្នកខ្លាំងមួយដែលគាត់ទទួលបទពិសោធន៍បរាជ័យច្រើនជាងខ្ញុំទៀតខ្ញុំអាចនិយាយថាបទពិសោធន៍បរាជ័យគាត់រហូតតាំងពីធ្លាក់ដល់ខ្លួនទៅជា homeless ហើយទៅជា billionaire ទៅជា millionaire វិញអាហ្នឹងគឺជារឿងមិនមែនរឿងមនុស្សធម្មតាធ្វើបានទេហើយបើសិនជាមនុស្សឈួតក៏មិនអាចធ្វើរឿងហ្នឹងបានដែរត្រូវអត់ហើយគេគិតថាគាត់ឈួតគេគិតថា Kanye crazy come on Kanye គឺគាត់មានរបៀបដែលគាត់រស់នៅគាត់ធំឡើងជាមួយនឹងអីគាត់មជ្ឈដ្ឋានជុំវិញខ្លួនគាត់បង្រៀនគាត់ទៅជាមនុស្សប្រភេទម៉េចអាហ្នឹងគឺគាត់ too real ជាមួយនឹងមនុស្សក្នុងសង្គមមួយនេះ like ពេលដែលគាត់ feeling down គាត់ depressed គឺគាត់ speak up ហ្មងអញ្ចឹងតែរឿងខ្លះមិនគួរ speak up រឿងខ្លះអត់គួរនិយាយដែលធ្វើឲ្យគាត់អស់ deal បាត់លុយខាតលុយអីចេះប៉ុន្តែគាត់ខ្ញុំគិតថាគាត់ just sick of it គាត់ធន់ជាមួយនឹងរឿងខ្លាំងពេកធម្មតាដល់ថ្នាក់គាត់លេងមានលុយគាត់ចង់ចាយគាត់លេងចង់ចាយដល់ថ្នាក់គាត់លេងខ្វល់ពីលុយហ្នឹងគាត់លេងបារម្ភរឿងថា fuck that shit គាត់លេងខ្វល់ហ្នឹងឯងសំខាន់ឲ្យទៅថានេះគឺជាអ្វីដែលព្រះបង្រៀនគាត់នេះគឺជាអ្វីដែលធ្វើឲ្យគាត់ទៅជាមនុស្សបែបនេះហើយបើសិនជាចង់ស្អប់គាត់ក៏ស្អប់ចុះអាហ្នឹងគឺជាអ្វីមួយដែលគាត់បង្ហាញនៅក្នុង Drink Champ ខ្ញុំមើល Drink Champ ដែរនៅក្នុងបទសម្ភាសន៍មួយដែលត្រូវគេលុបចោលពី YouTube ដោយសារគាត់ real page ហើយអានេះខ្ញុំមកនេះគឺខ្ញុំ real ដែរប៉ុន្តែខ្ញុំ like it's not like too real ដែលខ្ញុំត្រូវមកនេះឯងចេះ it's not me វាមិនមែនខ្ញុំទេព្រោះខ្ញុំមិនមែនមនុស្សដែលដោះស្រាយដោយកំហឹងឆាល់ខ្លាំងពេកណាទេប៉ុន្តែសុំមួយគឺគុំបាត់គុណធម៌និងសច្ចធម៌សម្រាប់ខ្ញុំអាហ្នឹងគឺជាអ្វីមួយដែលខ្ញុំមើលឃើញមនុស្សនៅក្នុងកាយភ្នែកផ្សេងបើសិនជាអ្នកមានអាហ្នឹងបើសិនជាអ្នកអត់មានអាហ្នឹងអ្នកនៅក្នុងកាយភ្នែកមួយផ្សេងអាហ្នឹងគឺជាអ្វីដែលម៉ាក់ប៉ាខ្ញុំបង្រៀនមកពីក្មេងដែរគឺជា quote មួយដ៏ល្អដែលគាត់បង្រៀនឲ្យយើងសេពគប់បណ្ឌិតកុំសេពគប់ចោលនេះគឺជាអ្វីមួយដែលម៉ាក់ប៉ាខ្ញុំគាត់បង្រៀនមកពីក្មេងហើយខ្ញុំនៅតែជួបរឿងហ្នឹងបាទបទពិសោធន៍នេះគឺពិតតែម្ដងនៅពេលដែលខ្ញុំជួបគឺខ្ញុំ
Oh my god គឺខ្ញុំឈឺខ្លាំងមែនតើបងខ្ញុំឈឺខ្លាំងដូចខ្ញុំនិយាយនៅក្នុងប្រូចូល2ថាខ្ញុំជាមួយនឹងសង្ហាឈឺដូចគេកាប់ខ្មងអញ្ចឹងដោយសារអីដោយសារតែជារឿងនៅក្នុងរង្វង់គ្រួសារប៉ុន្តែរង្វង់គ្រួសារហ្នឹងខ្ញុំមិនមែនខោនវាថាជាសមាជិកគ្រួសារពេញលេញទេវាមិនទាន់ជាសមាជិកពេញលេញទៀតប៉ុន្តែយើងរាប់អានយើងគិតថាជាប្អូនយើងទុកចិត្តខ្លះយើងផ្ដល់ពេលឲ្យខ្លះព្រោះយើងចង់ឃើញសមត្ថភាពរបស់វាថ្ងៃក្រោយមិនស្រួលវាបាន featuring ជាមួយនឹងខ្ញុំទៀតបាទមើលឃើញទេប៉ុន្តែវាអ្នកលក់ផ្លូវខ្លួនវាបាទលក់ផ្លូវខ្លួនឯងអញ្ចឹងខ្ញុំអត់ចង់ឡៃខ្ញុំអត់ចង់ត្រឡប់ចូលរឿងនឹងច្រើនទេប៉ុន្តែអ្វីដែលសំខាន់គឺខ្ញុំធ្វើចូលពីនេះគឺខ្ញុំចង់ចាប់ចោលបាទនៅពេលដែលខ្ញុំធ្វើខ្ញុំចង់ចាប់ចោលហើយនៅពេលដែលខ្ញុំចាប់បានទាំងអ្នកលក់អ្នកជក់អ្នកចែកចាយខ្ញុំត្រូវតែបង្ហាញព័ត៌មានហ្នឹងឲ្យគេដឹងព្រោះខ្ញុំ real ព្រោះខ្ញុំ real ខ្ញុំចង់បង្ហាញឲ្យទាំងអស់គ្នាធ្វើជារឿងពិតធ្វើជាខ្លួនឯងពិតជាមនុស្សពិតជា real man ជាអ្វីមួយដែលថាសង្គមនេះត្រូវការអានេះយើងមិនចាប់ទេយើងពមៀនទៀតបាទខ្ញុំសុំកាត់ព្រោះថាសង្គមយើងត្រូវការមនុស្ស real នៅក្នុងសង្គមយើងអាចពាក់មុខយៈដាក់គ្នាគ្រប់ទីកន្លែងទាំងដែលយើងមិនពេញចិត្តគ្នាប៉ុន្តែគេតម្រូវឲ្យយើងបែបហ្នឹងបាទគេតម្រូវឲ្យយើងបែបហ្នឹងនៅពេលដែល cross the line ដូចខ្ញុំនិយាយហើយនិយាយទៀតនៅពេលដែលបាត់បង់គុណធម៌និងសច្ចធម៌ពិភពលោកនេះនឹងទៅជារឿងផ្សេងសង្គ្រាមធម្មតាកើតឡើងសង្គ្រាម World War 1 World War 2អានឹងយើងអត់ដឹងថាផ្ទៃក្នុងមិនទេប៉ុន្តែសម្រាប់ខ្ញុំផ្ទាល់នៅពេលដែលខ្ញុំចេញអីទាំងកំហឹងទាំងកំហល់អានេះខ្ញុំដឹងដែរថាខ្ញុំខឹងហើយខ្ញុំបញ្ចេញចម្រៀងប៉ុន្តែខ្ញុំចង់ថាបើសិនជាខ្ញុំដោះស្រាយមិនដោះស្រាយផ្លូវនេះតែខ្ញុំដោះស្រាយផ្លូវណាព្រោះថាខ្ញុំជា hip hop ខ្ញុំជាអ្នកតំណាងឲ្យស្រុកខ្មែរមួយដែរដែលយកសិល្បៈមួយនេះទៅស្រុកក្រៅខ្ញុំត្រូវកលេចមើលប្រទេសខ្ញុំដែរថាហេតុអីក៏ត្រូវមានដង្កូវនៅក្នុងសាច់បើសិនជាថ្ងៃក្រោយទៅឧទាហរណ៍ថាខ្ញុំ international ខ្ញុំលោតទៅដល់តារាងមួយខ្ពស់ and then ខ្ញុំត្រូវតែងាកមកមើលស្រុកខ្មែរដែរថាហេតុអីក៏ត្រូវមានដង្កូវនៅក្នុង industry នឹងធ្វើឲ្យ generation ក្រោយពិបាកអញ្ចឹងខ្ញុំត្រូវចេញកម្ចាត់ខ្ញុំត្រូវផ្ដល់ភាពបរិសុទ្ធឲ្យខ្លួនឯងក៏ដូចជាកម្មសិទ្ធិបញ្ញាមួយគឺធំមែនតើសម្រាប់ខ្ញុំរឿងកម្មសិទ្ធិបញ្ញាហ្នឹងគឺអាចរំលោភបានមកដោយសារអីខ្ញុំនិយាយអញ្ចឹងកម្មសិទ្ធិបញ្ញាគឺជាខួរក្បាលរបស់មនុស្សម្នាក់ដែលបានផលិតវាមកប្រើសម្រាប់មនុស្សម្នាក់ហ្នឹងអញ្ចឹងបើសិនជាគេលួចឧទាហរណ៍ថាគេលួចវីដេអូបងឯងគេលួចសម្ដីដែលបងឯងនិយាយគេលួចអីផ្សេងយកទៅអាហ្នឹងយើងខឹងឯងឧទាហរណ៍ថាចោលលួចនៅតាមផ្សារនៅពេលដែលប្រជាជនចាប់បានតើរឿងហ្នឹងនឹងទៅជាអីបាទឥឡូវចោលខាងក្រៅទៀតថាប្រជាជនចាប់បានមិនមែនជាប៉ូលីសតើរឿងហ្នឹងតើចោលហ្នឹងនឹងទៅជាអីបាទហ្នឹងទូអីហ្នឹងយើងឃើញហើយយើងឃើញផ្ទាល់នេះជារឿងពិតអញ្ចឹងដូចខ្ញុំផ្ទាល់ខ្ញុំអត់ចង់ឲ្យមានហិង្សាដោយបងនិយាយអញ្ចឹងខ្ញុំអត់ចង់ឲ្យមានហិង្សានៅខាងក្រៅរង្វង់សិល្បៈឯងព្រោះថាខ្ញុំឃើញមាន fan ដែលគាត់ឆ្លោះគ្នាក៏ដូចជាបង្កជាបញ្ហាខ្ញុំអត់ចង់ឃើញរូបភាពបែបហ្នឹងទេដោយសារតែបើសិនជាអ្នកគ្រប់គ្រងខ្ញុំពិតមែនឬក៏គ្រប់គ្រងខាងសាយខាងណាក៏ដោយគួរតែសម្របសម្រួលគ្នាយើងអាចនិយាយគ្នាបានយើងអាចបើសិនជាកំហឹងយើងផ្សាយជាមួយចំណេះដឹងបាទផ្សាយគ្នារឿងចំណេះដឹងបាទរឿងដែលថាដែលយើងជាកវីយើងដោះស្រាយតាមរបៀបកវីអញ្ចឹងខ្ញុំចង់សនំពោទៅកាន់ fan ដែរថាកុំលើស limit ជាមួយនឹងគ្នាពេកយើងកុំពាក់មុខយៈដាក់គ្នាអីយើងស្រឡាញ់គ្នារាប់អានគ្នាទៅសំខាន់ទុកឲ្យរឿងហ្នឹងពួកខ្ញុំអ្នកដោះស្រាយបាទអានេះគឺជាអ្វីមួយដែលខ្ញុំចង់និយាយជាចំណុចធំមួយដែរនៅក្នុង podcast នេះគឺបញ្ហាហ្នឹងវាធ្វើឲ្យខ្ញុំអត់សប្បាយចិត្តដែរដោយសារតែខ្ញុំមើលមកថាវាធ្វើឲ្យមើលមកខ្លួនឯងដូចយើងបង្កភាពស្មុគស្មាញឲ្យដល់សង្គមអីចឹង No តាំងពីដើមមកគឺខ្ញុំអត់ដែលបានផ្ដល់ឲ្យសង្គមដោះស្រាយបញ្ហាខ្ញុំទេអញ្ចឹងខ្ញុំអត់ចង់ឲ្យបញ្ហាហ្នឹងនៅមានទេខ្ញុំចង់ឲ្យលុបបំបត្តិអានឹងចោលហើយយើងចាប់ផ្ដើមផ្សាយជាថ្មី move on ហួសពីសិល្បៈបាទនេះគឺយើងហួសពីសិល្បៈវាចូល personal បាទហើយបងsummary ឲ្យពួកមិញ deep ដែរបាទអ្នកមុំគ្នាស្ដាប់មិនតន់ហ្នឹងស្ដាប់សង្ខេបមកវិញអាចខាក្រោយស្ដាប់បាទបកប្រែសម្រាយឲ្យជំនាញខ្ញុំគឺសម្រាយបាទនិយាយភាសាជ្រៅសម្រាយឲ្យវាស្រួលស្ដាប់បងទី1គឺកុំវាយគ្នាកុំអីឲ្យសោះដោយសារចម្រៀងអារម្មណ៍យើងគឺវា
ឲ្យវានៅក្នុងចម្រៀងអូខេហើយមួយទៀតគឺដឹងថាទាំងវណ្ណាក៏ដោយទាំងអ្នកណាក៏ដោយគឺមិនដែលចង់ឲ្យអ្វីដែលខ្លួនឯងជាសិល្បៈផនខ្លួនដែលបង្កើតចេញទៅឲ្យវាខ្លាយទៅជាបញ្ហានោះទេវាគឺជាការបញ្ចេញអារម្មណ៍នៅក្នុងរង្វង់សិល្បៈជារបស់មួយដែលគិតថាអ្នកទាំងអស់គ្នាអាចកំសាន្តជាមួយវាបានណាហើយក៏រៀនវាបានដែរអញ្ចឹងបើសិនជាឃើញថាចម្រៀងនេះបទនេះមើលទៅគេរៀង aggressive ឬក៏មិនម៉ាអីយើងស្ដាប់អីទៅយើងថាខ្ញុំអត់ចង់អញ្ចឹងទេខ្ញុំចង់រៀនទប់ខ្លួនឯងប៉ុន្តែដូចនិយាយថាមនុស្សគឺនឹងมันអាចទៅជាមនុស្សដែលម្នាក់ដែលឥតខ្ចោះកើតទេព្រោះយើងពីក្មេងមកដល់អាយុប៉ុណ្ណេះពីណាក៏ដោយក៏មានកំហុសដែលខ្លួនឯងមិនហ៊ានចេញនិយាយដែរភ្នំភ្លើងនៅមានថ្ងៃដែលយើងអត់ដឹងថាវាផ្ទុះហ៎បងបាទទីខាងវិទ្យាសាស្ត្រដែរចឹងមិនថាទប់ទៅបងប្អូនណាខ្ញុំគ្រប់គ្រងជាមួយនឹងអ្វីដែលបាននិយាយតាក់ទងជាមួយនឹងថាសុំគុំប្រើហិង្សាទៅលើគ្នាទៅវិញទៅមកព្រោះយើងនិយាយគ្នាបាទនិយាយគ្នាទៅខ្ញុំថានេះមកចូល podcast មកបាទមានបញ្ហាចូល podcast បានចូល podcast បានហ្នឹងហើយពិបាកនិយាយចេញជាពាក្យជាអារម្មណ៍ពេកតម្លាក់ distract ដែរទៅកុំហ្វេនឯងខំអត់ប្រើពាក្យដល់មួយថ្ងៃទេណាឯងកុំអត់ប្រើបាទបើសិនជាចង់និយាយណាឥឡូវយើងនិយាយចេះវិញបើសិនជាពិបាកនិយាយអារម្មណ៍ចេញជាពាក្យជា sentence ពេកធ្វើចម្រៀងទៅបាទបញ្ចេញអារម្មណ៍ពីចម្រៀងពីសិល្បៈវិញទៅ you know yeah it's not the form express yourself ហើយបើថាមិនចេះច្រៀងមិនចេះចម្រៀងទៅថតរូបទៅមើលមិនថតរូបបងរាំច្រៀងអ្នកចូលចិត្តរាំ you know ឯងបងលឿនឯងមុននឹងនិយាយគ្នាមុនហ្នឹងបងនៅចាំជាប់ក្បាលហ្មងគឺខ្លួនឯងបញ្ចេញអារម្មណ៍ខ្លួនឯងដោយប្រើប្រាស់ lyric ចម្រៀង beat flow អីទាំងអស់ហ្នឹងណាធម្មពលដាក់ចូលក្នុងចម្រៀងហ្នឹងបងវិញគឺថតរូបហ្មងបងមានរូបថតដែលបងធ្លាប់ថត extreme មែនតើបងនិយាយហ្នឹងអនឯងសើចតែអនឯងបងមានរូបថតដែលបងពេលដែលបងសួរ viral ដែលបងចាប់ផ្ដើមទទួលស្គាល់តែខ្លួនឯងចង់ធ្វើអញ្ចឹងដាក់ខ្លួនឯងហ្មងគឺបងយកកាភ្លើងមកដាក់លើក្បាលខ្លួនឯងកាភ្លើងហ្នឹងកាភ្លើងក្របដកសណយតែបងថតរូប self portrait សម្រាប់បញ្ចេញសាលាអញ្ចឹងណាបងថតដាក់លើក្បាលអញ្ចឹងហើយនៅខ្សែកនេះពាក់បងមានរូបនឹងក្រោយចាំបងយកមើលបងមានក្របកាភ្លើងនឹងកអញ្ចឹងប៉ុន្តែពេលដែលបងបានធ្វើអញ្ចឹងឲ្យបងមើលឃើញរូបខ្លួនឯងបងចាប់ផ្ដើមនឹកឃើញម៉ែឪហ្មងនិយាយលើយើងគិតធ្វើយើងគិតសាថ្មីអាណិតគាត់បាទអញខំតាំងពីតូចផ្ទះនៅជំរុំអត់មានដបូលគាត់អត់បាននៅសំណុកឲ្យយើងរៀនហើយលះបង់ប៉ុណ្ណាក៏ឲ្យយើងដែរដើម្បីឲ្យយើងនឹងចេះបានអាហារូបករណ៍រៀននៅខាងក្រៅហើយបងបានអ្វីគ្រប់យ៉ាងដែលបងចង់បានគឺបានទាំងអស់ហេតុអីក៏គិតអញ្ចឹងភ្ញាក់ខ្លួនព្រឺតដល់រួចមកបងនិយាយមួយទៀតថាដូចលឺបទ Demon ឬបទ Wooden Box រំលឹកពីអារម្មណ៍ហ្នឹងមែនទេបងមានសាក់បងសាក់នៅជើងនេះរបៀបថាពុទ្ធភាសិតថាខ្លួនទីពឹងខ្លួនណាបាទអត្តហេអត្តនោនាថោឲ្យកុំពឹងអ្នកដតីបាទកុំពឹងអ្នកដតីរួចចូលរមែងនឹងមានគេហៅថាផលល្អចំពោះខ្លួនឯងគឺបងពេលដែលបងពិបាកចិត្តគឺបងឆ្ងោកហ្មងបាទអញ្ចឹងពេលដែលបងអង្គុយអេសជើងអេសអីអញ្ចឹងទៅបងក្តិចនេះក្តិចនោះមើលឃើញអាហ្នឹងហើយរំលឹកខ្លួនឯងហ្មងថាពេលហ្នឹងហើយពេលដែលអញដោនបំផុតអញងើបមកវិញរួចពេលនេះគឺអញទៅមុខទៀតគឺអញត្រូវតែងើបតទៅទៀតអញ្ចឹងមិនថារបៀបនៅក្នុងការរំលឹកអារម្មណ៍ខ្លួនឯងគេហៅថាក្រើនរំលឹកថាយើងឆ្លងកាត់បានព្យុះភ្លៀងច្រើនហើយយើងនៅមានផ្លូវវែងឆ្ងាយទៀតដូចអូនឯងអញ្ចឹងបងសប្បាយចិត្តដែលអូនឯងភ្ញាក់ខ្លួនno like ដឹងខ្លួនបើនិយាយបើក្នុងនាមជាចាស់បងនិយាយចេះវិញថា at least you know where you at ហើយ you step back and then you reflect it and then you say it ព្រោះមនុស្សដែលហ៊ាននិយាយពីកំហុសខ្លួនឯងគឺមិនសូវមានច្រើនទេបាទហើយទាំងបងទាំងគេហើយក្នុងការដែលចាញ់មកនិយាយហ្នឹងគឺកាត់គេកាត់ខ្មាស់ដែរមិននិយាយមកទាំងស្រួលចិត្តទេណាអូនបើនិយាយទាំងស្រួលចិត្តមនុស្ស not real បងនិយាយរៀងវាបតាតតអ៊ូលរោចាញ់តែអញ្ចឹងមិនថាអរគុណដែរដែលអូនឯងអញ្ញាដែលបងនិយាយរឿងខ្លួនឯងដែរព្រោះពេលខ្លះបងអត់អាចទៅអង្គុយបងអត់អាចទៅអង្គុយនៅក្នុង podcast រួចនិយាយថាអូខ្ញុំមិនចេះខ្ញុំមិនចោះឲ្យដូចរឿង suicide របស់បងតែ open up ឯដោយសារអីវានៅចាំវានៅហនបងរងថ្ងៃហ្នឹងប៉ុន្តែ it's good in a way that new lifeជីវិតថ្មី purpose ធំជាងមុន mission ធំជាងមុនplan ធំជាងមុនហើយចង់ធ្វើអ្វីឲ្យធំជាងមុនអញ្ចឹងគឺអាហ្នឹងគឺជាចំណុចដែលល្អដែលយើងចេះទាញពីវាហ្នឹងឯងខ្ញុំសប្បាយចិត្តនៅពេលដែលឮបងឯងបាននិយាយពីអារម្មណ៍ខ្លួនឯងដែរព្រោះថាយើងជា host របស់ podcast ប៉ុន្តែយើងក៏ចង់និយាយពីអារម្មណ៍របស់ខ្លួនឯងដែរត្រូវអត់បងអញ្ចឹងខ្ញុំក៏ចូលរួមជាអ្នកដែលថាចែករំលែកនៃការស្ដាប់ហ្នឹងដែរហើយខ្ញុំក៏ inspire មកខ្ញុំនៅពេលដែលបងប្រាប់នៅពេលដែលបងបញ្យល់ពីរឿងអីផ្សេងហើយនិយាយរឿង
ถูกถอดมาไอ้จังอันนั้นโดยอาร์ตบอกว่าคือเธอก็พญาคล้วนหมอแต่บอกยังก็ทำwe is a joke แต่ it's dark joke แล้วไปได้ก่อนใหญ่มากคือ oh my god បងមានចាំពេលចប់បងទាញឲ្យមើល print ហ្នឹងវាតាំងពី2011មកដល់លើវាមកដល់10ឆ្នាំហើយបងទុកដល់លើ it's a self reminder ប៉ុន្តែ no បងអរគុណមែនតើដោយសារ if you look at បើសួរបង10ឆ្នាំមុនបងធ្វើអីឥឡូវបាទ I don't know ប៉ុន្តែ you know ដូចចំណែងអញ្ជើញមកចូលទៅក្នុងកម្មវិធីដូច Raven នេះដែលគាត់ចំណាយពេលមក Raven ត្រូវតែថតអីផ្សេងសុខចិត្តមកដូចបងអញ្ចឹងរបៀបថា I didn't ask for all of this បងអត់មានបានទៅសុំអត់មានបានទៅលក្ខណៈថាទៅរោវិធីសាស្ត្រធ្វើឲ្យវាកើតឡើងអត់ទេគឺបងជឿថាអ្វីដែលបងធ្វើទៅអូនឯងនឹងមើលឃើញក្នុងលក្ខន្តិកៈណាមួយដែលអូនឯងនឹងវាតម្លៃតាមហ្នឹង Raven ដូចគ្នាគាត់ឲ្យតម្លៃអូនឯងមកតម្លៃមកបងអញ្ចឹងអ្វីដែលបងធ្វើនេះវាទៅមុខដោយសារអញ្ចឹងដោយសារការឲ្យតម្លៃគ្នាទៅវិញទៅមកហ្នឹងហើយដូចបងនិយាយអញ្ចឹងថាមាននៅសុកទៅដល់ទៅដូចតម្លៃខ្លួនមុននឹងនិយាយថាតម្លៃខ្លួនប៉ុណ្ណាបើនិយាយប្រាប់បងអាហ្នឹងអញ្ចឹងគេសួរបងតែពេលខ្លះថាបង podcast បងឯងចាយលុយអត់លើវិញ្ញា no ប៉ុន្តែយីស៊ីនេះបានដែរសន free បានអត់មានបានអី100ទេបងប្អូនប៉ុន្តែពួកយើងពេញចិត្តជាមួយនឹងអ្វីដែលយើងបាននិយាយនេះដោយសារតែរឿងខ្លះវាអាច hold ទុកមួយជីវិតបានទេ yes បាទយើងត្រូវការចែករំលែកឲ្យគេដឹងដែរក៏ដូចជាបទពិសោធន៍នៃការងារហើយនឹងអ្វីដែលពួកយើងបានជួបប្រចាំថ្ងៃអាហ្នឹងខ្ញុំគិតថាវាដូចជាថ្នាំសម្រាប់តិចយើងមួយសម្រាប់ថ្នាំសម្រាប់តិចមួយបើសិនជា quote ថ្ងៃនេះឬក៏ពេលនេះអត់អាចប្រើការបានអាចប្រើការបាននៅពេលក្រោយដូចគ្នាអញ្ចឹង podcast មួយនេះខ្ញុំក៏ចង់ឲ្យទាំងអស់គ្នាបានស្ដាប់ដល់ចប់ដែរដោយសារតែពួកយើងនៅមានអីបន្ថែមទៀតហើយខ្ញុំក៏ចង់ request សម្រាប់ podcast next time ដែរដោយសារតែខ្ញុំនៅចង់និយាយពី hip hop industry មួយទៀតដែលជារឿងមួយដែលយើងចូលកាន់តែ deep ជាមួយនឹង hip hop នេះខ្ញុំចង់បរៀនគេឲ្យយល់ថា hip hop is not just ចម្រៀងដែលយើងសរសេរធម្មតាវាប្រៀបដូចជាល្បុក្កតោអញ្ចឹងយើងត្រូវមាន punch line យើងត្រូវមានកែងមាននាគបកកតុយមានអីផ្សេងទាំងអស់នៅក្នុងហ្នឹងគឺ hip hop is more than music ខ្ញុំបាទបើឲ្យគិតទៅ is more than music sometime hip hop ទោះបីអត់មាន beat មក freestyle ក៏ជា hip hop ដែរនេះគឺជាសិល្បៈមួយដែលអ្នកទាំងអស់គ្នាអត់ទាន់បានដឹងដែរហើយខ្ញុំចង់បរៀនច្រើននៅរឿងច្រើនដែលខ្ញុំចង់និយាយប៉ុន្តែសម្រាប់ថ្ងៃនេះសំខាន់បំផុតគឺខ្ញុំចូលខ្លួនមកបង្ហាញបញ្ជាក់និងប្រាប់ពីបញ្ហារបស់ខ្ញុំដែលហេតុអីបានខ្ញុំធ្លាយទៅដល់ចំណុចមួយនេះបើហេតុអីបានជាទឹកមកកំសៀវនេះវាពុះខ្លាំងរហូតដល់ហៀចេញពីកសៀវអាហ្នឹងខ្ញុំចង់ប្រាប់ពីមូលហេតុដែរថាគឺដោយសារតែមានចោលអញ្ចឹងមនុស្សដែលចូលមនុស្សដែលចោលលោកដៃចូលគ្នាគឺប្រកាសជាប៉ះពាល់ជាមួយនឹងខ្ញុំហីដោយសារតែខ្ញុំហ៊ានបញ្ជាក់ខ្លួនឯងហ្មងថាខ្ញុំធ្វើការជាមួយនឹងការសុចរិតទៀងត្រង់បើសិនជាប្រឆិតប្រឈៀងឌឺគ្នាធ្វើទៅបានទៀតព្រោះអាហ្នឹងគឺវាធ្វើឲ្យ hip hop កាន់តែសុបាយ right នៅពេលដែលយើងប្រឆិតប្រឈៀងយើងមើលយើងថាឲ្យគ្នាអញ្ចឹងអាហ្នឹងគឺជារឿងសុបាយមួយទៅមកបន្តិចប៉ុន្តែកុំឲ្យលើស limit that's what I want to say and កម្មសិទ្ធិបញ្ញាហ្នឹងសូមកុំឲ្យចូលរឿងហ្នឹងមានទៅករណីផ្សេងទៀតព្រោះថាកំហឹងខ្ញុំ it's not like ធម្មតាព្រោះកំហឹងរបស់ខ្ញុំនៅពេលដែលខ្ញុំខឹងវាចេញជារូបភាពផ្សេងច្រើនអញ្ចឹងខ្ញុំអត់ចង់ខឹងទេរាល់ថ្ងៃនេះដូចខ្ញុំ vibe ខ្ញុំដល់បត់បងហ្នឹងដល់បងនៅខ្មែរគេហៅតែ brother បើចង់ចេះខ្មែរ I can be your teacher ហ្នឹងហើយហេតុអីក៏ទាញខ្ញុំឲ្យចូលទៅជាចូល2ដែល color ខ្ញុំផ្លាស់ប្ដូរហ្នឹងចូល with fucking aggressive man ចូលតាំងពីចូល1ហើយខ្ញុំមិនដឹងថាពេលណាបើខ្ញុំចេញចូល2ហ្នឹងឯងបងខ្ញុំនិយាយមែនតើបងខ្ញុំមិនដឹងថាពេលណាចេញទេព្រោះខ្ញុំធ្វើ3ឆ្នាំសូម្បីតែស្គាល់2ក៏ខ្ញុំអត់ទាន់បានគិតពីបទចូល2ហ្នឹងដែរដោយសារតែខ្ញុំទុកវាជា anniversary ឧទាហរណ៍ថា5ឆ្នាំនៃបទចូលឬក៏10ឆ្នាំនៃបទចូលអីបាទខ្ញុំ drop ឬក៏អីចឹងយើងទីអត់ដឹងទេប៉ុន្តែគេអ្នកដូចបងឯងនិយាយមុនហ្នឹងអញ្ចឹងបើសិនជាគេហុញយើងឲ្យដល់ជាងមួយតលហើយយើងត្រូវតែវាយជាងហ្នឹងឯងត្រូវអត់បងយើងត្រូវតែវាយជាងហ្នឹងយើងស្វែងរកផ្លូវបន្តទៀតហើយបើសិនជាមែនតែនទៅអ្វីដែលធ្វើឲ្យយើងអត់ខឹងគឺយើងជាអ្នកហ៊ានជាងខ្លួនឯងយើងអត់មានសិទ្ធិខឹងណាគេបើសិនជាយើងហ៊ានជាងខ្លួនឯងប៉ុន្តែជាងនេះគឺគេផ្ដល់ឲ្យយើងអញ្ចឹងយើងត្រូវ clear shot man that's it យើងដើរសុកគេមកស្ទាក់ផ្លូវយើងហ្នឹងបាទ
គឺការបង្ខំ ហ្នឹងហើយតែនៅតែរំលឹកថាស្ដាប់ចម្រៀងទុកតែចម្រៀងទៅ enjoy the song ព្រោះបងនិយាយមែនបើសិនជាអត់មានការលេបខាយតិចតួចក៏អត់មានចម្រៀងច្រើនស្ដាប់ដែរបងធ្លាប់និយាយក្នុង podcast បងថាស្ងាត់មែន បាទតែសូមខ្មែរស្រឡាញ់ខ្មែរបើស្រឡាញ់គ្នាកុំលួចគ្នា KSK ទៀតហើយនេះ KSK ដែរចូល KSK ដែរ Tag ឡាញមក ខ្មែរស្រឡាញ់ខ្មែរ come on come on ហ្នឹងហើយអញ្ចឹងយើងមាន part 2 គេហហប់ទៀត ខ្ញុំចង់មានបងខ្ញុំចង់មានហើយខ្ញុំក៏ចង់បានបាត់ចិត្តអីទាំងអស់គឺខ្ញុំមកខ្ញុំសប្បាយជាមួយអ្វីដែលខ្ញុំបាននិយាយហើយខ្ញុំបានសួរសុខទុក្ខបងដូចគ្នាបើសិនជាបងមានអីដែលត្រូវ add ចូលនៅក្នុងរឿងរបស់ខ្ញុំជួយចែករំលែកស្ដាប់ដូចគ្នានេះគឺជាអ្វីដែល real man do បាទអូនកុំភ័យអូនរឿងបាត់ចិត្តដឹងតែអត់មានដដែលហ្នឹងព្រោះ that's the point អញ្ចឹងខ្ញុំបិទវិញ this is the show for the people the podcast for the people អត់ហ្នឹងឯងមិនយើង no pressure គឺយើង free no sponsor nothing បងអត់យក sponsor ហ្មងព្រោះបងចង់ឲ្យប្រជាជនយើងគាត់ឃើញថាមិនមែនលុយគឺរបស់ដែលសំខាន់ទេពេលខ្លះការឆ្លាញ់វាធំជាងលុយប៉ុន្តែមិនមែនថាបងអត់លុយសោះមកធ្វើកើតទេណាអត់កើតទេអូន 3-4 ម៉ឺនអូនតែគាត់ថា yes I can do it I want to show it ហើយក៏សប្បាយចិត្តដែរដោយសារអីវាអនុញ្ញាតឲ្យអ្នកទាំងពីរដែលចូលមកបញ្ចេញអារម្មណ៍ខ្លួនឯងដល់អត់ចាំបាច់មានគេហៅថាថានិយាយចេះតែនិយាយចោះអត់ទេ you know just be yourself that's okay I also អរគុណមែនតើខ្ញុំស្រឡាញ់មែនតើនៅពេលដែលបងឯងអាចឲ្យខ្ញុំ real បានអាចឲ្យខ្ញុំបញ្ចេញអ្វីដែលជាខ្លួនខ្ញុំបានព្រោះបើសិនជាឲ្យខ្ញុំមកឲ្យ script ឲ្យខ្ញុំមើលខ្ញុំ like oh no ខ្ញុំប្រកាសជាទៅវិញហើយព្រោះយើងត្រូវការ real talk យើងត្រូវការចែកវែកញែកពីបញ្ហាប្រចាំថ្ងៃឬក៏អ្វីដែលបានកើតឡើងយូរមកហើយអញ្ចឹងនេះជាអ្វីមួយដែលខ្ញុំ respect បង Rin Talk ដោយសារតែគាត់អត់មានឲ្យសម្ពាធមកកាន់យើងទាំងអស់ហើយយើងអាចចែករំលែកគ្នាបានទទួលយកចំណេះដឹងកន្លែងណាអាក្រក់បោះចោលកន្លែងណាល្អយើងទទួលយក that's why នេះគឺជា podcast លើកទី1ហើយខ្ញុំក៏ចង់បានលើកបន្ទាប់ដែរ good man អូយខ្លួនដែរបាច់ message តែម្ដងទៀតទេតថ្ងៃអូយមែនតើបងតាំងពីបងឯង message ទៅ No it's okay អូនដូចបងនិយាយចឹងថាបងដឹងអូនឯងរវល់ហើយបងឃើញអូនឯងហត់ផងបើបងជាអូនឯងក៏បងត្រូវការ break ដែរអូនហើយបងអត់ចង់ថាអូនឯងនៅ holiday ឬឆ្លៀតទៅសួរអីNo I don't want to think about anything ចង់ឲ្យអូនឯងគឺគិតតែពី relax recover you know យក energy មកវិញធ្វើតទៀតព្រោះបង enjoy ដែរនិយាយថារបស់ល្អបងស្ដាប់បានគឺជាទូទៅអាហ្នឹងវាអញ្ចឹងហើយបងស្ដាប់បទទេមកកណោអញ្ចឹងបងដឹងហើយយើងក៏មកយូរព្រោះយើងតែយូរទៅវាកាន់តែយូរតែឥឡូវចង់សួរថាយើងគេបិទវងកញ្ចក់ Okay anything else you want to add like របស់ដែលខ្លួនឯងគាត់ថា I want to express ប៉ុន្តែបងអត់បានចាក់ទៅត្រូវអញ្ចឹងមួយយើងចាក់ច្រើនដែរឆ្កឹះមកបានតិចដែរអញ្ចឹងហើយមានចង់បន្ថែមបន្ថយពីអីក៏ផ្សាយទៀតទេសម្រាប់អ្នកដែលគាត់ស្ដាប់ដើម្បីគាត់បានយល់ថែមអញ្ចឹងណាអូខេខ្ញុំចង់បញ្ជាក់បង្ហាញពីរឿងបទចូលពីបន្តិចដែលគេយល់ខុសពីខ្ញុំបាទរឿង lyric ដែលខ្ញុំសរសេរថាចិត្តខ្លាយជាឪគេពាក្យមួយម៉ាត់ហ្នឹងខ្ញុំនិយាយពាក្យហ្នឹងនៅពេលដែលខ្ញុំចេញខ្ញុំសួរគេហើយសួរគេទៀតខ្ញុំសួរ team ដែរតើខ្ញុំសួរក្រុមការងារដែរតើខ្ញុំថាពាក្យហ្នឹងដាក់បានអត់យើងអត់មានប៉ះពាល់អីទៅដល់កូនក្មេងទេណូយ៉ាបាននិយាយទៅដល់កូនក្មេងទេខ្ញុំ respect មកខ្ញុំ respect រឿងនារីខ្ញុំ respect រឿងកូនក្មេងមែនតើខ្ញុំអត់មាន involve អត់មានទាញអ្នកណាចូលនៅក្នុងរឿងហ្នឹងទាំងអស់រឿងបុគ្គលដោះស្រាយបុគ្គលអានេះគឺជាអ្វីមួយដែលខ្ញុំសរសេរព្រោះថាខ្ញុំមានមនសិការខ្ញុំមិនសរសេរទាំងខ្លួនឯងខឹងដាច់ក្បាលដាច់កតុយអត់មនសិការថានេះថានោះទេ No ខ្ញុំ check lyric ខ្ញុំ double check triple check ខ្ញុំ check like everything ជាមួយនឹងក្រុមការងារដែរ and then it's a perfect song for me you know like it's a perfect song ដែលខ្ញុំបានសរសេរទាំងសំឡេងទាំង everything ដោយសារតែនេះគឺជាការយកកំហឹងមកសរសេរដែរអញ្ចឹងខ្ញុំហ៊ាននិយាយថានេះក៏ជាការយកកំហឹងមកសរសេរដែរដោយសារតែយើងចាប់បានចោលយើងទប់អត់ជាប់ដែរ come on yeah ហើយអានេះជាអ្វីដែលខ្ញុំចង់និយាយហើយខ្ញុំក៏អត់ចង់បន្តកំហឹងនឹងទៅដល់ណាទៅដល់ណីទៀតដែរព្រោះដោយសារតែកំហឹងនេះ it make a good song too សម្រាប់ខ្ញុំកំហឹងមួយនេះវាទៅជាបទល្អមួយជាបទ clear ឃ្លោងមួយដែលថាលយមែនតើហើយអ្វីដែលខ្ញុំចង់បន្ថែមជារង្វង់កញ្ចក់ហ្នឹងគឺ yes please ស្រឡាញ់គ្នាគុំស្រឡាញ់ idol ខាងណាផ្អៀងខាងណីហើយយើងទៅប៉ះពាល់គ្នាមើលមុខគ្នាលេងចំ no យើងក៏មានទស្សនៈបែបហ្នឹងអ្វីដែលសំខាន់គឺទុកពេលឲ្យពួកខ្ញុំដោះស្រាយ
อันนี้คือเชียร์ไว้ในยมช่องใหญ่ผัวเรื่องนี้คือไหลเอาไว้ได้จับปลาบ่สันจะจับปลาปียมด้วยยมมาเลยยมเมาจังบ่จับปลาปียมจีเนี่ยดอกสไลด์หือนั่นยมมาตกจำอยู่เว้ยยมมาจำเรื่องไอ้ต่างๆโดยซาแต่ยมถือมูออนถือ international stage ยมถือมีนการเงียชราเมนเทน project ข้างแถว collaboration ยมสมอัดใหญ่ดีเทลมันแต่ยมมีนเรื่องชราเมนเทนสำหรับเติมหมกเตียดสำหรับยมเทยสกขมายยมถือนอมโจเลยไงคละมันแม่นอมโจแต่มันนึกยมถือนอมโจเลยแบบเซ็งyou know เซ็งมีนเรื่องชราเมนเทนแต่ยมหนึ่งจังสปรายต่างออกนี้หาชิมูลให้ได้ยมมันใหญ่พอยมจังเทยบานชราจริงใหญ่ในท่านี้คือยังปะได้นะยังปะโยเปมาเธอโจทูให้แบบที่บ้านมาต่อตัวเป็นเตี้ยยมเธอมีนซีซั่น2ยมเธอเฟอร์เพลง make master ไปไทม์เดียดการเงินชราเมนเทน good expected to hear more แต่มัน expected excited อดเซอร์ expected แต่ expect ไปเฉยๆเกาะจัดอด expect โดยโจทูนั่งยมอด expect ท่าบ้านดับโจทูด้วยยมโดยเคลียร์ยมก็ยมอดคิดท่าครัวในยมเจนโจปีของนั่งยมตกเวลังใบชนะไหมยมอดเบียนเอาเวียใบทะเลโอ้ยมจ้องแอดประทายมันติดยมจ้องแอดด่ามาที่สมด่าอาจารย์ตายซอไหนยมสมเชียร์มวยเชียร์ตายนะบางตายมันนี่เมื่อหายตักเรื่องตายมาลีเม็ดอินแคมโบเดียจอดได้นั่งตายนี่ใบกระจอบบนดาวสว่าง Oh my god ไฟปีกายตายมันกระจอบ Let's go ผ่านมองเดียวมาแล้วyeah โอ้มันยมจ้องแอดติดบ่โอเคเอาไว้เดี๋ยวยมจ้องแอดประทายมันคือยมจ้องเอาต่างออกเนี่ยมือมันยมขนมรูปเพียบมวยเตียดได้คือโดยซาแต่ពេលនេះខ្ញុំត្រូវបានផ្លាស់ប្ដូរខ្លួនឯងមកតង់ទៀតហើយដោយសារតែខ្ញុំបាន betray ខ្ញុំបានការចាក់ពីក្រោយខ្នងម្ដងទៀតនេះជាលើកទីច្រើនហើយមិនមែនជាលើកទី1ទី2ទី3ទេគឺខ្ញុំត្រូវរៀបចំខ្លួនឯងម្ដងទៀតក្នុងការទុកចិត្តមនុស្សអានេះគឺជាបញ្ហាធំរបស់ខ្ញុំហ្មងដែលខ្ញុំត្រូវដោះស្រាយបន្ទាប់គឺជាការសម្រេចចិត្តដែលធ្វើឲ្យខ្ញុំពិបាកមួយដោយសារតែខ្ញុំត្រូវមើលមនុស្សនៅក្នុងកៅភ្នែកផ្សេងម្ដងទៀតហើយខ្ញុំត្រូវរាប់អានគេម្ដងទៀតនេះគឺជាអ្វីដែលធ្វើឲ្យខ្ញុំឈឺចាប់មួយដែរហើយការឈឺចាប់ហ្នឹងខ្ញុំនឹង convert វាទៅជាចម្រៀងខ្ញុំមិនឲ្យវាប៉ះពាល់ទាំងកិច្ចទៅលើណាគេទេប៉ុន្តែការឈឺចាប់នេះវានៅតែរស់នៅក្នុងខ្ញុំអញ្ចឹងសម្រាប់ season មួយនេះសម្រាប់មួយរយៈកាលមួយនេះវាធ្វើឲ្យខ្ញុំពិបាកដែរដោយសារតែខ្ញុំត្រូវរៀបចំអញ្ចឹងគ្រប់បែបយ៉ាងគឺថ្មីសម្រាប់ខ្ញុំទៀតហើយchapter ថ្មីខ្ញុំត្រូវបើកទំព័រថ្មីមួយទៀតហើយអ្វីដែលខ្ញុំចង់ប្រាប់បញ្ជាក់មួយទៀតគឺរឿងនៅក្នុងផ្ទះខ្ញុំគឺពួកខ្ញុំធ្វើបាន safe ល្អណាស់បាទគឺតាំងពីដើមមកអត់ដែលមានការ betray ពីក្រោយផ្សេងឲ្យដូចជាឥឡូវទេដោយសារតែខ្ញុំអាចគិតថាដោយសារតែបត់នឹងលយពេកបាទដោយសារតែបត់នឹងលយពេកបានចេញទៅជាបាយធ្លាយមានអ្នកខ្លះយកបត់នឹងយក lyric វាយកទៅធ្វើជាបត់វាដូរ beat ដូរអីវាដាក់ទៅជា lyric ធ្វើជាបត់វាហើយបាទឃើញតើហើយវាចេញទៅជា public ទៀត Oh my god come on 3អាទិត្យមុនណាបង Yeah man បាទដល់ពេលអញ្ចឹងរឿងហ្នឹងវាបាយធ្លាយប្រហែលខែបើខ្ញុំទៅមិនដឹងរឿងហ្នឹងហើយហេតុអីបានជា team មិនប្រាប់ខ្ញុំ team គាត់ដឹងហើយប៉ុន្តែខ្ញុំកំពុងតែ level ជាមួយនឹងការងារ album របស់ខ្ញុំគាត់អត់ប្រាប់ពីខ្ញុំពីបញ្ហាហ្នឹងដោយសារគាត់គិតថាមនុស្សខ្ញុំទប់អត់ជាប់ជាមួយនឹងរឿងចឹងខូចអារម្មណ៍យើងបាទខូចអារម្មណ៍ខ្ញុំគាត់ឲ្យខ្ញុំដោះស្រាយរឿងបត់បងគាត់ឲ្យខ្ញុំដោះស្រាយ everything ហើយទាំងអស់គាត់មកប្រាប់ខ្ញុំអំឡៃអូចឹងខ្ញុំទៅជាមនុស្សចុងក្រោយដែលដឹងរឿងហ្នឹងបាទខ្ញុំទៅជាមនុស្សចុងក្រោយដែលដឹងរឿងហ្នឹងមែនand គេថា yeah ហើយខ្ញុំឡៃចឹងពេលហ្នឹងបានចេញចូលធូ I'm so peace man I'm so peace bro ខ្ញុំខឹងមែនតែមកបធូរតិចចុះបាទมันមើលមកជ្រុងទៀតថាគាត់ធ្វើអញ្ចឹងគឺល្អសម្រាប់យើងដែរពេលដែលយើង focus លើការងារដែលយើងកំពុងធ្វើហ្នឹងវាបានគុណភាពល្អឬក៏យើងអាច handling with better បើសិនជាយើងដឹងមុនគាត់អនុញ្ញាតឲ្យយើងនឹងប្រមូលអារម្មណ៍ផ្ដោតខ្លាំងមែនទែនទៅលើការងារដែលយើងធ្វើហ្នឹងបងគាត់ថាការសម្រេចចិត្តនេះដូចបើសិនជាបងជាមនុស្សចាស់បងនឹងថាកូនបងឬក៏ប្អូនបងដែលគាត់អាចធ្វើឲ្យគាត់បាត់បង focus ការងារបងគាត់ថាយ៉ាសុខចិត្តខុសសិន
ដើម្បីមិនឲ្យគាត់ដឹងឲ្យគាត់ធ្វើការងារចប់ឬប្រឡងឲ្យចប់ហើយចាំប្រាប់គ្នាពួកអីវាថា damage control ហ្នឹងវាអាចនៅក្នុងកម្រិតមួយដែលធ្វើយើងគ្រប់គ្រងវាបានអញ្ចឹងណាបាទតែដំបូងខ្ញុំសុំកាត់ទេបងដំបូងខ្ញុំចង់ខឹងធីមដែរប៉ុន្តែខ្ញុំគិតមកវិញដោយសារតែនេះគឺជារឿងមួយដែលវាអាម៉ាស់វាខ្មាស់គេសម្រាប់ខ្ញុំមួយចម្រៀងគឺមានន័យសម្រាប់ខ្ញុំខ្លាំងមែនទែនហើយនៅពេលដែលបែកអាសមិទ្ធផលចូលគឺជាបទមួយដែលធ្វើឲ្យខ្ញុំមានថ្ងៃនេះខ្ញុំអាចនិយាយចឹងបានហើយវាបែក version 2ខ្ញុំទប់មិនជាប់ខ្ញុំទប់អត់ជាប់ខ្ញុំខឹងដែរខ្ញុំ real ខ្ញុំព្យាយាមខ្ញុំ real ព្រោះថាខ្ញុំមិនអាច fake សម្រាប់ណាគេបានទាំងអស់ទាំងទឹកមុខទាំងពាក្យសម្ដីបើសិនជាខ្ញុំអត់ពេញចិត្តខ្ញុំប្រាប់ថាអត់ពេញចិត្តខ្ញុំចូលចិត្តខ្ញុំប្រាប់ថាខ្ញុំចូលចិត្តគ្រាន់តែថាទឹកមុខខ្ញុំវា still the same វាទឹកមុខខ្ញុំ still the same ខ្ញុំអត់ចេះ fake ខ្ញុំអត់ចេះតែស្នាមញញឹមខ្លាញ់តែអាហ្នឹងយើងខឹងត្រូវព្រោះអីខ្ញុំអ្នកតាមដានក៏ឃើញថាអូអត់ដែរឃើញវ៉ាន់ដាណាខឹងដល់ថ្នាក់ហ្នឹងហើយដល់ពេលវ៉ាន់ដាគាត់និយាយចឹងមកបានដឹងថាអូដោយសារតែធីមគឺពេលហ្នឹងគាត់អត់ចង់រំខានអារម្មណ៍ចឹងទៅបានគាត់ hold information ហ្នឹងមួយទុកហើយវាគឺជានិយាយទៅ plot hole មួយដែរដែលយើងអ្នកតាមដានយើងឃើញពាក្យ catch me if you ខឹងហ្នឹងប្រើយូរហើយតែវ៉ាន់ដាទំតែតម្លាក់ហើយថ្មីហ្នឹងហើយមានអារម្មណ៍ខឹងដូចថ្មីអញ្ចឹងអ្នកមើលក៏គាត់ឆ្ងល់ដែរថាហេតុអីបានទប់តែខឹងវាមិនអីចឹងបាទខ្ញុំចង់បញ្ជាក់មួយទៀតបត់តាមមែនតែនហ្មងបើសិនជាបត់ខ្ញុំបែកធ្លេងបត់ហ្នឹងខ្ញុំបោះចោលហ្មងអត់ដឹងថាត្រូវ handle ស្ថានភាពហ្នឹងមិនព្រោះថាទោះបីជាយើង perform ក៏យើងអត់សប្បាយចិត្តដោយសារតែបត់ហ្នឹងត្រូវបានបែកធ្លាយដោយអ្នកផ្សេងយកទៅណាទៅណីចេះអញ្ចឹងខ្ញុំអត់ពេញចិត្តមួយចំណុចហ្នឹងអាហ្នឹងគឺអាហ្នឹងវារស់នៅជាមួយខ្ញុំតាំងដើមមកហើយខ្ញុំក៏ជួបរឿងចូល2នេះម្ដងទៀតប៉ុន្តែក្នុងករណីចូល2នេះវាផ្សេងពីមុនដោយសារតែចូល2ខ្ញុំធ្វើអត់តាន់ហើយភ្លេងខ្ញុំធ្វើអត់តាន់ហើយសលេងខ្ញុំថតគ្រាន់តែថាខ្ញុំថតលេងបន្តិច microphone ថតអត់មានឡៃ professional អីផងខ្ញុំថតនៅក្នុងបន្ទប់ធម្មតាហើយអត់មានបានរៀបចំអីសលេងកង់ពីខាងក្រៅចូលមកផងអីផងអញ្ចឹងបានថាខ្ញុំអត់ពេញចិត្តជាមួយនឹងការងារខ្ញុំវាអត់ clean បើសិនជា clean ហើយទៅដាក់បត់នឹងសេនបែកចែកចាយអូខេខ្ញុំទទួលតាមយថាកម្មរបស់ខ្ញុំថាខ្ញុំសយបត់នឹងបែកអូខេខាត់ចោលលេងមានចូល2លេងមានចូល3លេងមានអីទាំងអស់អាហ្នឹងគឺជាខ្ញុំហ្មងអ្វីដែលខ្ញុំធ្វើប៉ុន្តែសម្រាប់ករណីចូល2ខ្ញុំអត់ឲ្យវាទៅណាឆ្ងាយដោយសារតែចូល2គឺជា favorite song របស់ខ្ញុំហើយក៏ដូចជាការងារដែលខ្ញុំធ្វើអត់ទាន់ហើយអញ្ចឹងការងារដែលខ្ញុំធ្វើអត់ទាន់ហើយបែកចេញទៅខាងក្រៅគឺជាអ្វីមួយដែលខ្ញុំអត់ពេញចិត្តខ្លាំងមែនទែនហើយខ្ញុំក៏បាន move on នៅថ្ងៃនេះដែរដោយសារតែយើងបានបញ្ចេញកំហឹងនឹងទៅលើបទនឹងអស់ហើយអញ្ចឹងវាអត់មានកំហឹងអីទៀតដែលធ្វើឲ្យប៉ះពាល់ផ្លូវអារម្មណ៍ខ្ញុំទៀតទេដោយសារតែខ្ញុំត្រូវ move on ដោយខ្ញុំប្រាប់ថាខ្ញុំមាន project ច្រើនអញ្ចឹងសរុបសេចក្តីមកសម្រាប់ថ្ងៃនេះខ្ញុំចង់អរគុណទៅកាន់បងទៅអរគុណទៅកាន់ Raven Blaze ទាំងអស់គ្នាមែនទែនសម្រាប់ការចូលរួមស្ដាប់បញ្ហារបស់ខ្ញុំក៏ដូចជាចែករំលែកបញ្ហារៀងខ្លួនអញ្ចឹងសរុបមកថ្ងៃនេះគឺអ្នកអាចស្អប់ខ្ញុំបានបើសិនជាពិភពលោកនេះលែងទទួលស្គាល់ការពិតពីរដងណាពីរដងហើយនិយាយពីរដងហើយអូខេអ្នកទាំងអស់គ្នាខ្ញុំគិតថាវគ្គនេះយើងមានរឿងរ៉ាវជាច្រើនតែដូចអញ្ចឹងសាច់រឿងធំបំផុតហ្នឹងគឺសិល្បៈគឺជាមធ្យោបាយមួយនៅក្នុងការបង្ហាញឲ្យគេស្គាល់ថាយើងមានអារម្មណ៍បែបណាក៏ដូចជាតសញ្ញាណក៏ដូចជាទេពកោសល្យរបស់មនុស្សម្នាក់ៗគឺមានខុសៗគ្នាហើយក៏ដូចជាដូចវ៉ាន់ដាដែរគាត់បានរៀនពីខ្លួនឯងច្រើនជាមួយនឹងការដែលការតាំងទប់ទាំងបញ្ចេញហើយក៏ទាំងទទួលស្គាល់ថាវាប៉ុណ្្នឹងឯងហើយដូចពីវនីអញ្ចឹងថាជា fan ខាងណាក៏ដោយបងមិនដែលប្រើពាក្យ fan ជាមួយនេះ fan ហ្នឹងប្រិមិត្តខាងណាក៏ដោយអ្នកស្ដាប់ខាងណាក៏ដោយដូចនិយាយអញ្ចឹងថា if you are a real fan you know what to do yeah just you know ស្រឡាញ់គ្នាទៅព្រោះអីវិស័យនេះ KSK យ៉ាហើយយើងកុំឲ្យវែងឆ្ងាយទៀតเนาะហើយប៉ុណ្្នឹងហើយ Raven មានអី wrap up ព្រោះយើងសល់ប្រហែលជា 5-10 នាទីទៀតបងចង់ឲ្យនិយាយយូរព្រោះតែនិយាយយូរវាទៅយូរទៀតហ្នឹងហើយបងនិយាយទៅគ្រាន់តែចង់ឲ្យអ្នកស្ដាប់បាទប្រិមិត្តស្ដាប់របស់យើងស្វែងយល់ពីសង្គម hip hop ឲ្យបានច្រើនជាងហ្នឹងព្រោះអីមានការយល់ច្រឡំច្រើនហើយថ្ងៃនេះក៏គោលបំណងគឺចង់បង្ហាញឲ្យអ្នកនរគ្នាឲ្យរឹតតែយល់ច្បាស់
ពីការងារ behind the scene តម្រាំតែចេញបត់មួយហើយ artist មួយគឺគាត់ឆ្លងកាត់អីខ្លះជាពិសេស artist ជា level ដល់ Wanda គឺគាត់បានឆ្លងកាត់អីខ្លះហើយហេតុអីបានគាត់ខឹងហេតុអីបានគាត់តម្លាក់នឹងមកអញ្ចឹងគឺគាត់បានសម្រាយមកច្រើនហើយអញ្ចឹងបើសម្រាប់ខ្ញុំហេតុអីបានខ្ញុំអត់គឺជ្រោក៏ជ្រាលមួយគេទៅខឹងទៅអីដល់ថ្នាក់ជេរទាស់គ្នាអីដោយសារអីគឺខ្ញុំអាចនិយាយថាខ្ញុំយល់ពីសង្គម hip hop ដែលខ្ញុំស្ដាប់ hip hop ច្រើនអញ្ចឹងរឿងហ្នឹងវាមិនមែនជារឿងទី1ទេប៉ុន្តែគេមានសិល្បៈនៅក្នុងខ្លួនអ្វីដែលគេធ្វើមកគឺនៅក្នុងហ្នឹងទាំងអស់គឺអត់តាក់ទងដល់ជីវិតផ្ទាល់ខ្លួនអត់អីទេបាទអញ្ចឹងខ្ញុំក៏ខ្លួនឯងក៏ព្យាយាមធ្វើជា content ឬមួយក៏អីដើម្បីព្យាយាមនិយាយឲ្យច្រើនឲ្យអ្នកទាំងអស់គ្នាយល់ពីសង្គម hip hop បាទហ្នឹងហើយអញ្ចឹងបើខ្ញុំជឿថាអ្នកទាំងអស់គ្នាយល់ពីសង្គម hip hop ច្រើនជាងហ្នឹងខ្ញុំគិតថាអ្នកទាំងអស់គ្នានឹងផ្លាស់ប្ដូរផ្នត់គំនិតដែលយើងគិតរាល់ថ្ងៃដែលថាត្រូវឆ្លោះគ្នាអញ្ចឹងបាទ so yeah KSK KSK អាយខំមុខ serious ទៅចេញ case Oh my god ហ្នឹងហើយអញ្ចឹងវណ្ដាអត់មានពីអីអរគុណដល់អ្នកគ្រប់គ្រងអ្នកដែលគាត់ស្ដាប់អីឲ្យពួកគាត់បាទនិយាយថាបងឯងនិយាយច្រើនហើយនិយាយច្រើនហើយព្រោះថា stage present you know បើសម្រាប់បង artist ដែលនៅលើ stage I respect they have to do all these things ប៉ុន្តែឥឡូវនៅទីនេះ like as it like បើសិនជាបងឯងជួប Raven អញ្ចឹងជាអ្នកស្ដាប់ឬក៏អ្នកណាម្នាក់ក៏ដោយបងឯងអរគុណគាត់របៀបមិនឲ្យគាត់ទទួលហៅថា really feeling ពីបងឯងអារម្មណ៍ពិតមានពីអីផ្ដាំញ៉ាំគាត់ម៉ាត់ពីទៅកុំឲ្យយូរអូខេ 5នាទីអីបានអូខេបងជាដំបូងចង់អរគុណបងហើយ Raymond Place ម្ដងទៀតអរគុណទៅកាន់ប្រិយមិត្តរៀនថតទាំងអស់គ្នាអូ wow tagline បងអាចកាត់ពាក្យហ្នឹងយកធ្វើ intro បាទយោបាទខ្ញុំចង់អរគុណទៅកាន់ប្រិយមិត្តទាំងអស់គ្នាសម្រាប់ការចូលរួមស្ដាប់podcast នៃវាគ្មិនទាំង3របស់យើងគឺថ្ងៃនេះខ្ញុំបាទមានកិត្តិយសខ្លាំងមែនទែនដែលបានចូលរួមហើយសង្ឃឹមថាប្រិយមិត្តបងប្អូនពុកម៉ែទាំងអស់នឹងស្រឡាញ់គ្រប់គ្រងពួកយើងដែលជា content creator ក៏ដូចជា idol ក៏ដូចជាអ្នកផលិតចម្រៀងឲ្យទាំងអស់គ្នាសង្ឃឹមថាទាំងអស់គ្នាស្ដាប់ទាំងការពិចារណាបងកំសោចខ្ញុំនិយាយតស្ដាប់ទាំងការពិចារណាស្ដាប់ទាំងប្រើវិចារណញ្ញាណហើយអ្វីដែលសំខាន់សម្រាប់ podcast ថ្ងៃនេះគឺយើង KSK យើងខ្មែរស្រឡាញ់ខ្មែរអញ្ចឹងអ្វីដែលជាសារចុងក្រោយសម្រាប់ខ្ញុំអត់សូវមានច្រើនទេគឺខ្ញុំចង់ឲ្យទាំងអស់គ្នារួបរวมគ្នាស្រឡាញ់គ្នាឡើងវិញ Thank you បាទ Nice Thank you អរគុណច្រើនជាមួយនឹងការsum up តន់ចប់ទេដៃ audience ថ្ងៃនេះយើងមាន audience ផ្សេង audience live ផ្ទាល់បាទបងអត់ទេមកជួយរៀបចំព្រោះ Thank you បាទអញ្ចឹងអរគុណច្រើនអ្នកទាំងអស់គ្នាកុំភ្លេចចែករំលែកក៏ដូចជាធ្វើទៅតាមចិត្តព្រោះខ្ញុំមិនដែលសុំឲ្យគេ share ទេចែករំលែកហ្នឹងគឺចែករំលែកក្តីស្រឡាញ់បាទចែករំលែកផ្នែកគំនិតល្អៗទៅបងប្អូនយើងអ្នកស្ដាប់ក៏ដោយអ្នកណាក៏ដោយហើយបើសិនជាស្រឡាញ់ពួកជ្រួញកុំភ្លេចណាស្រឡាញ់ពួកគាត់ស្រឡាញ់អ្នកណាដូចគ្នាស្រឡាញ់ណាស្រឡាញ់ទៅសិតយើងហើយក៏សូមខន្តីផងដែរបើសិនជាក៏សូមខន្តីពេលទោសផងដែរបើសិនជាមានកំហុសខុសឆ្គងឬក៏ប៉ះពាល់នរណាម្នាក់ដោយចេតនាព្រោះនៅក្នុងការនិយាយនេះគឺអត់មានសិទ្ធវាថាមានសិទ្ធមានបំណងទៅឲ្យប៉ះពាល់អ្នកនេះអ្នកនោះទេគឺជាការបញ្ចេញអារម្មណ៍បាទអញ្ចឹងឲ្យវាត្រូវនៅជាការបញ្ចេញអារម្មណ៍ទៅហើយខ្ញុំអង្គុយកៅអីកដាលឲ្យឃើញហ្នឹងអង្គុយកដាលគេហ្មងអូខេបាទអរគុណច្រើនអញ្ចឹងជួបគ្នានៅ Hip Hop Edition អូខេអរគុណច្រើនបាទជំរាបលាបាទ